តោះសូមជម្រាបសួរបងប្អូនយើងទាំងអស់ជាទីគោរពដោយសារការយឺតយ៉ាវថ្ងៃនេះខ្ញុំរវល់ពេកនេះជម្រាបបងប្អូនតាមត្រង់រវល់ពេកខ្ញុំមានគេហៅថានៅប្រទេសអូស្ត្រាលីយើងនេះក្នុងប្រមាណសប្តាហ៍នេះគេហៅមានន័យថា volunteer week គឺយើងត្រូវអរគុណអ្នកដែលមានចិត្តសប្បុរសធម៌ដែលមានចិត្តចង់ជួយសង្គមណាដែលជួយដល់អត់គិតប្រកាសពេលវេលាគេហៅថា volunteer weeks ណានៅប្រទេសអូស្ត្រាលីនេះតែជាបឋមខ្ញុំសូមអានេះខ្ញុំសូមទោសដែលខ្ញុំបានចូលយឺតក្នុងថ្ងៃនេះតែឮឬច្បាស់មិនច្បាស់សូមបងប្អូនជួនអោយយោបល់ខ្ញុំបន្តិចខ្ញុំមិនបានច្បាស់ទេព្រោះខ្ញុំមិនទាន់បានបង្កើតថ្ងៃនេះរវល់ពេកតាមពិតត្រូវដាក់ laptop មួយមាន microphone ធំហ្នឹងប៉ុន្តែដោយសារតែរវល់ពេកជាប់និយាយរឿងបន្តិចទៅចោះថាពីព្រលឹមឡើងមក10ឡើងទៅអង្គការមួយគេហៅថា WASA គឺសមាគមគេហៅថា Vietnamese Australian Senior Citizen គេបានធ្វើបុណ្យមួយគេហៅថារំលឹកគុណម្ដាយ Mother's Day តាមពិតខ្ញុំរវល់ពេកខ្ញុំសុំទោសគេថាមិនអាចទៅបានទេតែដោយសារគេសុំអញ្ជើញទៅក៏ឆ្លៀតទៅបានមួយម៉ោងណាប្រហែលជាម៉ោង10កន្លះដល់10ហ្នឹងមកពី10រត់មកលឿនដល់មកពី10រត់ទៅលឿនដើម្បីទៅអង្គការមួយទៀតដែលសាលាក្រុងដែលនងយើងខ្ញុំនោះគឺចេញប្រកាសអ្វីៗជួយក្នុងការរៀបចំណាក្នុងការរៀបចំដើម្បីប្រមូលប្រជាជននៅក្នុងទីក្រុងខ្ញុំហ្នឹងដើម្បីជួយដូចថាមានបញ្ហាអ្វីគឺតែងតែទៅជួយណាខ្វះខាតក្តីគ្រោះថ្នាក់ក្តីបញ្ហាក្តីគ្រប់យ៉ាងខាង volunteer អានេះគេមានអង្គការគេមួយបងប្អូនបើសុំឆ្លើយបន្តិចតើឮច្បាស់មិនច្បាស់ខ្ញុំចង់ឆែកសម្លេងដល់ខ្ញុំឆែកមិនការទៀតបើខ្ញុំមិនឆែកចាំបងប្អូនជម្រាបខ្ញុំថាឮច្បាស់មិនច្បាស់បានខ្ញុំសុំពាក្យមិនម៉ាត់ទេតែស្រួលទេឥឡូវនេះខ្ញុំធ្វើតែកន្លះម៉ោងហើយបងប្អូននឹងអាចមើលពេលណាក៏បានពុះពេលខ្លីតែកន្លះម៉ោងបងប្អូនចង់មើលថ្ងៃណាក៏បានពេលណាក៏បានដែរមិនបាច់ចាំដល់ទៅមកមើលខ្ញុំពេលវេលានេះខ្ញុំនិយាយនេះគឺសម្រាប់តែទូទៅចាំមកក្រោយអាទិត្យក្រោយនៅក្នុង YouTube គេដាក់រាល់ថ្ងៃមកគេកាត់ខ្លីខ្លីគេដាក់អីនិយាយថាគេហៅថា Success Reveal គេដាក់ហ្នឹងគេថាខ្ញុំអត់មានទីលុយអីគេទេគេដាក់កន្លះតែដើម្បីស្មៃយើងមើលតអស់គ្នាជាមួយពិភពលោកហ្នឹងខ្ញុំបកជារឿងនេះម្ល៉េះគេហើយបន្តខ្ញុំក៏ត្រូវទៅអង្គការមួយទៀតគឺសម្រាប់សាលាក្រុងគឺថាឧបត្ថម្ភមួយទៀតយុបមិញក៏ចឹងដែរក៏យុបជ្រៅដែរគឺថាក្នុងករណីមួយហាងលីជួយប្រាប់ខ្ញុំតែលឺសំឡេងច្បាស់ឬមិនច្បាស់ខ្ញុំចង់ដឹងតែប៉ុណ្្នឹងឯងទី2ទៀតយុបមិញនេះគឺថាយុបជ្រៅដែលសារជាមានអង្គការ2គេហៅថា SES អានេះគឺសម្រាប់អង្គការនឹងគឺសម្រាប់គឺថាភិកច្រើនមួយចំនួនធំគឺអ្នកដែលទៅជួយគេដែលអត់គិតលុយកាក់ពេលវេលាទេជាពិសេសយើងជាគេហៅថាអ្នកស្ម័គ្រចិត្តអ្នកស្ម័គ្រចិត្តដូចខ្ញុំពាក់ផ្លាកនេះតាមពិតគឺការ volunteer week 2024រាល់ឆ្នាំខ្ញុំទៅចូលរួមជានិច្ចគេជួនផ្លាកនឹងឲ្យខ្ញុំពាក់ខ្ញុំទៅពាក់នេះជា OM របស់ខ្ញុំដែលស្ដេចអង់គ្លេសជួនខ្ញុំដែលថាខ្ញុំជួយប្រទេសអូស្ត្រាលី44ឆ្នាំហើយដែលអត់មានគិតពេលវេលាគិតកម្រៃអីបងប្អូនអានេះគេហៅ volunteer week ជួយយើងអានេះហ่ะមួយឆ្នាំម្ដងទី2024ជាងមានន័យថាយុបមិញហ្នឹងគឺថាខាង SES ហ្នឹងក៏មានន័យថាអង្គការមួយដែលថាខ្យល់ព្យុះដើមឈើបាក់ក
ក្បឿងរលុបលបូតចេញពីដំបូលយើងស្អីស្អីចឹងទឹកលិចនេះលិចនោះជន់លិចតែលិចអីហ្នឹងគឺអង្គការទៅជួយជួយអេសអេហ្នឹងក៏អង្គការនោះភាកច្រើនមួយចំនួនធំគឺសិតតែអ្នកស្ម័គ្រចិត្តតែម្ដងមុននេះសានាអោខ្ញុំដឹងថាតើលឺសំឡេងឬលឺមិនលឺខ្ញុំចង់ដឹងតែប៉ុណ្្នឹងឯងសូមជម្រាបខ្ញុំបន្តិចណាលឺឬមិនលឺយប់ហ្នឹងគឺតើហ្នឹងទីមួយអង្គការមួយទេអង្គការមួយគេ CFA CFA គឺអង្គការមួយដែលគេពន្លត់ភ្លើងដូចថាយើងភ្លើងឆេះទេអ្វីអ្វីឬក៏ឡានបុកគ្នាទៅស្រាប់តែមនុស្សជាប់ក្នុងឡានណាឬដកមិនចេញអីគេទៅកាត់ឡានកាត់អីនោះពួកអង្គការហ្នឹងមួយទៀតអានោះគេអបអកររត់តែមានអ្នកស្ម័គ្រចិត្តទៀតម្ល៉េះយប់មិញនេះគឺថាសាលាក្រុងគេរៀបចំមួយតែខ្ញុំត្រូវតែទៅគឺថាអភិបាលក្រុងនិងអភិបាលក្រុងរមត្រូវតែទៅតែទៅទៅនឹងគេទៅចូលឲ្យរួមនឹងទីប្រឹក្សាម្នាក់ដែរគឺភាកច្រើនគេថាសតតអ្នកមានចាក់ស្ម័គ្រចិត្តយើងជួយមហូបហាគេទៅអភិបាលក្រុងឡើងនិយាយបន្តិចអរគុណគេទៅហើយយើងជួយប្រាក់តែអរគុណគ្រប់គ្នាណាណាម្នាក់ទៅម្នាក់ទៅលេងសើចសប្បាយទៅគឺក្នុងន័យថាអរគុណគេជាអតិបរមាក្នុងការជួយសង្គមនៅប្រទេសនេះដោយអត់គិតថ្លៃយើងប្រទេសយើងប្រហែលជាមានដូចគ្នាដែរខ្ញុំមិនដឹងណាប៉ុន្តែខ្ញុំចង់ជម្រាបថាជាការល្អណាស់ដែលខ្ញុំជួយនេះដូចថ្ងៃនេះទាំងពីរកន្លែងហើយខ្ញុំរត់ទៅប្រជុំមួយទៀតហើយបានចេញមួយទៀតទៅបានទៅប្រជុំមួយទៀតអានេះគឺការអង្គការស្ទាប់ប្រជុំទាំងពីរហ្នឹងគឺមានន័យថាជាមួយមន្ទីរពេទ្យ Monash ចា Monash ហ្នឹងគឺមន្ទីរពេទ្យដែលមើលការខុសត្រូវទាំងអស់ពេទ្យទាំង8ហ្នឹងដើម្បីរៀបចំបន្តមួយទៀតនៅខែ8ទៅវិញប៉ុន្តែខែ7ដល់ដកទៅខែ8វិញតែសារមានការធុរៈជ្រៀងរៀងខ្លួនម្ល៉េះអង្គការមួយជាខាងទាហានចាស់គេហេតុតែមានន័យថាទាហានចាស់នឹងមានន័យថាស្រុកនេះគឺថាមានគេ RSL នឹងគេថាអង្គការមួយដែលជួយទំនុកបំរុងជួយមើលការកុសត្រូវទាហានចាស់ដែលគាត់រត្រែតហើយហើយនឹងគាត់ក្នុងកម្មកម្មការនឹងដែរហើយគាត់មានក្លាប់ណាសម្រាប់ឲ្យបងប្អូនដល់ទៅក៏បានដែរយើងជាសមាជិកក៏បានហើយយើងបានទៅទិញអីម្ហូបហាថោកថោកហើយឆ្ងាញ់ហើយសប្បាយមានភ្លេងមានអីលេងយប់យប់ទៀតអង្គការនឹងជួយជូនខ្ញុំគឺថាដោយសារតែខ្ញុំទំនុកបំរុងជាហៅអង្គការអខាក្រមក្រុមបាល់ទាត់ជាហ្វូតប៊ូលនិងណេតប៊ូលណាខ្ញុំទៅជួយគេដោយ sponsor ជា major sponsor ហើយខ្ញុំជួយរៀបចំអាហ្នឹងមិនមែនតំបន់ខ្ញុំទេតែខ្ញុំទៅជួយលហើយតែតែទៅជួបគ្នាញឹកញាប់គេតែជួយឃើញថាខ្ញុំធ្វើបន់ច្រើនធ្វើបន់អីហ្នឹងសត្វតែគេសួរមកថាតែណាអីដូចឃើញធ្វើបន់ជួយមន្ទីរពេទ្យមកណាច្រើនគេពិសេសកុមារហ្នឹងហើយហ្នឹងគ្រាន់តែប្រមាណវិនាទីទេប្រធាននឹងគណៈកម្មការគាត់នឹង3-4នាក់អង្គុយតុមួយគេគាត់ថានឹងធ្វើជូនប្រែម្ដងតែដល់ថ្ងៃអាទិត្យត្រូវការប្រជុំគ្នាម្ដងទៀតជាទូជាសម្រាប់ជាផ្លូវការនឹងក៏គេសម្រាប់ភ្លាមលោកស្រីជូលីវ៉ុនក៏គាត់អញ្ជើញមកភ្លាមយើងធ្វើការនេះយើងធ្វើបន់រកលុយជូនមន្ទីរពេទ្យកុមារមកណាស់ដែរតែនៅក្នុងវត្តពុទ្ធរង្សីគេហៅបន់ផ្កាប្រសាមគ្គីគាត់ក៏មកប្រាប់ដំណឹងអតទៅថតរូបមួយគាត់អីទៅខ្ញុំអ្នកចុងក្រោយគេញ៉ាំបាយជាមួយគាត់ពួកបាយចុងក្រោយគេរហូតមុននឹងទៅផ្ទះមិនទៅបន់ជុំអត់បាត់ទៅបន់មួយទៀតអីទៅគាត់ថារកនាយករដ្ឋមន្ត្រីកម្ពុជារដ្ឋមន្ត្រីកម្ពុជាចៅហ្វាយខេតកម្ពុជាខ្ញុំអត់បានទៅទេពួករវល់ចុងបន់ខ្ញុំមិនហ៊ានដើរចេញខ្លាចវត្តបាមិនស្អាតទៅវាមានបញ្ហាហើយសុខចិត្តឲ្យចៅហ្វាយក្រុងទៅខ្ញុំសុខចិត្តនៅវត្តដើម្បីមើលការកុសត្រូវចុងមកចាប់បានទឹកស្រីមកប្រាប់ដំណឹងល្អខ្ញុំម្ដងទៀតជាចុងក្រោយថាប្រកាសឲ្យកម្មការជួយប្រម
ចឹងមួយថ្ងៃនេះប្រជុំរឿងនឹងដល់វិញឆានបើយឺតទៀតម្ដងផ្ទះទៅមានបញ្ហាជួយមិត្តភក្តិយើងអ្វីផ្សេងផ្សេងទៀតនឹងក៏ទៅជែកជ្រុំមកបន្តិចទេបងប្អូនណាតែសូមឮសំឡេងឲ្យអត់សូមឮសិនបងប្អូនហេងលីកាជាមួយលីហួរកូនពៅសូមប្រាប់ខ្ញុំថាតើឮសំឡេងឬអត់បើអត់ទេខ្ញុំតម្លើងសំឡេងនៅក្នុងម៉ូបាល់ហ្វូននឹងនៅក្នុងនេះនៅក្នុងគេហៅថាលីមហ្វាមខ្ញុំបងប្អូនឥឡូវខ្ញុំចាប់ប៉ុណ្្នឹងទៅចាស់ជំរាបបងប្អូនអំពីកៈរដីអកិច្ចរបស់ខ្ញុំដែលរវល់ពេកថ្ងៃនេះឬប្រហែលថ្ងៃនេះយប់ជប់ជ្រៅហ្នឹងគឺដោយសារចឹងយប់នេះខ្ញុំចង់ជំរាបបងប្អូនបន្តិចឲ្យយល់អំពីអ្វីទៅដែលជាឆ្នាំដែលយើងទិញនៅតាមអនឡាញក្តីខ្ញុំជំរាបហើយម្ដងហើយពលិកនេះខ្ញុំជំរាបអំពីនៅ Farm C វិញដល់បងប្អូនក្តីដែលមកពីប្រទេសដូចម៉ាឡេវៀតណាមចិនក្តីសម្រាប់ដូចពួកម៉ាឡេមកច្រើនជាខ្មែរមកច្រើនណាជាពិសេសតាមទេសចរតាមទេសចរនេះគឺថាចូល Farm C ខ្ញុំបានមួយម៉ោងពីរម៉ោងនេះគឺថាមកទិញអ្វីវិញតែតែពួកខ្ញុំជួយយកចិត្តទុកដាក់ជួយយកបងហើយយប់នេះខ្ញុំតែនិយាយពេលណាដែលបងប្អូនយើងទីរបស់ណាច្រើនមុខដែលចង់យល់ខ្ញុំត្រូវជជែកមិនជូនយោបល់បងប្អូនបន្ថែមនៅស្រុកនេះយើងសំណាងមានកណ្ដាលជាគេហៅថាខាងស្គរសូខ្ញុំខាងហ្វាមស៊ីខ្ញុំគេហៅ Cell Care ខាងបងប្អូនទីក្រោយឃើញឈ្មោះហ្វាមស៊ីខ្ញុំហ្វាមស៊ីខ្ញុំគឺខ្ញុំចេញប៉ុន្តែជាភាសាអង់គ្លេសខ្ញុំអត់មានលទ្ធភាពបកភាសាខ្មែរព្រោះជំងឺរាប់ម៉ឺនចម្ពោះខ្ញុំមិនអាចបកប្រែបានខ្ញុំជម្រាបបងប្អូនជាភាសាខ្មែរតែបើបងប្អូនដែលចេះភាសាអង់គ្លេសចេះភាសាមិនពិបាកនេះជាភាសាសាមញ្ញច្រើនជាងឬក៏កូនចៅចេះភាសាអង់គ្លេសបងប្អូនអីក៏មកយកពីខ្ញុំទៅមានចិត្តជាផ្លូវការជាផ្លូវការតែម្ដងគេហៅថា complementary medicine យើងមិនមែននិយាយថាអូមកឆ្នាំបុរាណឆ្នាំធម្មជាតិអត់មានបញ្ហាវាមិនមែនអញ្ចឹងខ្ញុំជម្រាបបងប្អូនបន្តិចម្ដងបន្តិចម្ដងស៊ីសងកលតិស័កដូចបងប្អូនមានរោគច្រើនណាឬមិនរំលាយអាហារឬរោគក្រពះរោគអីហ្នឹងគឺខ្ញុំមានទាំងអស់ជាខ្លីភាសាយកនេះខ្ញុំយកតែប្រធានបទមួយខ្លីកលាស់មកហ្នឹងក៏ឲ្យបងប្អូនជាខ្លាំងត្រីជាអ្វីណាខ្លាញ់ត្រីគុណសម្បត្តិនិងគុណវិបត្តិរបស់ខ្លាញ់ត្រីយ៉ាងបែបខ្លះបន្ទាប់មកទៀតខ្ញុំដាក់ក្នុងហ្នឹងស្អីទៅជាក្លុយកូសាមីនដែលយើងប្រើប្រាស់ម្នាក់ម្នាក់គ្រប់យ៉ាងក្នុងពិភពលោកណាតែខ្ញុំជម្រាបបងប្អូនបន្តិចទៀតថាគួរទិញថ្នាំរបស់ណាដែលជារបស់មួយជា complementary គឺថ្នាំជំនួយជំនួយមានន័យថាយើងជំនួយខៀងខៀងឬសម្លេងអាចិច្ចដែរឲ្យដឹងនេះទៅព្រោះដាក់តែពាក្យមកថា yes or no បានបើ yes គឺថាសំឡេងច្បាស់បើមិន yes ទេគឺថាខ្ញុំនឹងតម្លើងសំឡេងឬក៏ដាក់ខ្សែព្រោះថ្ងៃនេះត្រូវកូនលីបន្តែជួយប៉ុន្តែរវល់ជា mentality counselor គាត់ត្រូវការចាំបាច់ជួយកូនភាសាគាត់នឹងក៏គាត់សុំផ្អាកខ្ញុំដើរទៅឡាននេះទៅយកឡាននេះពីសាលាក្រុងស្បតែគាត់បើកមកចៃដន្យជួបគ្នាកណ្ដាលផ្លូវគាត់ទប់ខ្ញុំឲ្យខ្ញុំចូលក្នុងកន្លែងខូតជួយទីកដាសឡាដើម្បីធ្វើឲ្យបានគូនភាសានឹងទៅប្រទេសអាល់បេនីហ្នឹងទៅយកឪពុកឲ្យលឿនមកនេះបែរជាមានភារៈហើយក៏ត្រូវជួយទៅជួយទៅអស់មួយម៉ោងទៅក៏យឺតទៀតទៅជីវមកកលៈទៅកលៈឥឡូវមកដល់ផ្ទះទៀតក៏មានបញ្ហាភារៈជួយខ្មែរយើងមិត្តភ័ក្ដិដល់សម្លាញ់ចិត្តនឹងមួយទៀតទៅក៏យូរកាន់តែយឺតទៀតទៅអញ្ចឹងបានយឺតយប់នេះយឺតប្រហែលចង់20នាទីហ្នឹងអញ្ចឹងខៀងមកលឺសម្លេងប្រាប់ផងណា yes or បិន
អរគុណច្រើនបិណ្ឌបុណ្យនិរន្តរ៍អរគុណគុណចប់អរគុណច្រើនដែលឲ្យថាខ្ញុំដឹងថាឮច្បាស់ឲ្យតែឮច្បាស់បានខ្ញុំចង់តែឮច្បាស់ឬមិនច្បាស់ទេលើស្រុកនេះបើយើងចេះភាសាអង់គ្លេសមានជួនហើយយ៉ាងខ្លីគេមិនអាចនិយាយទាំងអស់ឲ្យយើងឯងខ្លីខ្លីឯងយប់នេះខ្ញុំសង្ខេបឲ្យបងប្អូនយល់ឯងអ្វីទៅជាឆ្នាំដែលបងប្អូនមកយ៉ាងច្រើនមួយរយៈនេះជាពិសេសទេសចរបងប្អូនមកទីឆ្នាំខ្លៅត្រីទីក្រុមយើងច្រើនណាស់ឥឡូវយើងចាស់ផងខ្លះក្មេងខ្លះឈឺសន្លាក់ដៃសន្លាក់ជើងច្រើនណាស់ណាមានមូលហេតុច្រើនមកខ្ញុំយកតាមប្រធានបទយ៉ាងខ្លីអាទិត្យក្រោយបន្តទៅទៀតចង់រោគចង់ដឹងរោគអ្វីដែលប្រើជាការឆ្នាំបន្ថែមជំនួយពាក្យសុខនេះជំនួយ complementary គេប្រើពាក្យច្បាស់មកមកគេជំនួយគឺដើម្បីសុខភាពយើងជំនួយមិនមែនផលកុហកតាមអនឡាញថាជាឆ្នាំនឹងវានឹងល្អអីណាធម្មជាតិ organic អីណានោះអានោះគឺជាបញ្ហាមួយបំភ្លៃច្រើនណាស់អ្នកលក់ online ខ្ញុំនិយាយតែអាទិត្យមួយខ្ញុំនិយាយពីរឿង online Azisari សំភារខ្ញុំអមែន Azisari ច្រឡំ Cambodian Daily សំភារខ្ញុំពីរឿងនោះពោះមានបញ្ហាច្រើនចំពោះប្រជាជនពិភពលោកតែម្ដងខ្មែរយើងជាពិសេសច្រើនណាស់ពួកយើងមិនយល់អំពីស្អីទៅជារបស់ដែលលក់ online ហ្នឹងអ្នកលក់ហ្នឹងចង់ផោអីក៏បានដែរខ្ញុំចង់និយាយអីក៏បានដែរខ្ញុំចង់ឆ្នាំនឹងត្រូវ1000មុខក៏បានដែរតែយើងរងមិនឃើញមូលហេតុនៅប្រទេសណានៅកន្លែងណានេះមកយើងលេបទៅស្លាប់គ្រោះថ្នាក់ខូចខ្លាំងខូចកលៀនវាជារឿងរបស់យើងតែរបស់ដែលលក់នៅ pharmacy គឺទទួលក៏ត្រូវជាប្រសេសជាពិសេសប្រទេសអូស្ត្រាលីតែម្ដងជម្រាបឲ្យត្រង់អូស្ត្រាលីជាប្រទេសមួយតឹងតែងជាងគេបំផុតក្នុងពិភពលោករបស់របស់ដែលលក់នោះគឺខ្ញុំឆ្នាំ1984-85វិញនឹងដែលខ្ញុំរៀននៅ pharmacy គេមិនទាន់មានច្បាប់ដល់ហើយទេអញ្ចឹងបានពេលនោះគេមិនទាន់ឲ្យយើងលក់ប្រមាណទេតែបន្តមកច្បាប់ចាប់ផ្ដើមពីឆ្នាំដែលខ្ញុំនៅកូនសិស្សហ្នឹងឯងចាប់ផ្ដើមរៀបចំដល់ពេលខ្ញុំចេញចប់គឺចាប់ផ្ដើមរៀបចំកាន់តែច្បាស់តែច្បាស់ទៅដូចខ្ញុំបង្ហាញសភៅបណ្ណាណីណាអំពីឆ្នាំ complementary medicine គេអត់ហៅឆ្នាំបូរាណគេអត់និយាយឆ្នាំធម្មជាតិអីទេគេអត់មាននិយាយចឹងទេគេអត់មាននិយាយឆ្នាំ organic អីទេពោលវិជ្ជការបំភ្លៃមតិមហាជនអានេះគឺការពិតម្ល៉េះជានេះខ្ញុំបង្ហាញខ្ញុំនិយាយយប់នេះខ្ញុំយកតែចំណុចខ្លះទេ complement គឺឆ្នាំដែលគេលក់ត្រឹមតាមផ្លូវការនៅក្នុង pharmacy មុននឹងខ្ញុំចូលរឿងលក់នឹងខ្ញុំជម្រាបបងប្អូនបន្តិចទៅចោះដោយអតិថិជនចឹងបើបងប្អូនទៅទិញនៅ pharmacy បងប្អូនត្រូវដឹងថា pharmacy មួយមួយខុសគ្នាដែរប៉ុន្តែភាគច្រើន pharmacy គេទុករបស់ណាដែលគេបានទទួលស្គាល់ពីក្រុមហ៊ុនឆ្នាំត្រឹមត្រូវតាមតាមមានន័យថាឆ្នាំអស់នឹងវាមានគុណវិបត្តិតិចតួចតែបងប្អូនឆ្លាតអីត្រូវសួរអសតការីឬសួរអ្នកធ្វើការនៅក្នុងអសតសាអសតស្ថានអធិរដ្ឋដូចបុគ្គលិកខ្ញុំគាត់ច្បាស់លាស់គាត់ច្បាស់លាស់មែនតែតាំងពីគ្រីមប្រើតាំងពីឆ្នាំលេខពីកតែមិនច្បាស់លាស់អ្វីដែលមានតំណែងតំណងឯថាប្រតិកម្មជាមួយឆ្នាំផ្សេងទៀតឬមានគុណវិបត្តិអ្វីវិញបុគ្គលិកនឹងទៅជួបអសតការីសួរយោបល់មួយទៀតថាស្រុកនេះវាមានចន្លោះច្រើនកុំនិយាយចង់សួរខ្ញុំអត់មានពេលបញ្យល់អ្វីទេស្រុកនេះមាន3កលក្ខកលក្ខទី1គឺបុគ្គលិកដែលធ្វើការនៅ pharmacy ជាខ្ញុំហ្នឹងខ្ញុំមិនអាចនិយាយក្នុងនាមជាគេទេណាក្នុងនាម pharmacy ជាខ្ញុំគឺថាបុគ្គលិកតែងតែស្ដាប់តែងតែរៀនសូត្រដូចថ្ងៃអង្គារកន្លងទៅហ្នឹងជាងគឺថាជួបជុំគ្នាមែនអង្គារនេះអង្គារមុនជួបជុំគ្នាគឺទៅrestaurant ណាមួយកន្លែងភោជនីយដ្ឋានណាមួយយើងរៀនគេបង្រៀនយើងដើម្បីស្រួលពេលញ៉ាំបាយយើងរៀនបន្តកុំឲ្យខាតពេលហើយគេបង្រៀនយើងមួយមួយច្បាស់របស់គេណាហើយបុគ្គលិកខ្ញុំគឺច្បាស់ហើយ
តែមិនច្បាស់គាត់ទៅទៅសួរអសតការីមួយជាន់ទៀតអសតការីមិនច្បាស់មកជួបខ្ញុំមកខ្ញុំនៅហ្វាម៉ាស៊ីគឺថាយើងបញ្ជាក់ឲ្យច្បាស់ 100% ព្រោះយើងមានក្បួនប្រទេសនេះមានសភៅគេហៅថាសភៅក្បួនគេសម្រាប់ឆែកមើលខ្ញុំពន្យល់ថានេះមិនមែនឆ្នាំ complementary មែនទេសម្រាប់ភៀបាល់ប៉ុន្តែជំនួយនឹងភៀបាល់គឺថាជួយជំនួយខ្ញុំក៏លេបជំនួយរាល់ថ្ងៃដែរជំនួយដើម្បីសុខភាពយើងល្អតែបើយើងឈឺធ្ងន់អានឹងការព្យាបាលផ្សេងទៅទៀតរកខ្ញុំចង់ជម្រាបបងប្អូននឹងបងប្អូនលើខ្ញុំចង់ជម្រាបឲ្យបងប្អូនមួយទៀតឲ្យយល់អំពីអ្វីពេលទៅទិញនៅ Pharmacy របស់ខ្លាញ់ត្រីខ្ញុំបង្ហាញខ្មៃខ្មៃយកមកចង់ភ្ញាក់មកខ្ញុំយកមួយដបមួយរបស់ក្រុមហ៊ុនមួយអត់មានដឹងថាធ្វើនៅប្រទេសណាទេខ្ញុំអត់និយាយឈ្មោះកុំឲ្យបង្អាប់ក្រុមហ៊ុនគេច្រើនណាគេអត់ថាប្រទេសណាទេឈ្មោះដូចយោឈ្មោះដល់ហើយដូចប្រទេសមកពីប្រទេសមួយទៀតតាមពិតមិនមែនទេក្រុមហ៊ុននឹងជាក្រុមហ៊ុនប្រទេសមួយទៀតតែប្រទេសចិនទៅចុះគេទិញពីក្រុមហ៊ុននឹងមួយទៀតដើម្បីតែសារការផ្សាយរបស់របរដែលយើងទិញសប្តាហ៍នេះទូរទស្សន៍ social media អនេះធ្វើបំភ្លៃយើងច្រើនណាស់ពួកគេដើម្បីប្រកាសនឹងលុយមកគេនិយាយអីសេតគេនិយាយអានេះដែលយើងបញ្ហាបន្តិចយើងត្រូវយល់ម្ល៉េះទិញអ្វីក៏ដោយខ្ញុំចូលចិត្តឲ្យបងប្អូនទៅសួរនៅ Pharmacy តែម្ដងបញ្ជាក់ឲ្យច្បាស់បើយើងពិសារថ្នាំអីប្រាប់គេដឹងខ្លាចវាមានប្រតិកម្មទោះជាថ្នាំទោះជាខ្លាញ់ត្រីក៏ដោយខ្លាញ់ត្រីពួកយើងញ៉ាំត្រីវាមានខ្លាញ់ប៉ុន្តែមិនមែនច្រើនណាស់ដល់តែយើងលេបខ្លាញ់ត្រី3ដងច្រើនជាងធម្មតា5 6ដងច្រើនជាងធម្មតាវានឹងអាចមានប្រតិកម្មជាមួយអ្វីមួយដែរវាអាចទេណាបងប្អូនមិនមែនតែឲ្យវាតិចតួចទេអានដែលយើងមិនយល់កន្លែងហ្នឹងអញ្ចឹងបានមាន Pharmacy ដើម្បីជួយយើងកន្លែងហ្នឹងម្ល៉េះហើយក្នុងករណីទីរបស់មួយមិនមែនថាគុណភាពដូចគ្នាទេតែទីនៅផ្សារខាងក្រៅតែហាងចិនលក់ថ្នាំខ្លាញ់ត្រីដូចគ្នាឬក៏គេហៅពួកហាងចិនគេលក់គេហៅថា Vitamin Shop ពួកហ្នឹងមិនដឹងជួយនេះរបស់មកពីប្រភពណាទេប៉ុន្តែទី2ជួយនេះវាមានឈ្មោះផ្លាកដែរប៉ុន្តែក្រុមហ៊ុនខ្លះវាធ្វើខុសច្បាប់និយាយត្រង់ទៅទីថាយាយចាញ់ទៅប្រទេសចិនហ្នឹងប៉ុន្តែតាមពិតវាអត់ចាញ់ទេវាទៅដល់ warehouse វាពង្វល់លក់នៅក្នុងស្រុកវិញដើម្បីចំណេញព្រោះរដ្ឋាភិបាលអត់យកតាក់វាអីហ្នឹងឲ្យវាចាញ់ហើយអ្នកលក់ទៀតក្រុមហ៊ុនលក់ទៀតឲ្យវាតម្លៃថោកមែនទេព្រោះវាយាយទៅប្រទេសក្រៅក្រៅតាក់ក៏អត់មានចឹងទៅវាពង្វល់ចូលមកវិញលក់ដើម្បីដេញជើង pharmacy ឯហ្នឹងអានេះជារឿងមួយបើរឿងមួយទៀតតែយើងទិញឲ្យនៅក្នុងកន្លែងលក់ herbal shopណាយើងត្រូវយល់ពីតាអត្រមបុរាណតើច្បាស់ឬមិនច្បាស់ឲ្យច្បាស់មែនតើឥឡូវក្នុងនិយាយពី Pharmacy ច្បាស់ក្នុង Pharmacy មួយមួយក្នុងឆ្នាំដែលខ្ញុំបញ្យល់អតីតមុនអញ្ចឹងក្នុងដបមួយមួយវាមាន OSL និង OSR អានេះមានន័យថា OSL នឹងគឺថាគេបានទទួលខុសត្រូវពីរដ្ឋាភិបាលសុខាភិបាលផ្នែកខាងលើម្ល៉េះគេមានដាក់លេខគេហើយមក OSR គឺមានន័យថាគេព្យាបាលតែម្ដងយើងបងប្អូនមើលតែ pandemic គេដាក់ OSR Voltaren gel គេដាក់ OSR អានេះការវាព្យាបាលតែ OSL វាថាថ្នាំជំនួយជួយយើងដើម្បីឲ្យសុខភាពល្អតែវាមិនមែនព្យាបាលទេអញ្ចឹងវាខ្ញុំជឿជាក់ថាមួយការពារមួយព្យាបាលយើងលេបអា OSL រាល់ថ្ងៃនេះគឺជាការការពាររោគផ្សេងផ្សេងនិងជំនួយសុខភាពរបស់យើងអញ្ចឹងបានខ្ញុំជម្រាបឡើងចូលក្នុងប្រធានបទនេះតែខ្ញុំនិយាយតែពីខ្លាំងត្រីសិនទៅចុះហើយបន្តមានវិជ្ជាស្អីផ្សេងផ្សេងទៀតច្រើនណាស់ចង់ឲ្យខ្ញុំនិយាយពីវីតាមីនអីក៏មិនចេះចប់ទេប៉ុន្តែវាវែងពេកម្ដងថ្ងៃនេះខ្ញុំទៅប្រធានបទមួយដែលបងប្អូនម្នាក់មកជួយចិត្តទិញខ្លាញ់ត្រី
ទី2ជួយចិត្តទីឆ្នាំស្ជីស្រដីស្លាក់ជើងណាច្រើនណាព្រោះយើងចាស់ហើយយើងលើកាឡូឡានផ្ទុកកាឡូវាធ្ងន់ពេកវាសឹកចឹងណាស្លាក់ដៃស្លាក់ជើងយើងចឹងខ្នងចឹងអត់ចឹងចឹងស្លាក់របស់យើងចឹងនៅខាងត្រីទៅវិញព្រោះការសិក្សាពិតប្រកបអីជំនាញបងប្អូនច្បាស់ទៅចុះខាងត្រីគឺជារបស់ដូចយើងញ៉ាំត្រីចឹងតែវាគុណសម្បត្តិខ្ញុំនិយាយជាជា3មួយគុណសម្បត្តិរបស់ខាងត្រីមួយគុណសម្បត្តិមានន័យថាការសិក្សាមួយចំនួនមិនមែន 100% ទេការសិក្សាគេហៅថាពាក្យអង់គ្លេសគេហៅវា evidence based evidence based គេសិក្សាទៅគេថាវានឹងជួយនេះជួយនេះហើយមួយទៀតគេហៅថា scientific evidence អានឹងគឺថាវិទ្យាសាស្ត្រគេនឹងមើលជ្រៅមកកលៈទៅទៀតបាទទី3ខ្ញុំបញ្ជាក់បងប្អូនទី3គឺថាមានន័យថាតើវានឹងអាចមានផលវិបាកឬក៏វាអាចប៉ះពាល់ធម្មតីឬក៏ពេលដែលយើងត្រូវវះកាត់អីវាត្រូវធ្វើយ៉ាងម៉េចត្រូវផ្អាកវាឬអត់អានេះទី3ចែកជា3ចំណែកឲ្យបងប្អូនដឹងច្បាស់ទៅចុះខាងត្រីសិនដែលយើងចូលចិត្តខ្ញុំក៏លេបតែប្រាប់ត្រង់ព្រោះខាងត្រីវាមានគុណសម្បត្តិល្អច្រើនមិនមែនជាបាលទេបងប្អូនជាជួយការពារយើងទី1គឺថាការសិក្សាមកគឺទៅតាមខ្ញុំនិយាយពីការសិក្សាវិទ្យាសាស្ត្រទៅចុះ scientific evidence ណាវាចែកជា3 scientific evidence ឬក៏ evidence based ដែលខ្ញុំមានសម្ភារប៉ុណ្ណានេះបង្ហាញបងប្អូនចាំ complementary medicine ប៉ុណ្ណានេះឬក៏មានក្នុង computer ពួកខ្ញុំយើងបាច់ទិញសម្ភារទីគេហៅថា Cochrane library គេហៅបណ្ណាល័យក្នុង computer មកយើងអាចដឹងមកបើខ្ញុំជួយចាត់មើលហើយខ្ញុំចាំមករបស់នោះមិនប្របាក់ចាំទេម្ល៉េះខាងត្រីវាតាមការសិក្សាគេឃើញថាវាជួយខួរក្បាលយើងមែនវាជួយជំនួយមិនមែនទៅជួយយើងឲ្យឆ្លាតដូចអាញ់សាញដូចអ្នកប្រាជ្ញណាវាជំនួយមួយចំនួនធំជំនួយចាំក្នុងទឹកដោះគោយើងឃើញអូមេហ្គា3ម្សៅទឹកដោះគោគ្រប់ក្មេងបងប្អូនម្ដាយចង់មានផ្ទៃពោះលេបថ្នាំវីតាមីនច្រើនខ្ញុំមិនចាញ់ឈ្មោះទៅចោលទៅសួរ Pharmacy បងប្អូនអាចកំងទៅតាម Pharmacy ខ្ញុំក៏បានតាម Blinds Pharmacy បងប្អូនបុគ្គលិកខ្ញុំឈ្មោះដូចតាខៀងខ្ញុំនិយាយជាឈ្មោះសាមញ្ញណាលីណាជួយអីណាឬសុនឬសុងឬអីច្រើនគ្នាអ្នកចេះភាសាវៀតណាមក៏មានអាមែនដាអាណាអីសោះច្រើនហើយអសតការីនឹងខ្ញុំគេនឹងជួយលបល់យើងពួកពួកនោះគេគ្រៀនច្បាស់លាស់ហើយគេបានស្រាវបាត់គេមាន1ជាបាត់ certificate 1 2 3តាមមាន4តាទៀតជួយខាងក្នុងម្ល៉េះការដែលលោកនៅ Pharmacy យើងខ្ញុំពួកបុគ្គលខ្ញុំគាត់មានសញ្ញាបត្រហើយគាត់នឹងរៀនរៀងរាល់អាទិត្យរាល់ខែគាត់រៀន online ផងគាត់ពួកក្រុមហ៊ុនបង្រៀននៅ Pharmacy ផងគឺទៅ restaurant ញ៉ាំបាយឬមួយទៀតក៏បុគ្គលខ្ញុំទៅកន្លែង hotel ធំៗដូចឡើយមាន2កន្លែងទៀតពួកអសតការីគឺត្រូវទៅរៀនគេបញ្ជើញតាមពិតនិយាយត្រូវខាងបង្រៀនខាងចាក់ខាងអវ័យអីអីនោះណាភាកច្រើនពីមុនឆ្នាំដែលត្រូវការសម្បត្តិពេទ្យភាកច្រើនគេជួយតែដុកទ័រទេប៉ុន្តែ Pharmacy ខ្ញុំគឺគេជួយតាំងពីអើយដោយសារគេស្គាល់ខ្ញុំតាំងពីនៅទី8មក National ម្ល៉េះគេជួយតែ Pharmacy ខ្ញុំទៅឥឡូវថ្មីពេលទៅខាងមុខនេះពួកខ្ញុំនឹងទៅរៀនអំពីការចាក់ឆ្នាំអំពីឆ្នាំថ្មីរោគរើមណាមានក្រុមហ៊ុនមួយទៀតចេញណា Shing Rick នោះមានមួយទៀតអានេះរើមតែអបុគ្គលខ្ញុំទៀតក៏ពួកខាង Roche Posay ក្រុមហ៊ុនបារាំងណាដែលល្បីណា Roche Posay និង Avin និង Avain ណាគឺល្បីដែរពួកបុគ្គលខ្ញុំទៅរៀននៅក្នុង Hotel នៅ Chatsworth អានេះគឺរៀនតទៅទៀតគឺរៀនជានិច្ចរៀងរាល់ថ្ងៃ
ឡើយក្នុងការពិសោធន៍ក្នុងខាងត្រីទៅគឺហាក់ដូចជាជួយបើគេជួយនោះមកគេដាក់មុននឹងដាក់អង្គការសហគមន៍ជាតិផ្នែកសុខភាពក៏គេនឹងឲ្យដាក់គេមើលដែរមិនមែនទៅដោះគោជាដាក់ណាបងប្អូនរូបមន្តទៅដោះគោនៅប្រទេសអូស្ត្រាលីនិងប្រទេសជឿនលឿនគឺ World Health Organization គេថាអង្គការសហគមន៍ផ្នែកសុខភាពគេនឹងឲ្យដាក់ដែរគេបង្កើតរូបមន្តទទួលស្គាល់ក្នុងពិភពលោកថាយើងគួរដាក់ឯខ្លះក្នុងនោះអញ្ចឹងទឹកដោះគោទាំងអស់ហ្នឹងមានដែរបងប្អូនឥឡូវគេហៅ Omega 3 Agol ណាដូចតែពីដល់ S26 Gold តាមពិត Gold វាមានតែវាដាក់ជាតិខ្លាំងតែហ្នឹងទេវីតាមីនដែលនារីមុននឹងចង់មានផ្ទៃពោះពេលមានផ្ទៃពោះហើយពេលសម្រាប់កូនហើយបំបោដំដៃតែតែបាក់នឹងទៀតតែជាតិខ្លាំងតែវាជួយមែនវាជួយក្នុងការជំនួយកោសិកាកັບខួរក្បាលរបស់យើងបាទខួរក្បាលរបស់យើងជុំថ្ងៃនេះទងហត់តិចនិយាយអត់ចង់ចេញហត់ពេករវល់តាំងពីព្រលឹមតម៉ោង 5:06 ទី2ការសិក្សាមកវាជួយជួយមែនគឺជួយផ្នែកទៀតបងប្អូនឆ្ងល់បាទផ្នែកខ្ញុំវាច្បាស់ល្អមែនព្រោះខ្ញុំញ៉ាំខ្លាញ់ត្រីរងហ្នឹងមិនថាផ្សាយខ្លាញ់ត្រីព្រោះខ្ញុំញ៉ាំ TV ជាមកអីប្លែកប្លែកជាច្រើនទៀតដែរតែខ្ញុំនៅវិញមិនបាច់ប្រើវ៉ែនតាអសរទូទូខ្ញុំអាចមើលឃើញគឺយើងត្រូវថែរក្សាផ្នែកឯណាខ្ញុំនិយាយផ្នែកតដែលទៀតហាត់ប្រានផ្នែកវិញមិនហ៎បងប្អូនបានល្អតែជួយផ្នែកជួយខួរក្បាលបងប្អូនអាចទិញទៅហ្វាមស៊ីទៅហ្វាមស៊ីគឺមានខ្លាញ់ត្រីសុទ្ធទេប៉ុន្តែក្នុងវាមាន EPA EPA very high DHA ខ្លាំងខ្ពស់មែនតើក្នុងកំប៉ុងវាមក I health អានេះតើខ្លាញ់ត្រីមួយមុខឆែងថែមវីតាមីនមួយចំនួនទៀតហើយក្រុមហ៊ុនឆ្លាំច្រើនច្រើនហើយមួយក្រុមហ៊ុនមួយទៀតគេធ្វើតែបន្លំផ្លែឈើរបស់ក្នុងហ្នឹងមកអានោះមួយទៀតមានបែបពីរបីក្រុមហ៊ុនណាខ្ញុំមិនចង់ផ្សាយទេបងប្អូនចង់នឹងតាក់ទងបុគ្គលខ្ញុំទៅតាម Lim Pharmacy បងប្អូនណាទី3ក្នុងការសិក្សាទៅហាក់ដូចវាជួយបេះដូងយើងជួយបេះដូងយើងឈាមសរសៃឈាមរត់ដែលខ្ញុំចង់យកខ្ញុំផ្លាញ់ត្រីឈាមរត់ល្អសរសៃឈាមបេះដូងណាគេមិនបញ្យលទេបើខ្ញុំបញ្យលទៅតាមចំណេះរបស់ខ្ញុំទៅវិញមិនក៏ជួយបេះដូងសរសៃឈាមរត់ល្អដោយសារចេះនេះខ្លាញ់ត្រីញ៉ាំទៅឈាមរាវជាងធម្មតាអានេះប្រាប់បងប្អូនអ្នកដែលត្រប់កាំងបេះដូងក៏ stroke ឬ heart attack អីណាបងប្អូនដោយសារតែឈាមចំណីវាខាប់ជាងធម្មតាដោយសារតែស្ទះបេះដូងយើងមកអត់បិទចិត្តអញ្ចឹងឯណាបងប្អូនមិនដល់ញ៉ាំខ្លាញ់ត្រីទៅវាឈាមកាលណាយមុតកបិតឬអីណាវាឈាមក្រកកជាងធម្មតាបន្តិចវាជួយអញ្ចឹងកាលណាវាជួយឈាមរាវចឹងគឺវាជួយបេះដូងយើងវាមិនឲ្យកកតាមកលៈបេះដូងឬក៏តសៃឈាមជើងយើងណាខ្ញុំនិយាយគេវិញឆាតបាត់ដល់បងប្អូនយកថា DVT Deep Vein Thrombosis ឬក៏ Pulmonary Embolism ដែលយើងជិះបាល់ហោះបើយើងឈាមយើងរត់មិនសូវល្អណាយើងលើកគីឡូផងអីផងអញ្ចឹងគេឲ្យទិញអា stocking ពាក់ដើម្បីឲ្យរុញឈាមឡើងទៅលើកុំឲ្យវានៅស្ទះនៅក្រោមវាឡើងរុញព្រោះយើងមានស្ទះជើងយើងអ្នកខ្លះតែអង្គុយឡើងយូរអីចាស់តែណាឃើញជើងយើងមានតែសៃប៉ោងអាក្រក់មើលឡើងនៅជើងយើងនៅកពួនជើងយើងអាយប៉ុតសៃឈាមវាឡើងទៅវាមិនព្រមឡើងទៅឡើងឈាមវានៅក្រោមវាព្រមឡើងទៅបេះដូងដូចធម្មតាណាបងធ្វើឲ្យសៃវារីករីកទៅវាកក់មើលនៅជើងយើងមកថាគេ varicose veins ណាពីអង់គ្លេស varicose veins យើងខ្មែរយើងហៅអីសៃជើងណារីករីកណាដល់យើងលេបទៅក្រៅវារីកធម្មតាទៅក៏វាស្រួលឡើងតដែរបេះដូងវារុញឡើងតដែរបើយើងហាត់ប្រាណតោះចឹងលើកប៉ះហើយខ្ញុំដាច់ចុះដល់ឡើងអានេះខ្ញុំចង់ពន្យល់ថាវាជួយមិនក៏វាជួយបេះដូងសរសៃឈាមរត់ល្អអានេះខ្ញុំពន្យល់បន្តិចហើយជួយ cholesterol មិន cholesterol តិចតិចខ្ញុំពន្យល់បន្តិច cholesterol និយាយជ្រុលមាត់គេនិយាយទៅចុះកាលណាបងប្អូនញ៉ាំខ្លាញ់ត្រីច្រើនហាត់ប្រាណផងវាជួយ cholesterol triglyceride ចុះជួយបន្ថយខ្លាញ់អាក្រក់ក
ក្នុងឈាមរបស់យើងដែរបាទហើយមួយទៀតអានឹងការសិក្សាខ្លះនេះបងប្អូននេះអាមួយមិនមែនខ្ញុំថាមានការទទួលស្គាល់ក្នុងការសិក្សាផ្នែកវិទ្យាសាស្ត្រតែមួយទៀតគេសិក្សាមួយចំនួននេះគេហៅថា evidence based ទៅវិញអានឹងមិនមែនមានន័យថាវា 100% ប៉ុន្តែវាជំនួយខ្លះបងប្អូនជំនួយខ្លះមានន័យថាឧទាហរណ៍អ្នកខ្លះចូលចិត្តជាតិស្ករខ្ពស់ជាងធម្មតាទៅ pharmacy មានកណ្ដាលយើងឈាមជាតិស្ករចង់លើចង់ចូលប្រទេសទឹកដូងផ្អែមណាខ្ញុំនិយាយថាចង់ចូលប្រទេសទឹកដូងផ្អែមហ្នឹងយើងមានអាថ្នាំណាំយ៉ាងនេះថ្ងៃមកក្រោះនៅ pharmacy មានលក់ថ្ងៃមកក្រោះទៅវាជួយបន្ថយគេប្រាជាតិបញ្ចាំងអាជាតិបញ្ចាំងឈ្មោះ cinnamon ដែរបងប្អូនស្គាល់មក cinnamon ខ្ញុំនិយាយពួកខ្មែរយើងមិនថាអីណោះឈឺផ្អែមហ្នឹងអីហ្នឹងតាមពិតអាជាតិខាញ់ត្រីនោះវាអាចជួយដែលសារវារីវជាងធម្មតាផងហាក់ដូចជាជួយក្នុងន័យថាវិច័យពីបងប្អូនចាំស្រាប់ខ្ញុំចាំមួយជាវិជ្ជាសាស្ត្រយល់ឃើញថានឹងជួយប្រកបមួយទៀតជួយជំនួយមួយជំនួយមិនប៉ះពាល់គឺជំនួយមែនគេរកគឺថាហាក់ដូចជាជួយអ្នកមានទឹកដំប៉ែមទៀតជួយឲ្យចិត្តស្គាល់ចុះមិនមែនចុះច្រើនទេណាបងប្អូនខាងបើយើងនៅក្នុងខាងព្រំដែននឹងគេនិយាយព្រំដែនព្រំដែនទឹកដំប៉ែមនឹងទ្រុងដែនមិនមែនទឹកដំប៉ែមបើយើងប្រយ័ត្នញ៉ាំខ្លាញ់ត្រីញ៉ាំអីកុំឲ្យឡើងគីឡូកុំឲ្យខ្លាញ់ផុតពេកអីចឹងណាខ្លាញ់ត្រីជំនួយមួយចំនួនអាគុំផ្សំអាយុអានេះយើងលេងខ្មៃប៉ុន្តែអានេះគឺជួយមែនតើជួយមួយមុខបន្តិចបើយើងចង់ឆ្ងាញ់រកអន្លក់ហ្នឹងណាចង់សំណុកឲ្យនឿយពីខ្មែងវាដូចគ្នាអន្លក់បើយើងតែមួយមុខវាមិនសូវឆ្ងាញ់បើមានកឆែតវាមានកាស្នោវាមានប្រពៃមានអីទៅវាឆ្ងាញ់ក៏តែឆ្ងាញ់ទៀតបងប្អូនយល់ទេនឹងវាមានជំនួយបន្ថែមណាទឹកដូងផ្អែមមិនតែដាក់ញ៉ាំតែខ្លាញ់ត្រីវិជាទេមិនមែនវាជំនួយបន្ថែមម្ល៉េះអាគុំសំអាយុបន្តិចបន្តួចវាទៅជាឆ្ងាញ់បើស្លការីដាក់តែម្រេចល្មៀតទេវាគ្មានតែឆ្ងាញ់ទេបងប្អូនយល់ទេម្ល៉េះវាត្រូវមានគ្រឿងក្រៅណាទឹកដូងផ្អែមវាជាតិស្ករហាក់ដូចជាជួយចុះបន្តិចជួយតែទឹកដូងផ្អែមដែរអានេះក្នុង evidence based ក្នុងការសិក្សាមួយចំនួនមិនមែនសិក្សាវិទ្យាសាស្ត្រចំនួនសាឡាក់ដៃសាឡាក់ជើងជួយមែនអានឹងក្នុងការវិទ្យាសាស្ត្របើយើងញ៉ាំខ្លាញ់ច្រើនខ្លាញ់ត្រីច្រើនហាក់ដូចជាជួយបើយើងឈឺតិចតួចទេបងប្អូនសាច់តិចតួចឈឺតិចតួចទេណាតែឈឺខ្លាំងពេកអញ្ចឹងបងខ្ញុំថ្ងៃនេះខ្ញុំយកប្រធានបទឲ្យមានទី1ខ្លាញ់ត្រីទី2 glucosamine ទី3 chondroitin ទី4 MSM ខ្ញុំភ្លេចដាក់បញ្ចាំលើក្រោយទៅក៏បានថ្ងៃនេះវាចូលណាខ្ញុំភ្លេចអានឹងមួយហើយបន្ថែម turmeric ល្មៀតមិនមែនញ៉ាំល្មៀតល្មៀតឆៅល្មៀតម្សៅវាជួយបងប្អូនទីនេះខ្ញុំបញ្ចូលឡើយហើយបានទី5ល្មៀតអើគេហៅម្រេចខ្មៅនិយាយគុណសម្បត្តិគុណវិបត្តិទៀតទីនេះបងប្អូនណាអរនេះគឺជាការសំខាន់ឡើយរបស់ធម្មជាតិអរបងប្អូនណាប៉ុន្តែប្រយ័ត្នតិចដែរអានេះគឺកុំនិយាយអានោះវិញឆ្ងាយទៀតអារបស់ class 2សំដាំនៅកន្លែងណាបងប្អូនណាដូចយើងជីងស៊ីងចឹងខ្ញុំចង់និយាយទៀតក៏ដាំនៅកន្លែងណាណាដែលថាចិត្តរងចាក់បញ្ចេញចិត្តពលឆាតពេកអាស្រូវក្នុងហ្នឹងកងជួយមានចិត្តពលហ្នឹងបងប្អូនប្រយ័ត្នកន្លែងហ្នឹងត្រូវដំនៅពីពេកអានេះខ្ញុំមើលអត្ថបទមួយហាក់ដូចជាត្រូវម្យ៉ាងដែរថ្ងៃនេះខ្ញុំចេញទៀតថាអង្គខ្លះយើងញ៉ាំទៅតែយូរទៅវាអាចពលក្នុងខ្លួនយើងដូចថាដំស្រូវកន្លែងណាបើកន្លែងបញ្ចេញសំណល់ពីរោគចាក់ដូចប្រទេសចិនឬប្រទេសខ្មែរយើងខ្លះអាហ្នឹងគឺបញ្ហាថ្ងៃក្រោយដែរព្រោះវាជ្រូបទៅតាមដើមស្រូវចូលទៅក្របស្រូវអាហ្នឹងទុកថ្ងៃក្រោយខ្ញុំជាព្រាត់មាត់សំទោសបានជួយស្លាក់ដៃស្លាក់ជើងការរកអាស្រ័យទេរួមទៅអាស្រ័យទេកុំឲ្យខ្លាំងពេកទេបងប្អូនបន្តិចទួយបានតែច្រើនពេកក៏វាមិនជួយដែរត្រូវត្រាំ
ផ្សេងទៀតជំនួយបន្ថែមទៀតតែបើយើងមិនបាច់ញ៉ាំថាំខ្លាំងខ្លាំងតែបើយើងដល់តែរោគខ្លាំងមែនតែរួយមកធួយខ្លាំងហ្មងអាត្រៃទៅខ្លាំងហ្មងអានឹងត្រូវការថ្នាំពីវិជ្ជាបណ្ឌិតអានឹងគឺមួយមួយឬក៏សតការីជូនបានថ្នាំខាងក្រៅបានមួយទៀតព្រោះថ្នាំអាចជាតិខ្លាញ់ត្រីនឹងជួយពយល់យល់មកព្រោះសំភៅវាអត់និយាយទេបងប្អូនយកអានេះទៅជួយទៅវាអត់មានពយល់បងប្អូនទេគេគាត់ប្រាប់ថាវាជួយទេតែគេអត់ពយល់ឲ្យច្បាស់ខ្ញុំឲ្យបងប្អូនយល់ពីលើទេគេថាអូជួយនេះជួយនេះការយល់ច្រឡំអូអានេះជួយទៅលេងទៅវាជួយនេះជួយនោះចាំងពីខូកបានជួយពីអីណានៃទឹកនោមផ្អែមអត់យល់ចេះលេងទៅអូមកលេងតាមទឹកនោមផ្អែមណែលោកអកុសលមែនទេក្នុង Facebook លោកពួកអាក្រាវិថាវាមានសញ្ញាបត្រនេះវិញនិយាយគឺស្អីក៏ជួយស្អីក៏ជួយនៅកំពុយឯប្រូស្តេតឯងមហារីកអត់ងាយកើតទេញ៉ាំតែមួយទឹកជាឫដុកស្រីមួយក៏ថាគាត់វិជ្ជាបណ្ឌិតទៀតក៏ថាណក់កំពុយឯងទឹកនោមផ្អែមញ៉ាំតែនេះមួយទឹកជាជាបងប្អូនកុំជឿឲ្យសោះបើមិនចឹងទេថ្ងៃក្រោយគេនឹងប្តឹងពួកនឹងឯងចាំមើលថ្ងៃក្រោយថ្ងៃណាគេចាប់បាននេះនិយាយអត់ដឹងក្បាលកតុយមានតម្រេះមើលខ្លួនឯងមានតម្រេះដល់សិតតែវិជ្ជាបណ្ឌិតប៉ុន្តែនិយាយមកខ្ញុំហួសចិត្តមកនិយាយចាំឥឡូវគេថាគេនឹងអាចជួយអ្នកការបបាក់ចិត្តបាក់ទឹកចិត្តណាបងប្អូនវាអាចវាអាចដោយសារអ្វីដោយសារតែខ្លាំងត្រីវាជួយគូក្បាលយើងគេថាវាជួយទៅវាឲ្យជួយកោសិកាយើងល្អម្ល៉េះតែបើយើងចេះការ mindfulness ចេះសមាធិហើយចេះប្រាប់គូក្បាលយើងថា positive thinking ប្រាប់វាអំពើល្អអំពើល្អមានន័យថាយើងកុំគិតតែឃើញថាអីបបាក់អីក៏វេទនាអញដឹងទៅឋានទៅរកថ្ងៃណាមិនដឹងអញនេះខំធ្វើបន្តទេបានទៅឋានសួយអានេះជាការព្រួយបារម្ភធ្វើឲ្យខួរក្បាលយើងចេញជាតិ stress hormone ទៅវិញទេតែបើយើងគិតការសម្បាច់ជួយចាច់បច្ចុប្បន្នខ្ញុំនិយាយប្រហែលថ្ងៃនេះខ្ញុំទៅរហូតនេះតាំងយប់មិញទៀតនេះក្នុងនាមអភិបាលក្រុងរងនេះគឺអ្នកអននឹងឯងចាំបងប្អូននឹងចូលចិត្តស្ដាប់សំមិញយប់ដល់ជ័យលេងគេឲ្យខ្ញុំនិយាយសើចលេងចឹងនិយាយការពិតថ្ងៃនេះចឹងខ្ញុំឡើងសន្ទរថាខ្ញុំខ្លីគេឲ្យ3ទំព័រខ្ញុំកាត់ចោលតែបន្តិចទេខ្ញុំនិយាយរឿងនោះលេងសើចទាំងអស់គ្នាកាលណាសើចខ្ញុំចង់អល់នេះគេគ្រូក្បាលឯងចេញជាតិល្អច្រើនចឹងតែឯងមិនឃើញមានបញ្ហាអានេះនិយាយការពិតមកពីរឿងហ្នឹងដែរគ្រូក្បាលយើងសំខាន់ណាស់យើងប្រាប់វាឲ្យធ្វើអីវាធ្វើតាមតែយើងថាវាអូវេទនាវាវេទនាមិនមែនវេទនាការរស់ស៊ីអានឹងជួននេះយើងរស់ស៊ីខាត់តែនឹងវេទនាផ្លូវចិត្តគឺយើងប្រាប់វាអានឹងគឺសំខាន់ដល់ខ្លាញ់ត្រីវាមានរូបចំណែកមួយភាកដែរមិនមែនមួយភាកធំមួយភាកតូចបងប្អូនមនុស្សអូវៃអូវៃតែអស់ទៅជាករីឆ្ងាញ់ទៅវាបញ្ចូលទៅអស់នេះហ៊ុនតាលីសុំទៅហ៊ុនថាលីមិនសម្លាញ់របស់ខ្ញុំគេថាចង់ទៅជួបរដ្ឋត្រាករីដល់យើងវាស្លោករីឆ្ងាញ់តគ្រឿងក្រៅឲ្យឆ្ងាញ់ដែរបើកុំដាក់ម្ទេសច្រើនពេកវាស្អែកឡើងនឹងមាត់ខាងក្រៅវាស្រែកយំដែរម្ល៉េះយើងស្អីស្អីក៏ផ្គុំគ្នាល្អមិនមែនថាអូញ៉ាំតែខាងត្រីទៅវាល្អទាំងអស់វាមិនមែនចឹងទេទាំងអស់វាព្រមផ្សំវិញមនុស្សយើងចឹងដូចជាថាមកអូញ៉ាំអានេះមិនខ្ញុំមិនក៏ញ៉ាំច្រើនមុខមិនចុះបើយើងឡានមកខូចច្រើនកន្លែងខ្ញុំត្រូវភាពត្រូវជួចជួក្រោមច្រើនកន្លែងខូចចង្គៀងដូចចង្គៀងខូចធុងទឹកដូចក្នុងទឹកបើយើងរវល់ថាមកមុខទៅទាំងអស់អានឹងចប់អានឹងបានតែអនឡាញទេញថ្នាំអនឡាញទៅរបស់អនឡាញស្អីក៏ត្រូវទាំងអស់ណាយើងត្រូវគិតកន្លែងនឹងម្ល៉េះស្អីដើម្បីសុខភាពល្អយើងត្រូវគិតគ្រប់យ៉ាងខ្លះលេខ7 8មុខដោយសារអ្វីខ្លួនយើងត្រូវការអីយើងមិនលឿនឡានយើងប្រើហូមីតយើងត្រូវការអីជំនួយវាដែរបងប្អូនយល់ឡើងហ្នឹងណា
បើថាយើងថាឡើយដើរច្រើនអីច្រើនយើងត្រូវការខ្លាញ់ត្រីចំនួនទៅក៏ជួយដែរត្រូវការមេណេស៊ីមកុំឲ្យវារមូតកំពើឲ្យសាច់ដុំចំនួនដែរយល់ទេឥឡូវវាមានចំនួនច្រើនខ្ញុំចង់និយាយថាចង់មួយមួយមួយថ្ងៃនេះចេញមួយមួយឥឡូវតែខ្លាញ់ត្រីយូរបាត់ហើយមិនដឹងទីបាត់យូរបាត់ទី2ហាក់ដោយវិជ្ជាជួយអ្នកកាត់ហឺតដែរជួយចំនួនណាបងប្អូនមិនមែនព្យាបាលទេស្ដាប់ខ្ញុំបន្តិចតែស្បែកជួយមានបងប្អូនញ៉ាំខ្លាញ់ឆ្អែងច្រើនណាវាធ្វើឲ្យស្បែកយើងមិនសូវស្ងួតមិនសូវល្មោះដែរអានេះគឺការសិក្សាមកតែមួយចំនួនទៀតការសិក្សាណាចំនួនមនុស្សមួយចំនួននេះដោយការធ្វើខ្ញុំនិយាយចឹងហាក់ដូចជាញ៉ាំខ្លាញ់ត្រីច្រើនហាក់ដូចជួយមួយទៀតការរោគចិត្តសាការ schizophrenia ដែលយើងចែកឃើញខ្មោចឃើញសំឡេងណាមនៃមិនដឹងមកអីណាខ្មោចហាក់ខ្មោចចូលណាអានឹងជា schizophrenia សំនេះក៏មានច្រើនសំនេះក៏មានដែរត្រូវការថ្នាំលេបដើម្បីកុំឲ្យឃើញសំឡេងកុំឲ្យឃើញអីកុំឲ្យអត់រឿងអីសម្រាប់ចង់ទៅចាក់គេចាក់ឯងអានឹងគេរោគសរសៃប្រសាទខ្មែរយើងហៅណាបងប្អូនមួយទៀតក្មេងគាត់តែខ្លាំងត្រីវែងខ្ញុំចង់កាត់ឲ្យចប់ឡើយខ្ញុំនិយាយទៅវែងពេកខ្លាំងត្រីគឺការសិក្សាច្រើនដល់មួយទៀត ADHD ហាក់ដូចជាជំនួយដែរពាក្យវាក្មេងណាស់ដែលធ្វើលពឹសពេកហ្មងទុកមិនឈ្នះរពុកម្ដាយទុកមិនចេះលពឹសណាគេ hyperactive disease ណាហ្នឹងវាលពឹសលូយូរពេកណាហាក់លេខតែក្រាមខ្លាញ់ត្រីទៅគេតាមស្គរតាមអីកុំឲ្យច្រើនពេកជួសជាតិស្គរវិជាតិធម្មពលហើយវិញវិញទៀតគេឲ្យប្រយ័ត្នទៅហាក់ដូចវាជំនួយជួយដែរឲ្យវាលេងលពឹសវាលេងជួយឲ្យខ្លះក្មេងខ្លះវាមកឆប់ណាស់វាបោះរើនេះវារើនោះវាបោកនេះបោកនោះមនុស្សផ្ទះវិញម្ដាយទុកមិនឈ្នះទេវាបោកនេះបោកនោះវារត់វាឲ្យគ្មានដឹងក្បាលកទុយមិនរត់មិនទាំងមើលឡានផងជួយនេះអានឹងគេ ADHD អានឹងមួយខាត់ដូចជួយដែរគាត់ចិត្តជាជំនួយបងប្អូនមិនមែនព្យាបាលទេតែសិក្សាមួយទៀតអានឹងគឺជាជំនួយចឹងណាបងប្អូនដែលខ្ញុំចែកជា3កលក្ខណៈហ្នឹងគុណសម្បត្តិក្នុងការស្រាវជ្រាវគេ evidence based ជាក្រុមហ៊ុនគេយកមួយចំនួនមនុស្សគេហៅ small sample small sample មានន័យថាគេយកមួយចំនួនមួយចំនួនតែ50នាក់100នាក់អញ្ចឹងតែបើដល់ scientific evidence ខាងវិទ្យាសាស្ត្រវិទ្យាសាស្ត្រគេយកមនុស្សច្រើនហើយគេសិក្សាចំណាយពេលវេលាច្រើនចំណាយលុយច្រើនឥឡូវការញ៉ាំខ្លាញ់ត្រីច្រើនវាជួយ cholesterol អាក្រក់ចុះមែនជាពិសេស triglyceride ដែលបងប្អូនលេខថ្នាំជួស lipidial បងប្អូនអា triglyceride នឹងចុះខ្លាញ់ត្រីនឹងចុះមិនក៏ចុះខ្ញុំធ្វើការនៅពេទ្យផ្ទាល់ឥឡូវខ្លះមួយមួយមក10000នាក់មានម្នាក់ខ្លះលេខថ្នាំ cholesterol អត់ចុះចង់អាសូខូអាស៊ីមសេតមិនចុះអាខ្លះដល់អាខ្លះ cholesterol ទៀតនោះក៏អត់ចុះទៀតអាលោពីតក៏ចុះអីមិនចុះទេដឹងមិនទេនៅពេទ្យថែមខ្លាញ់ត្រីមកថែមឲ្យច្រើនមកដាក់ទៅរៀបរាល់និយាយលេខរៀបមែនបងប្អូនមួយថ្ងៃពី10ក្រមហ្មងអ្នកឯងខ្លាញ់អាក្រក់មិនចុះឲ្យអ្នកឯងដាក់ពី10ក្រមមួយថ្ងៃមកតើដាក់ពី10ក្រមមកជើងធូយ៉ាងស្រួលបាញ់រស់ឋានបញ្ចោអាខ្លាញ់ត្រីវាជើទៅវាមកតាមគូតវិញបងប្អូនអានឹងមែនជួយចុះមកបងប្អូនប៉ះយើងមិនអាចលេងដល់ម្លឹងប៉ុនបងប្អូនអាចមានលទ្ធភាពបានទិញរស់គុណភាពខ្ញុំនិយាយទៀតមិនចេះតែសួរពួកអ្នកធិការញ៉ាំខៀងអាជួយណាសុំសុំសងអីទៅប្រាប់ថាគុណភាពវាមានក្នុងកូឡេស្តអាខ្លាញ់ត្រីមួយមួយមានខុសខុសគ្នា EPA ប្រហែលដូចថាលើពួកអាការុសូនិយាយជ្រុំក្រុមហ៊ុនទីចាំថា3កម្លាំងខ្លាំង3ដងជាងអាផ្សេងទៀត1000មីលីក្រាម1000ដូចគ្នាប៉ុន្តែមួយ EPA DHA 3ដងច្រើនជាង DHA 3ដងច្រើនជាងនេះគេហៅគុណភាពល្អបងប្អូនអាពីរមុខនេះសំខាន់បងប្អូនថាយើងទៅទិញខ្លាញ់ត្រីបើទៅខ្លាញ់ត្រីវាមាន2គុណភាពនឹងមានមិនមានគុណភាពដែរអាណានដែលមាន EPA DHA ច្រើនអានឹងគុណភាពល្អ
អានឹងដែលជួយកូលេស្ត្រុលចុះបងប្អូនអញ្ចឹងបានចំនួនខ្ញុំពេលខ្ញុំចេញកន្លែងនៅហ្វាមស៊ីក៏ដែរប្រហែលឆ្នាំមុនដែរវិជ្ជាអំដិតឯកទេសចេញមកច្រើនហើយពួកនោះសុខងក់ឲ្យខ្ញុំលេងថ្ងៃ2 10ព្រមអីទៅងក់ហើយខ្ញុំថាអត់ងប់ទេគឺថាធ្វើម៉េចដែរឯងពួកឯងកន្លែងចុះតែកន្លែងស្រុំចុះអ្នកឯងថ្ងៃណាមួយចាំងបេះដូងធ្វើម៉េចទៅកាន់តែដាច់ខ្សែគោក្បាលមិនទៅក៏ផ្លែស្រោមខ្ពស់ពេកវាធ្វើឲ្យកកកំណក់ទៅតាមខ្សែឈាមដែរកាន់តែរបូតកំហរទៅស្ទះនៅខ្សែគោក្បាលចប់យ៉ាងកេងណាចប់ណាកាន់តែយ៉ាងកេងអាចកណ្ដោនេះថាបាទអានេះបញ្ហាម្ល៉េះយើងត្រូវគិតថាហ្នឹងវាជួយការពារអ្វីខ្លាំងត្រីយ៉ាងច្រើនវាជួយឈាមរាងបន្តិចណាបងប្អូនវាជួយការពាររបស់ចាំងបេះដូងកុំឲ្យ stroke កុំឲ្យមានបញ្ហាស្លាប់ដោយសាររោគបេះដូងដែរមិនមែនតែខាងត្រីមួយមុខទេស្អប់ខ្ញុំមួយម៉ាត់ណានេះខ្ញុំគាត់ថាគេយកមួយចំណែកវាមានការរួមចំណែកខ្ញុំជម្រាបបងប្អូនចារួមចំណែកអូហ៊ុនតលីជំនឿតិចតិចសុំលើកដៃគាត់ខ្ញុំជម្រាបវារួមចំណែកយើងធ្វើឲ្យធីមវើកដូចខ្ញុំធ្វើការនៅហ្វាមស៊ីខ្ញុំប្រាប់បងប្អូនយើងទាំងអស់ដែលធ្វើការជាមួយខ្ញុំទៅធីមវើកខ្ញុំជាធីមវើករបស់ទាំងអស់គ្នាបានជោគជ័យការព្យាបាលចឹងតតែអស់បានជោគជ័យដែរមិនមែនថាយើងតែមួយមុខនឹងជោគជ័យទេបើយើងញ៉ាំហូបអាហារយ៉ាងណាមែនវីតាមីនទៅមកមុខនឹងជួយឯងវីតាមីនវាមានច្រើនណា A to Z បងប្អូន A B C D E អីនោះណាម្ល៉េះយើងត្រូវគ្រប់មួយថ្ងៃវិញយើងត្រូវការអីត្រូវការគ្រប់មុខអាឡាអវ័យវ័យដើម្បីឲ្យសុខភាពល្អវាត្រូវការច្រើនមុខដូចខ្ញុំនិយាយពីរឿងឡានចឹងហើយអ៊ំអ៊ំខ្ញុំខ្លះខ្ញុំឡើងចង់ស្ទាត់ដល់ហើមខ្ញុំនិយាយឥឡូវគាត់ចាស់យុ80ឆ្នាំហើយគាត់មកសួរតែយោបល់ឯងហើយខ្ញុំថាមកសុខផ្លែគាត់អីចៃចោះគាត់ក៏ចេះបាក់ដល់ទៅហើមនេះចឹងណាមិនទាំងអំឯងប្រហែលជារោគបញ្ហាមកដល់កកធាតុនេះតិចផងពេលខ្លះក្តៅខ្លះរំអងខ្វះផងអំឯងប្រាប់ដល់ទៅហើមតិចហើយខ្ញុំឡើងចឹងផងយូរយូរម្ដងទៅសុខផ្លែប៉ុន្តែនេះវិញញឹកតិចឯងព្រោះដោយសារកកធាតុវាខុសគ្នាតែខ្ញុំមិនដឹងចឹងផងហ៊ុយអ្នកលើជានិយាយតដែរមិនដឹងបែរខ្ញុំមិនអត់យល់ដល់ថ្ងៃនេះថាតែចេញមកពេលវិជ្ជាអន្តិតចេញតាមតែឯងលើជាខ្ញុំមិនដឹងលើជាផងពេលដុកទ័រថាខ្ញុំលើជាហ៎ខ្ញុំថាអញ្ចឹងឡានមិនដែលខូចទេអញ្ចឹងមនុស្សយើងរស់អមតៈរស់អាយុ1000ឆ្នាំនោះគេថាមិនដែលស្លាប់អញ្ចឹងការមិនយល់ណាចូលចិត្តតែអញ្ចឹងចេញមកខ្ញុំប្របាកចូលនេះខ្ញុំចង់ថប់ទាំងហើមស្លាប់តើពួកបយល់នឹងបយល់វាមិនប្រកបថាគាត់មិនដែលអញ្ចឹងផងមិនក៏អញ្ចឹងហើយខ្លះពីដើមអាយុ20ផ្លាយឥឡូវអាយុ40ហើយខ្ញុំបាក់30ឆ្នាំហើយនៅអាយុ5ហើយមិនដែលអញ្ចឹងផងវាមិនក៏អញ្ចឹងខ្ញុំថាមិនអញ្ចឹងបយល់ឡានចាស់អញ្ចឹងត្រូវការឆ្នាំគេបង្កើតឆ្នាំដើម្បីព្យាបាលទី1ទីពីរមានជំនួយបើយើងបងប្អូនជំនួយនឹងហាត់ប្រាណផងយើងមិនបាច់ត្រូវការធម្មដែលមានវិជ្ជាបញ្ជាទេលើកលែងតែកំណើតយើងមកអញ្ចឹងជាពូជអញ្ចឹងថាកុំភ្លេចបងប្អូនអ្វីបើបងប្អូនចេះថែទាំសុខភាពហើយបើយើងមិនមែនពូជមកមានលើសឈាមពូជមកមានស្រពែមគឺបងប្អូនមិនមានបញ្ហាបងប្អូនចេះថែសុខភាពការហូបចុកយប់នេះនីតិសុខភាពនឹងគឺដើម្បីអញ្ចឹងឯងមិនមែនដើម្បីអ្វីទេដើម្បីឲ្យរស់បានយូរហើយអត់មានបញ្ហាទៀតជនជាតិជប៉ុនខ្ញុំនិយាយតដែរបងប្អូនមើលក្នុងអូគីណាវ៉ាអាយឡែនទៅមើលទៅតើជនជាតិជប៉ុនរស់បាន100ឆ្នាំឡើងលើយ៉ាងតិចគឺថា90ឡើងលើតិចណាស់ដែលអាយុសាប early ភាគច្រើនមកបងប្អូនមើលតិចតើហាក់មិនបាច់និយាយពីរឿងអង់គ្លេសអាយឡែននេះទៅប៉ុណ្្នឹងសិនចុះហើយបងប្អូនមិនក៏គេរស់បានយូរខ្ញុំនិយាយថ្ងៃនេះខ្ញុំនិយាយតាមពីយប់មិញក៏និយាយព្រឹកមិញក៏និយាយពីរដងទៅរឿងថ្ងៃច័ន្ទក៏និយាយរឿងការសិក្សា75ឆ្នាំថ្មីថ្មីនេះមិនក៏174អ្នកនៅរស់តែ60អ្នកអញ្ចឹងចុះ700អ្នកមិនក៏ទៅឋានសុខអស់លេងអញ្ចឹង
មែន724នោះមែនប៉ុណ្ណឹងមិនពងគេរើសថា800 1000អ្នកប៉ុណ្ណាអ្នកខ្លះតាមប្រហែលខែសុំគុតលាលែងណា good bye ខាងមួយឆ្នាំពីរឆ្នាំអូអរិយអត់រវល់ទេពួកគេសួរសំណួរគេតាមដានយើងរាល់ថ្ងៃ75ឆ្នាំអាយុក្មេងកាលនោះតែ15ឆ្នាំឯងដល់លើបោក75វាអាយុ90ហើយនៅសល់តែ60អ្នកទេដែលទៅចេះនៅដកដង្ហើមបានណាហើយនៅឈរត្រង់ឆ្កឹងណាអ្នកផ្សេងទៀតគឺចូលមុងឈើបាត់ហើយចូលមុងឈើបាត់ហើយបាទមិនជាចឹងខ្ញុំបាច់និយាយទៀតឲ្យវិញឆ្ងាយទៀតឡោះខ្ញុំចេះជ្រុលមកដោយសារតែគេចេះធំសុខភាពប៉ុន្តែនេះតែមុនគេប្រទេសទី1នេះដែលខ្ញុំនិយាយចឹងប្រទេសព្រួយនេះសំខាន់ណាស់ដែលបញ្ជាឲ្យយើងរស់បានយូរបានយូរខាងនេះបាទជ្រុលមកនិយាយតែពីរបីម៉ាត់បានយើងចិត្តល្អចិត្តសប្បុរសចិត្តមេត្តាធម៌ធ្វើទានរហូតជួយគេរហូតគេអត់ពិតប្រកបជួយគេយើងសប្បាយចិត្តគូបាចេញចិត្តល្អជាចិត្តសប្បាយធ្វើយើងរស់បានយូរយើងរវល់ប្រួយបរោអាលុយអាខ្លាច់បាត់លុយអានេះថ្លៃដុល្លារ10រៀលថ្លៃដុល្លារអត់ចង់ទិញទេអាខ្លាញ់ត្រីនេះដល់10រៀលមិនចង់លេបវាទេណោះអានឹងវាយើងបង្កើតអា stress hormone ក្នុងគូក្បាលយើងកៅកតិសតអានឹងតែបញ្ហាយើងខ្ញុំនិយាយអានេះខ្ញុំនិយាយមិនមែនបង្អាប់អ្វីគឺជាការសិក្សាឥឡូវយើងគេមើលតាំងពីសាសនាទាំងអស់ពិភពលោកទៀតផងសាសនារបស់យើងពិតប្រកបជាមូលផ្ដុំនៃការសាសនាដូចចំដាក់ក្នុង Facebook មកមើលណា2ជនជាតិឥណ្ឌាម្នាក់គេសម្ភាសគាត់និយាយពីស្អីជាប្រពុតសាសនាជីស្អីជាសាសនាហើយលោកចិនម្នាក់ទៀតក៏គាត់និយាយស្អីជាសាសនាខ្ញុំរៀននៅសាកលវិទ្យាល័យភ្នំពេញមហាវិទ្យាល័យអសតសាស្ត្រ2ឆ្នាំខ្ញុំនិយាយទៅចោះជ្រុលថ្ងៃនេះដែលខ្ញុំដាក់ក្នុង Facebook បងប្អូនមើលណាបញ្ជាភាសាអង់គ្លេសខ្ញុំអត់មានពេលបកប្រែជាមួយរដ្ឋខ្មែរយើងណាពីពិបាករដ្ឋខ្មែរយើងដែលមានចិត្តសប្បុរសធម៌ជួយបកប្រែខ្ញុំជិះដាក់ចំណងជើងខ្មែរពីពិបាកខ្ញុំមើលបងប្អូនម្នាក់ទៀតសុភីអាចជួយដាក់ជួយខ្ញុំទៀតគឺការពិតគឺល្អណាស់បងប្អូនស្ដាប់សម្ដីរបស់ព្រះសង្ឃទាំងពីរអង្គថាគឺពិតប្រកបជាព្រះពុទ្ធពិតប្រកបព្រោះប្រកបប្រពុតជាមនុស្សយើងដូចធម្មតាតែប្រពុតយល់ឃើញនៅការលំបាកវេទនារបស់មនុស្សបានប្រពុតបានយល់ឃើញពាក្យត្រាស់ដឹងនឹងបើតាមអង្គនេះគឺការយល់ឃើញ enlightenment ទេតើត្រូវធ្វើម៉េចដើម្បីជៀសវាងព្រីគេព្រីទុកព្រីដែលសម្បូរទៅទុកវេទនាយើងត្រូវជៀសវាងទេដើម្បីជៀសវាងដូចខ្ញុំនិយាយបានមិញឥឡូវមិនទេកំពុងនិយាយណាយើងត្រូវគិតស្រឡះយើងកើតមកតែម្ដងទៅវិញក៏ទៅដែរអត់យល់ទៅបានតែម្ល៉េះយើងត្រូវគិតម្ល៉េះដូចខ្ញុំធ្វើបន់នៅទីពេទ្យមកនេះគេសួរខ្ញុំទៀតថ្ងៃច័ន្ទហ្នឹងខ្លះគេសួរខ្ញុំណាខ្ញុំចង់និយាយឈ្មោះឲ្យជាងនេះខាងនេះទីប្រឹក្សាណាណៃធូននោះសម្បីហ្នឹងចូលលុយដល់ម្លឹងម្លឹងច្រើនម្លឹងម្លឹងឃើញតែគួរតែជួយមកទីពេទ្យទីពេទ្យចង់បានអីណែឯងខ្ញុំថាខ្ញុំអត់មានចង់បានអីទេខ្ញុំចង់តែជួយជីវិតមនុស្សខ្ញុំធ្វើការពេទ្យ8ឆ្នាំខ្ញុំធ្វើការនៅមន្ទីរពេទ្យជំរុំចិត្ត1ឆ្នាំខ្ញុំឃើញវាឃើញនឹងវាឈឺច្រើនពេកបាទខ្ញុំនឹកខ្លួនខ្ញុំជាគេទៅវិញយ៉ាងម៉េចកូនគេជាកូនយើងទៅយ៉ាងម៉េចថ្ងៃណានឹងយើងហើយខ្ញុំក៏មិនដឹងថ្ងៃណាដែរទោះជាខ្ញុំមកដល់ជន់ដូចអូស្ត្រាលីថ្ងៃណាខ្ញុំបង insurance ថ្ងៃនឹងចំនួនខ្ញុំអត់មាន medicare ទេខ្ញុំចម្រាប់បើមិនជឿសួរគេទាំងអស់គ្នាឆ្នាំពី80រហូត84 85 86គ្មាន medicare ទេបងប្អូនខ្ញុំនៅបន្ទុកខ្ញុំខ្ញុំត្រូវតែចេញទិញ private insurance ដើម្បីពេលជឿ doctor គេមិនសូវយកលុយអស់ចេញនឹងខ្លែមួយអានេះប្រាប់ត្រង់រហូតទល់ថ្ងៃនេះមិនទាន់ប្រើលុយមួយរៀលពីមន្ទីរពេទ្យរដ្ឋនៅឡើយទេលុយខ្លួនឯងបងរាល់ខែអត់ប្រើទេព្រោះខ្លួនឯងជា
អសតការីប្រើថ្នាំតែខ្លួនឯងអត់ដែលបានក្លែមអីមិនផ្សេងទេដឹកអស់ប្រមាណទៅឲ្យតាំងពីដល់44ឆ្នាំនេះហើយប្រាប់ត្រង់តែខ្ញុំអណិតគេតែម្ដងខ្ញុំទុកកុមារកម៉ារីកុមារលីដែលឈឺអមហារីកូវីដធំអូគ្រប់យ៉ាងខ្ញុំឃើញខ្ញុំទុកខ្លួនឯងមកខ្ញុំជាគេយ៉ាងម៉េចអានេះបាទខ្ញុំចេះខំចំណាយលុយខ្ញុំចំណាយលុយខាងផ្សារមុននេះគេផ្អើលខ្លះខ្ញុំអត់មាននិយាយទេចង់ប្រកាសគេឲ្យខ្ញុំប្រកាសខ្ញុំអត់ចង់ប្រកាសទៀតនិយាយត្រង់ដូចខ្ញុំថ្ងៃច័ន្ទខ្ញុំចង់ជួយអង្គការទៀតចាស់អូស្ត្រាលីជាមួយអង្គការទៀតចាស់វៀតណាមខ្ញុំអត់ព្រមនិយាយគេចេះជំរុញខ្ញុំពេកខ្ញុំឡើងនិយាយឲ្យចប់ហើយសន្តិសុខសន្តិភាពរបស់ខ្ញុំតែគាត់ប្រធានកថាណឯងត្រូវនិយាយមកដល់ចិត្តខ្ញុំឲ្យខ្ញុំនិយាយគាត់តែខ្ញុំសុខជួយ1000ដុល្លារជូនអង្គការដើម្បីរៀបចំជួយដើម្បីជួបជុំគ្នាញឹកញាប់ត្រូវការប្រកាស1000ដុល្លារជួយរៀបចំណាគាត់គេសប្បាយចិត្តដូចទីពេទ្យ Monash ដែលខ្ញុំជួយយ៉ាង 250,000 ដុល្លារខ្ញុំអូកូរ៉ាមីលីនតែអង្គការមួយទៀតគាត់ជាចិត្តស្ដិតមិត្តភ័ក្ដិហើយគាត់ជាគេហៅថា honorable honor honorary honorary just of peace គាត់ជា president គាត់ជា director អូគាត់ជា president គាត់ជាណាជា president ហើយខ្ញុំជាបុគ្គលិកគេហៅថា honorary justice of peace member គាត់ major គាត់ឡើងលើឆាកគាត់មកជុំគាត់ដែរអាយ250,000ខ្ញុំថែម250,000បានកន្លះលានពុបខ្ញុំអោបគាត់យកចាប់គាត់មកពុរថតបានទៀតដាក់ខ្សែសាស្ត្រគេទៀតខ្ញុំអត់ដឹងខ្ញុំអត់បានឃើញដល់ហើយអត់ដឹងគេមកប្រាប់ថាឃើញរូបថតឯងខ្ញុំទុកជាអនុស្សាវរីយ៍ឃើញខ្ញុំចាប់គេណាដើម្បីវិញដើម្បីមន្ទីរពេទ្យទេមិនមែនខ្ញុំខ្លួនខ្ញុំថ្ងៃណាមួយនឹងឈឺប៉ុនខ្ញុំមិនទាន់វាឈឺដល់ហើយប៉ុនថ្ងៃណានឹងឈឺប៉ុន្តែខ្លួនឯងដឹងទៅជាជួយព្យាបាលខ្លួនឯងណាអានេះបោះមករឿងពិតប្រកបរបស់យើងវិញជួយកលេសត្រូលប្រកបបងប្អូនបានបើយើងជួយទេយើងត្រូវតែហាត់ប្រាណដែរយើងត្រូវតមចំណៃដែរមិនមែនយើងចេះតែដាក់ឲ្យខ្លាញ់ជ្រូក3ជាន់នេះនោះនោះនោះទៅណាអត់គិតសុខភាពអត់អត់ប្រាណហ្នឹងក៏វាមិនបានការដែរតែវាជួយបាត់រលីកសលាក់ខ្លាញ់ត្រីសលាក់បងប្អូនវាជួយពិតប្រកបសលាក់វាជួយពិតប្រកបបងប្អូនញ៉ាំខ្លាញ់ត្រីច្រើនជួយនេះទិញទួយទេមកខ្ញុំជម្រាបបែបគឺការសិក្សាតែបើជឿខ្លាំងពេកបងប្អូនទៅថែមគ្លុយកូសាមីនដែលខ្ញុំជម្រាបបងប្អូនបន្តិចឥឡូវនេះជួយឲ្យសាឡាក់យើងស្រួលតែបើយើងប្រើវាខ្លាំងពេកឡានដូចខ្ញុំនិយាយឡាន Toyota គេឲ្យដាក់តែ50គីឡូយើងដាក់70គីឡូអាហ្នឹងគឺកង់ឡានយើងវាឆាប់ខូចហើយជាទៀសចាប់ទៅហើយណាសាឡាក់យើងគឺកង់ឡានយើងក៏វាចាប់សឹកអស់ដែរអញ្ចឹងខ្ចីហ្នឹងអាហ្នឹងតែបញ្ហាយើងត្រូវគិតកន្លែងហ្នឹងយើងជាឡានខ្ញុំចូលចិត្តប្រៀបធៀបឲ្យបងប្អូនស្រួលយល់នេះហើយខ្ញុំបញ្យល់អង់គ្លេសហើយថាវាជាអង្គណងរបស់យើងមានតែមួយទេតែឡានវាមានរសោ4ឬក៏មានចន្ទៀង4ចន្ទៀងច្រើនហ្នឹងពីដើមឥឡូវវាមានរសោវាកង់ជួននេះវាមានដល់4 8ឡានខ្លះខ្លះ10 12ឡានដឹកទំធុនអាហ្នឹងវាជួយស្រូបទម្ងន់នេះជា shock absorber ជាកូនយើងគឺដូចគ្នាកង់ជើងយើងក៏ដូចគ្នាបាតជើងកជើងក្បាលជង្គង់យើងគឺដូចគ្នាជា shock absorber វាជួយស្រូបទម្ងន់បានស្បែកជើងឃើញរូបនឹងចេះឆ្ងល់ខ្ញុំទៅរត់ទីស្បែកជើងចិត្តតែនេះបងមានពេលតិចតិចណាខ្ញុំថាចង់ទៀតមិនមិនទីអញ្ចឹងអានោះគេពាក់អាស្បែកជើងហាត់ប្រាណដើរទៅដើរព្រៃដើរអីដល់ខ្ញុំពាក់តានោះដែរអាស្បែកជើងធ្វើការទុនដល់ជើងខ្ញុំណាមិនស្អាតទេប៉ុន្តែវាទុនវាស្រួលគេពាក់តែធ្វើការខ្ញុំពាក់ទៅព្រៃទៅអីក៏ទៅពាក់តែធ្វើការក៏ពាក់ទៀតវាស្រួលវាទុនវាស្បែកហើយវាស្រួលអានោះវាជួយស្រូបទម្ងន់ផ្លាស់ខ្ញុំឡានខ្ញុំវាឡានខ្ញុំវាដូចថាវាប្រើទៅវាឡោបតិចផងវាអត់សូវដាក់ចំនួនធ្ងន់ព្រោះវាប្រើហួសចាក់សាំង10លីត្រប្រើដល់5-10លីត្រទៅឆេះ
អាសង្ឃចាស់ទៅវាអត់ឡើងគីឡូដែរឥឡូវវាមិនយ៉ាងហ្នឹងអានឹងមួយជាជួយសាឡាហើយមួយទៀតហាក់ដូចជាអានឹងការប្រយ័ត្នទេណាឥឡូវខ្ញុំតបចប់ប៉ុណ្្នឹងតែយើងវិញឆានពីខ្លាញ់ត្រីអូខេការប្រុងប្រយ័ត្នអំពីខ្លាញ់ត្រីខ្ញុំជម្រាបបងប្អូនគ្រប់គ្នាពេលណាយើងលេងខ្លាញ់ត្រីច្រើនយើងប្រយ័ត្នត្រង់ថាពេលយើងទៅវះកាត់គេនឹងឲ្យយើងយល់តែបើគេឲ្យយើងដឹងតែបើគេអត់ឲ្យទេយើងត្រូវដឹងខ្លួនយើងថាមួយអាទិត្យមុនទៅវះកាត់ទៅវះសាឡាដៃស្ដាច់ជើងវះពវៀនវះបតាំងឬក៏ឆ្លោះពវៀនកាពះអីណាបងប្អូនឈប់វាមួយអាទិត្យមុនទៅព្រោះវាធ្វើឲ្យឈាមយើងរៀបជាងធម្មតាពិបាកខ្លាំងវាឈាមចេញច្រើនពេកពិបាកហើយគេរុកចូលពវៀនយើងរុកពីមាត់រុកពីគូទយើងចង់ដឹងថាយើងមានមហារីកពវៀនធំឬក៏មានរោគកាពះលៀកកាពះឬមហារីកកាពះហ្នឹងគេរុកហើយអាការរុកកាមរ៉ាំងទៅជួយវាប៉ះពាល់បន្តិចតួយបងប្អូនកុំខ្លាចកុំភ័យប៉ុន្តែអាចតែគេរុកមិនស្រួលជួយនេះវាធ្លីពវៀនដែរបងប្អូនប៉ុន្តែកុំភ័យវាមានតិចតួយអញ្ចឹងមកយើងទៅសញ្ញារបស់គេថាគេឆែកពវៀនខ្ញុំគឺខ្ញុំទៅទូកអត់ត្រូវជុកជួយនេះគេរុកទៅវាធ្លីពវៀនដែរអាហ្នឹងបានតែគេត្រូវវះយើងគេត្រូវតបពវៀនយើងវិញអាហ្នឹងជារឿងតែរឿងមកគេប្រាប់គេថាយើងទៅផ្ទះប្រយ័ត្នឈាមច្រើនពេកត្រូវទៅជួបវិជ្ជាអំណិតវិញឬក៏ទៅទីពេកយ៉ាងប្រញាប់អានេះប្រយោជន៍អញ្ចឹងកាលណាយ៉ាងត្រីច្រើនពេកត្រូវប្រយ័ត្នមុនទៅវះកាត់មកទឹកមុនអីនឹងឬក៏ឆ្លោះពវៀនប្រតាំងអីក៏ត្រូវតែជប់តែទី2បាទវាអាចប៉ះពាល់មួយឆ្នាំខ្លះទេជាពិសេសតាមឈាមរាវសួរវិជ្ជាអំណិតខ្ញុំមកចង់ប្រាប់អោយសួរសតការីវិជ្ជាអំណិតឬសួរពួកខ្ញុំយ៉ាងមិនអាចប្រាប់រៃរ៉ពូឆ្នាំជើលអាចប៉ះពាល់និយាយតិចទៅចោះជ្រុលវត្តឆ្នាំដែលបងប្អូនរៀនចាំឈាមរាវដូចឆ្នាំគេហៅថា warfarin coumadin ឬក៏ plavix អីអាពួកហ្នឹងបងប្អូនញ៉ាំខ្លាញ់ត្រីបានកុំញ៉ាំច្រើនពេកព្រោះវាគ្រាន់ឲ្យឈាមកាន់តែរាវច្រើនជាងធម្មតាបងប្អូនណានឹងសុំទោសកន្លែងហ្នឹងមួយឥឡូវខ្ញុំចប់ប៉ុណ្្នឹងចោះខ្លាញ់ត្រីតែយ៉ាងវិញឆ្ងាយវាអត់ប៉ះពាល់អីទេព្រោះយើងដូចញ៉ាំត្រីពូជឈឺបងប្អូនយើងចេះយល់ថាញ៉ាំខ្លាញ់ត្រីជាឆ្នាំចាអូឆ្នាំច្រើនមិនមែនឆ្នាំជាជំនួយដោយបងប្អូនញ៉ាំត្រីខ្លះគេមិនចូលចិត្តញ៉ាំត្រីបើយើងញ៉ាំឆ្នាំត្រីច្រើនថ្ងៃថ្ងៃញ៉ាំតត្រីអ្នកតលីសាឧទាហរណ៍តលីមេកងញ៉ាំតត្រីយើងមិនញ៉ាំខ្លាញ់ត្រីក៏បានដែរពួកក្នុងត្រីមួយមានខ្លាញ់ដែរបើត្រីអីត្រីស្ដោហ៎ដែលស្មោះខ្លាញ់ជាងត្រីស្ដោត្រីឆ្កោកត្រីស្អីដែលយើងធ្វើស្រោមជូរណាត្រីប្រៃណាខ្លាញ់ច្រើនណាស់តែយើងញ៉ាំច្រើននេះយើងមិនអាចលេបឆ្នាំក៏បានដែរមិនទៅទៅ farm ទីទីទេតែត្រីយើងប្រយ័ត្នបន្តិចត្រង់ថាសប្ថ្ងៃនេះវាមិនចំខ្ញុំអត់ជួយចិត្តអញ្ចឹងបានហើយទី2បើប៉ះសិនជាត្រីនឹងឥឡូវនេះរោងចក្រយើងអត់មានការត្រួតត្រាបើប៉ះសិនខ្ញុំអត់ដឹងទេណាខ្ញុំនិយាយជាទូទៅប្រទេសខ្លះក៏ដឹងដែរក៏ត្រូវប្រុងប្រយ័ត្នដែរកន្លែងណាដែលបង្ហូរជាតិពុលចេញទៅក្នុងសមុទ្រឬទឹកស្ទឹងឬអូរយើងទៅចាប់ត្រីពីនឹងប្រយ័ត្នបូជាតពលនៅក្នុងត្រីហ្នឹងជាពិសេសនៅក្នុងខ្លាញ់ត្រីហ្នឹងអញ្ចឹងប្រទេសចិនខ្ញុំមើលឯកសារមួយខ្ញុំញ័រសាច់មកវ៉ាវឱកាសកូនមកខ្លះអត់ដៃអត់ជើងអត់ភ្នែកអាយយោដោយសារតែជាតពលវាចេញទៅក្នុងស្ទឹងឬបឹងឬក៏អូរដល់តែគ្នាអត់ដឹងគ្នាទៅស្ទូចត្រីជាប់ត្រីដាក់ទ្រូដាក់អីយកមកញ៉ាំកាត់កូនមកម្ចាស់ថ្លៃអត់តិចអត់ដៃអត់ជើងអកុំមិនបែបបងប្អូននេះបងប្អូនទៅគឺត្រីបើយើងធម្មជាតិស្រុកយើងទៅស្រុកស្រែត្រីយើងពីដើមចំនួនខ្ញុំនៅក្មេងគេអញ្ជើញទៅស្រុកខ្ញុំនៅខេត្តប្រសាទបាត់ដំបងអូខេត្តប្រសាទកកោប្រសាទมันបាច់ដែរទីហ្នឹងកែភីយើងមិនយកទៅណាទេ
និយាយត្រង់មិនមែននិយាយលេងទេស្រុកយើងគឺប្រទេសមួយដែលល្អផុតលេងបានប្រទេសគេចង់បានយើងដែរតែយើងមានធនធានធម្មជាតិច្រើនពេកប្រជាជនកាលនេះ7 8លានប៉ុន្តែយើងចិញ្ចឹម5 50លានក៏មិនអស់ផងត្រីទលេសាបយើងយកលក់ចិត្តយកមកប៉ុន្តែខ្ញុំអត់ដឹងខ្ញុំនិយាយតែពីដើមបងប្អូនណាលើបបពីគ្រូជូសមីនគ្រូជូសមីនជាជំនួយម្យ៉ាងទៀតដែលពីយើងចាស់ទៅវាអត់បង្កើតមកវាជួយសន្លប់ដែរមួយចំនួនអញ្ចឹងបានគេបញ្ចូលជួននេះទៅហ្វាមស៊ីមានតាមខ្លះខ្លាំងខ្លៃចូលមកគ្រូជូសមីនតែជួននេះយើងញ៉ាំច្រើនពីពិបាកក្នុងគ្រូជូសមីនវាមាននិយាយតែគ្រូជូសមីនតិចបើបងប្អូនតែមានបញ្ហាទៅសន្លប់មិនទិញទួយទេគេខ្លាំងញ៉ាំតែគ្រូជូសមីនមួយថ្ងៃមួយគ្រាប់1500ទៅវាគ្រប់ហើយវាជួយសន្លប់ជើងសន្លប់ដៃសន្លប់ជើងរោគសន្លប់ដៃសន្លប់ជើងយើងទិញទួយណាតែបើយើងថែមពីឆ្នាំមកវិជ្ជបណ្ឌិតឯកទេសជួយយើងយើងថែមគ្រូកូសមីនទៀតក៏មិនអីដែរវាជួយធូរណាបើឈឺចង្កេះឈឺអីវាសន្លប់នេះតាមប្រាប់គ្រូជួយសន្លប់ចង្កេះដែរយើងឈឺឈឺសន្លប់នេះបងប្អូន L4 L5 L3 អីណាបងប្អូនហើយអ្នកខ្លះកើតមកដល់ចៃដន់ណាមានបងម្នាក់មកសុខស្មៃមកសួរខ្ញុំដែរថាកូននោះនៅសុខស្មៃកើតមកវាចាញ់វាលាណាវាបែនពេកអានោះវាជាកំឡានមកត្រូវធ្វើម៉េចត្រូវកៅវាកាត់វិញមកយោបល់ថាបើវាមិនអីទេមិនអីទេពាក់តែខ្សែក្រវ៉ាត់ទប់ឲ្យនឹងទៅហើយប្រយ័ត្នត្រូវការប្រើប្រាស់លើកអីបានណាតែអ្នកឯកទេសខាងសិង្ហបុរីខាងវៀតណាមនិងខាងថៃគេចង់ឲ្យយើងវេះចំពោះយោបល់ខ្ញុំថាកុំបើសិង្ហបុរីអរិគិតាដែរគេថាស៊ីសំយើងចង់វេះក៏បានមិនវេះតែខ្ញុំអត់ឲ្យវេះទេបើយើងអាចទប់ទល់បានកុំតន់បើប្រសិនយើងចង់ណាស់មកអូស្ត្រាលីមកទៅអូស្ត្រាលីបណ្ដោះឃើញណាប្រទេសអូស្ត្រាលីគេឲ្យយោបល់យើងច្បាស់ពួកគេខ្លាចយើងប្តឹងគេអត់មានលុយសងយើងទេម្ល៉េះគេឲ្យយើងច្បាស់មកអ្នកឯកទេសនឹងច្បាស់តែធ្វើឬមិនធ្វើបើធ្វើគេច្បាស់សំខាន់វាមានម៉ាស៊ីនរ៉ូបូតដែលខ្ញុំកំពុងរលុយឲ្យអ្នកឯកទេសចង់បានម៉ាស៊ីនរ៉ូបូតវែងណាអានឹងជួយចិត្ត4លានកន្លះទៅ5លានណាអាអ៊ុលត្រាសោងសម្រាប់កុមារអញ្ចឹងនេះពីទឹកមុនប្រជុំណាគេចង់បានអាចោMRI សម្រាប់កុមារដែលកាត់អត់គ្រប់ខែទូទៅដូចកូនកណ្ដាលហើយកន្លះខាំអត់កន្លះគីឡូឬកន្លះគីឡូឬក៏4ខាំ2ណាអារងតម្លៃវាមកចាថ្លៃ2លាន8មក6ទៅ8សែនហើយមកងារខ្ញុំអ្នករលលុយឲ្យប៉ែតអានឹងមួយដែរ2ខ្ញុំខំរលលុយជួយមិនសិន2ណាអ្នកថ្មីជេហ្នឹងតែជួយមិនអាចលើកកុមារដែលអត់គ្រប់ខែចុះឡើងចុះឡើងមានបាច់ប៉ះពាល់នោះទីទូចពេកគូបានតនបានល្អស្អីមកខ្លាចទៅប៉ះពាល់លើកចុះលើកឡើងដឹកចុះដឹកឡើងពីលើឡើងចុះមកក្រោមណាម្ល៉េះទៅទីមិនសិននោះគេទៅណាក៏បានដែរហើយអត់ឮសំឡេងស្ងាត់ល្អទៀតប៉ុន្តែថ្លៃពេកមិនចាស់ថ្លៃប៉ុន្តែមិនទៅមកថ្មីឥឡូវបកមករឿងអាលុយកូសមីតជួយសម្រាប់ដៃតែគេប៉ុន្តែអ្នកការសិក្សាខ្លះបងប្អូនណាមិនមែនជួយឲ្យបាត់ឯអារុកលូកូម៉ាមានតែទៅខំខូក្នុងកៅផ្នែកយើងវាមានសម្ពាធវា pressure ដូចបាល់យើងផ្នែកយើងដូចបាល់ហើយបាត់បងប្អូនដូចបាល់ទាត់ហើយបាត់តែមានកន្លែងមួយបង្ហូរជាតិទឹកខាប់ចេញដើម្បីកុំឲ្យកាលណាសម្ពាធខ្ពស់ពេកវាបង្ហូរចេញតែខ្លាចវាស្ទះអញ្ចឹងបានគេប្រើ laser ឬក៏គេព្យាបាលឬក៏ការបតក់រងថ្ងៃដើម្បីឲ្យបន្ថយសម្ពាធក្នុងកែវផ្នែករបស់យើងដូចបាល់អញ្ចឹងគេហៅ glaucoma ដែលពួកអង្គការ Cambodia Vision យើងខ្ញុំនៅ Sydney មួយមកបិទទៅជួយព្យាបាលរោគនឹងមួយឯងរោគផ្នែកច្រើនណាអានេះគេនិយាយតែមួយគ្រូកុំហាក់ដូចជាជួយដែរបងប្អូនគ្រូកុំសមីហាក់ដូចជាជួយមិនមែនជាព្យាបាលខ្ញុំជួយជំនួយបងប្អូនសារពាក្យខ្ញុំប្រហែលមួយជំនួយមួយព្យាបាលខុសគេ
ជំនួយគឺជួយដូចខ្ញុំថាអញ្ចឹងបើយើងជំនួយទៅវាមិនសូវឈឺដូចខ្ញុំអញ្ចឹងលេបវ៉ាក់សិនជាមក៏លេបវីតាមីន E ក៏លេបលេបខ្លាញ់ត្រីក៏លេបណាលេបស៊ីងក៏លេបណាលេបកាល់ស្យូមក៏លេបវីតាមីន D ក៏លេបអាហ្នឹងវាជាជំនួយខ្លួនយើងត្រូវការរៀងរាល់ថ្ងៃបើយើងបានល្អវាល្អដែរវាមិនសូវឈឺជង្គង់អីយើងរត់ចុះរត់ឡើងដូចឡានប្រដាំងយះក៏ថ្ងៃរត់ចុះរត់ឡើងគ្មានដឹងក្បាលកន្ទុយទេថ្ងៃថ្ងៃរត់ចុះរត់ឡើងតើមើលនាឡិកាខ្ញុំអាយ៉ាមក12,000ជំហានឯដែរអានោះហាត់ប្រាណតែបាត់ខ្ញុំនិយាយថាពាក្យហាត់ប្រាណយើងបង្កើតបង្ក្រោយទេពួកយើងឥឡូវចូលសម័យខ្ជិលសម័យស្អីស្អីធ្វើឲ្យស្រួលពីដើមយើងរត់ទៅរកផ្លែឈើយើងញ៉ាំដើម្បីរស់រត់ដល់ស្វាមើលស្វាអត់ធាត់ទេបងប្អូនណាកុំចាំវាអញ្ចឹងវាផ្សេងអានោះកំហុសយើងដូចសត្វព្រៀបសត្វអីយើងចាំវាទេយើងចេះតែបោះលំប៉ាំងឲ្យវាអង្គឲ្យវាញ៉ាំផ្លែឈើកំហុសរបស់មនុស្សឯងបើវាធម្មតាវារត់ទៅរត់តែញ៉ាំឆ្អែតវាឈប់ហើយឃ្លានវាញ៉ាំទៀតស្វាដូចគ្នាកុំឲ្យយកមកចាំទេអានោះកំហុសរបស់យើងឯងយើងដូចគ្នាតែយើងឆ្អែតឈប់បើយប់អត់ឃ្លានកុំញ៉ាំចប់យល់ទេបងប្អូនហើយជួយនៅការសិក្សាពិតប្រាកដវាអាចដែរគឺលេខគ្រូសុំីវាជួយបាត់ឈឺបងប្អូនជឿប៉ុន្មានញ៉ាំភ្លាមស្អែកឡើងចង់ដឹងខ្លាំងមកដល់អីអត់ជួយមែនទេពីបែបទឹកដែរមុននឹងជាតិត្រាំជ្រាបចូលក្នុងសាលារបស់យើងជួយចកេះជួយនេះជួយនោះឲ្យទៅសាលាហើយជួយជាពិសេសតួឡាននេះបងប្អូនតួឡាននេះណាដែលខ្ញុំនិយាយកា physical function គឺតួឡានវាជំនួយជួយណាអ្នកបងខ្លាញ់បាញ់ប្រេងខ្ញុំចេញនិយាយនេះជំនួយតែប្រយ័ត្នមួយព្រោះអាគ្រូកូសាមីនជួយនេះវាយកជាតិពីគ្រឿងសមុទ្រ shellfish គេថាត្រីត្រីពួកប្រៃដូចបកាបកងក្រុម oyster គេ shellfish គេជួយនេះគេយកអាគ្រូកូសាមីនជាតិពីសត្វអស់នឹងមកបើយើងញ៉ាំគ្រឿងសមុទ្រទោះជាមួយវាកុំញ៉ាំបើយើងដាក់គ្រឿងសមុទ្រទៅលេងបាក់ដកទាំងហើមអានេះកុំបើញ៉ាំទៅសក់ចេញលំអស់ពេញខ្លួនអានឹងកុំបងប្អូនណាតែបើបងប្អូនអានឹងយើងពុះអាគ្លូកូសមីនយើងញ៉ាំប្រចាំរាល់ថ្ងៃខុសគ្នាជាមួយនឹងរបស់ខ្លះឡើយគ្រឿងសមុទ្រខ្ញុំចេះបរិញ្ញាបងប្អូនថាឡើយចូលចិត្តញ៉ាំគ្រឿងសមុទ្រឡើយទៅប៊ូហ្វេថ្មីហៅប៊ូហ្វេណាពាក្យប្រាំងណាអាយ៉ាត្រមបាញ់បានឃើញអ៊យស្ទ័រត្រមបានឃើញបកាធម្មតាណាបងប្អូនក្តាមបានបងប្អូនមកមកមុនទៅដាក់ថ្នាំមួយទៅថ្នាំប្រហែលថ្នាំអាឡឺជីដូចជាតិថ្នាំវានិយាយជាតិចោះកុំឲ្យផ្សាយក្រុមហ៊ុនថាសេតេរ៉ាស៊ីនណាឡូរ៉ាតាឌីនយល់សៃសៃច្រើនណាឬក៏បើខ្លាំងពេកប៉ូឡារ៉ាមីនណាណានឹងអដេសកូវហ្វុនវេណេរ៉ាមីនអញ្ចឹងណាឬក៏ប្រមេតាស៊ីនឯងវាជួយបងប្អូនណាអានឹងវាឆ្ងាញ់ដាក់មុនទៅយើងដាក់ទៅវានេះអញ្ចឹងមិនដែលខ្លះសង្វឹងមានថ្នាំការពារកុំឲ្យសើសង្វឹងប្រលឹមឡើងខ្លះភាក់ទៅវានៅល្ងីល្ងើណាវាមានថ្នាំលេបគេហៅលេខវាទៅពេលយើងញ៉ាំស្រាជើងប្រឹមឡើងវាមិនសូវធីងធុងវិញវិញណាអានេះគេផុសណាអាក្រោយពីពេលយើងសម្បងណាបាទនឹងមួយដែរចេះចង់និយាយពីអង់គ្លេសចេះច្រឡំប៉ុន្តែបើយើងតោះមកគ្រឿងសមុទ្រកុំញ៉ាំមួយគ្រឿងសមីនណាយើងឆែកមានគ្រឿងសមីនមាន2អាមានមួយពីគ្រឿងសមុទ្រមួយមិនគ្រឿងសមុទ្រយើងសួរហ្វាម៉ាស៊ីជានិចតើមួយណាបើយើងតោះមកគ្រឿងសមុទ្រគេនឹងឲ្យយើងតែញ៉ាំអានេះវាអត់អីទេយល់ទេអ្នកខ្លះចាវអ្នកញ៉ាំចាំហូបបួសចាំ vegan ឬ vegetarian សូហ្វាផ្សេងទៅគេឲ្យដឹងយើងញ៉ាំអានេះអត់មានជាតិគ្រឿងសមុទ្រទេណាអានឹងបានតែបើបងប្អូនមានបញ្ហារោគផ្សេងផ្សេងទៀតត្រូវពិគ្រោះមួយវិចារណ៍ដែរបងប្អូនណាណាក្រ
ខ្ញុំមិនដឹងឡើយបើយើងញ៉ាំវ៉ូហ្វ្រិនសួរសតការីតែក៏សួរឈាមបើអត់មានពេលយើងនៅឈឺសន្លាក់យើងចង់ញ៉ាំអាគ្រូកូសមីនសួរសតការីតិចខ្ញុំមានញ៉ាំញ៉ាំវ៉ូហ្វ្រិនតាមឈាមរាវណាតាមប្រវត្តិ friend និយាយបំលាច់បងប្អូនលេងតិចចាស់តាមប្រវត្តិ friend ជាតិធំជាតិធំបំពល់កណ្ដោឯងនិយាយតាមខ្ញុំដែលរៀននិយាយនឹងនិយាយតិចចាស់ខ្ញុំរៀនតាំងពីឆ្នាំទី184តាមប្រវត្តិ friend វាធ្វើឈាមរាវតាមនឹងដល់នេះបាយសម្រាប់កណ្ដោមិញដាក់ទៅហើយដាក់ក្នុងមហូបហើយដាក់សាច់ក្រអឲ្យញ៉ាំបើដាក់ប្រវត្តិ friend នឹងតាមពិតធំសម្រាប់សតកណ្ដោតាមពិតអាចិត្តប្រវត្តិ friend នឹងវាដាក់សាច់ក្រឲ្យវាក្តៅញ៉ាំក្តៅស៊ីញ៉ាំនៅចូលពាក្យខ្មែរមិនសួរដល់ចឹងទៅក្តៅក្តៅស៊ីអាមហូបដែលយើងដាក់អាជាតិបំពល់វាហ្នឹងវាញ៉ាំហើយវាឆ្ងាញ់វាឆ្អែតវាទៅណាទៅវាទៅងាប់ទៅវាសាច់ឈាមពេញមកខ្លួនវាទេ bleeding ញ៉ាំក្នុងហ្នឹងក្កែះពោះវានេះវាចេញអស់ដល់វាងាប់បណ្ដោះទៅប្រយ័ត្នណាប្រយ័ត្នងាប់នៅក្នុងក្រោមក្រែយើងតំបន់ទេអីអានឹងបញ្ហាយើងនិយាយលេងអានេះចូលចិត្តនិយាយលេងបងប៉ុន្តែបងប្អូនកំពុងមានអត់បញ្ហាទេប្រើតាំងពីយូរណាស់ហើយអ្នកដែលតែកាំងបេះដូងឬក៏ stroke អីពីដើមឬក៏បេះដូងស្ទះចិត្តឬក៏បេះដូងធំពេកណាគេលេបឲ្យឈាមរាវឲ្យកកខ្លាច់វាស្ទះបេះដូងអត់ស្ទះបេះដូងឬក៏ចិត្តសៃខួរក្បាលណាអាហ្នឹងប្រុងប្រយ័ត្នឲ្យគេដឹងផងបើបងប្អូនលេបអាហ្នឹងប្រាប់អសតការីតិចណាសួរណាឯខ្ញុំលេបអត់ថាឈាមរាវព្រោះតែខ្ញុំលេបញ៉ាំ glucose មីបានហើយអត់គលៀនខ្ញុំអត់ល្អទេណាតែខ្ញុំលេបបានអត់សួរផងអានេះអាចប៉ះពាល់ដែរមួយចំនួនទូចទេប៉ុន្តែត្រូវជួបពួកខ្ញុំផងម្ចាស់ថ្លៃអានេះខ្ញុំជួយចាំថាយើងទៅទិញតាមអនឡាញអ្នកណាប្រាប់យើងយើងទៅទិញតាមនៅតាមហាងសាំងអូទិហោប្រូហ្វិនដូចយ៉ាងញ៉ាំថាញ៉ូរ៉ូហ្វិននៅសុខភាពគ្នាណាប្រាប់យើងទេតើយើងលេងឆាំរីវដាក់ចូលគ្នាយើងប្រកាសប្រកិនបណ្ដោយឈាមពេញអានេះខ្ញុំចង់និយាយខ្ញុំអត់យល់ព្រមរកតាពិបាកដាច់ខាតជួបប្រទេសអូស្ត្រីដែរពេលដែលចាប់ផ្ដើមកែច្បាប់ឲ្យទៅលក់សុខាម៉ាគិតញ៉ូរ៉ូហ្វិនណាប្រូហ្វិនស្អីស្អីនេះខ្ញុំអត់ខ្ញុំប្រឆាំងដាច់ខាតប៉ុន្តែមិនដឹងម៉េចក្រុមហ៊ុនវាខ្លាំងជាងយើងខ្លាំងជាងអសតការីវាលក់បានហ្មងក្រុមហ៊ុនមិនក៏បានបរិវត្តវាបានតាក់លក់តើបាននេះម្ល៉េះហាងសាំងក៏លក់ដែរប្រូហ្វញ៉ូរ៉ូហ្វិននេះបងប្អូនណាតាមក្រុមប្រសាយអីណាក្រុមប្រសាយវិញជាហ្វេណាល់អេហ្វ្រីនណាបងបងប្អូនលើឈាមទិញតាមផ្សារអត់តាមទាំងក្រុមប្រសាយអាខូលអ៊ីនហ្វ្លូនៅតាមស៊ុបប៉ាម៉ាគិតឬតាមឡានហាងសាំងបងប្អូនប្រយ័ត្នបើចង់រកអសុខភាពល្អកុំឲ្យមានបញ្ហាមកហ្វាមស៊ីទៅសួរគេតើគេនឹងសួរយើងណាខំគេខ្លះខាខ្លាំងជាពិសេសអ្នកមកស្រុកខ្មែរឬក៏មកម្បានយូរខំដែរខ្លះហូចខំមកអ្នកចេញចូលស្រុកខ្មែរខ្លះតើនៅស្រុកខ្មែរយូរពេកមកលេងពួកខ្ញុំដល់យូរទៅវាធ្លាប់នៅស្រុកខ្មែរតែតែអង្គយ៉ាងនៅស្រុកខ្លាំងពេកណាអាយយ៉ាពួកខ្ញុំចង់យំបណ្ដាយីអានេះឆ្លើយអានគាត់ថាសួរមានលុយតិញមិនគាត់សួរហ្មងគ្នាសួរដើម្បីសុវត្ថិភាពខ្លួនឯងទេស្រុកនេះព្រោះពួកអ្នកលក់ថ្នាំនិងវិជ្ជាមណ្ឌលដូចជាអ្នកទោសអក្រិតយ៉ាងគេចាំតែចាប់កំហុសយើងទេរដ្ឋាភិបាលនិងក្រសួងពួកខ្ញុំដើម្បីអ្នកយើងតិញដើម្បីលើកបានសុវត្ថិភាពពួកខ្ញុំទៅសួរអស់អាចអស់នោមហើយតែខ្លះខឹងហ្មងលោកអើយលោកខ្ញុំតង្វល់បយលអីអត់ចូលចិត្តតែនេះសម្ដីនេះគ្មានមិនមែនចឹងទេបងប្អូនចេះទិញមកដល់ពួកខ្ញុំសួរមានដូចថាអ្នកណាញ៉ាំសួរចឹងសួរអីគេមានលុយទិញតា
ច្បាប់ស្រុកនេះគេបង្រៀនអញ្ចឹងបើពុទ្ធនឹងមានសញ្ញាបត្រ certificate 1សញ្ញាបត្រទី1ទី2ទី3ហ្នឹងអ្នកណាញ៉ាំទី1ទី2មានរោគសញ្ញាប្រហែលខែប្រហែលថ្ងៃហើយអូខេតើរោគសញ្ញានឹងអ្វីខ្លះទី3ទី4បានអ្នកធ្វើការនៅ farm city គេសម្រាប់ចិត្តជួយឆ្នាំយើងហ่ะបើគេជួយបានបើមិនបានទៀតគេសួរមួយទៀតខ្ញុំភ្លេចគេសួរតើតើអ្នកឯងមានដឹកធ្វើអ្វីអ្វីអត់តើមាននាំលើឈាមអត់អ្នកឯងកាត់ហឺតអត់អីចឹងណាមុននឹងឯងដឹកធ្វើខ្លួនហ្នឹងគេសួរទៀតអានោះសួរណាស់កាន់តែឆែកដំណាណាអ្នកខ្លះណាមកពួកប្រទេសខ្លះមកពីប្រទេសផ្សេងផ្សេងហ៎អ្នកនៅនេះយូរអត់អីហ៎តែយូរពេកតែនៅស្រុកខ្មែរយូរមកវិញអីចាធប់ធប់ញ៉ាំដល់អុកញ៉ាពេកពួកខ្ញុំនេះម្ចាស់ថ្លៃចង់សក់ទឹកភ្នែកមកណាអានឹងតែអុកញ៉ាខ្លះមួយចំនួនទូយទេបងប្អូនមិនមែនច្រើនទេខ្ញុំនិយាយលេងនិយាយពិតប្រកបមកមិនមែននិយាយលេងនិយាយពិតប្រកបមកអុកញ៉ាអុកញ៉ាខ្លាំងដល់អុកញ៉ាមកដល់ធ្វើពួកខ្ញុំចង់ឆ្កែលុតជង្គង់ឆ្កែណាបាទនិយាយលេងពិតការពិតនេះការពិតម្ល៉េះគេសួរដើម្បីសុខភាពបានគេជូនថ្នាំរបស់យើងបើអត់ទេគេបញ្ជូនទៅអសតការីមកជួយមកយករះទៀតអស់ហើយគេប្រាប់រោគសញ្ញាក្រុមមិនក៏បានប៉ុន្តែពីច្រើននារីនឹងបរិយដែលធ្វើការនៅខាងក្រៅសួរប្រាប់អសតការីតើគាត់មានរោគសញ្ញាចាស់ចេះប្រហែលថ្ងៃចាស់ចេះអសតការីគិតមកកន្លះទៀតព្រោះយើងរៀន Pharmacy 5ឆ្នាំណាហើយយើងចេញមានការពិសោធន៍ពីខ្ញុំចឹងបានខ្ញុំសម្រេចចិត្តតើគូបានលេបណាមបានអានឹងគឺរួយចាប់ហើយពីបាត់តែមករោគណាធ្ងន់ជាងនេះទៀតសួរតែអាយ៉ាអ្នកឯងដូចមិនក្រុនទេណាដូចជា COVID ទេណាដូចជាអាចលាកសួតមេមេរោគខ្លាំងអានឹងពួកខ្ញុំបញ្ជូនទៅវិជ្ជបណ្ឌិតហើយត្រូវវិជ្ជបណ្ឌិតមើលមួយជាន់ទៀតអាយ៉ាអំឯងដូចជាចាស់ដូចអត់សួរដូចខ្សោយទេណាអំឯងមាន COVID អំឯងត្រូវទៅទីពេទ្យភ្លាមតែម្ដងប្របាដល់ទៅហើយអានឹងឬមរកលៈទៀតនេះសុខនេះគេការពារយើងណាគេមានច្រើនកលៈទៅដល់មន្ទីរពេទ្យខ្ញុំដឹងច្បាស់ទាំងអស់ដោយសារខ្ញុំធ្វើការមន្ទីរពេទ្យ8ឆ្នាំប្រទេសនេះដល់ដល់មន្ទីរពេទ្យដឹងគេធ្វើម៉េចទៀតគេចូលភ្លាមគេមើលមានឯកទេសមកពុតខ្ញុំឯកទេសមានច្រើនណាស់នៅពេទ្យមិនត្រឹមតែដល់ emergency កន្លែងអាសន្នណាណាអាសន្ននឹងមានត្រឹមតែ doctor ធម្មតាសិនឯនឹង emergency doctor គេ specialist មកថា emergency consultant ពួកនឹងមើលទៀតមកជន់ទៀតមានបញ្ហាខ្លះគេបញ្ជើញអ្នកដែលពិសេសមកយើងពីជួនទៅកន្លែងភ្លាមឃើញទេវាមានច្រើនគេការពារយើងហ្នឹងហើយយើងសំឡាងបំផុតតែខ្លះអត់យល់ថាយើងសំឡាងទៅតាគីនេះហើយសុំលុយជួបបងខ្លះមួយមានម្នាក់ពីរវាលេងទៅចោះសុំជួយជួបបងពេទ្យទៅលោកអើយសញ្ញាខ្ញុំមានអត់បានលុយអីទេសញ្ញាខ្ញុំគ្មានយកពូហ្វាមស៊ីគេឲ្យយកលុយច្បាប់គេឲ្យយកលុយបើខ្ញុំអត់យកទេជួយជុំទីពេទ្យឬជួយកម្ពុជាវិជ្ជាខ្លះជុំគាត់តែសញ្ញាក៏សុំលុយដែរលេង Facebook ខ្ញុំអាក្រក់ដាក់ពួកខ្ញុំមកពួកខ្ញុំសាប់តែចាញ់ចង់លោកអើយលោកខ្ញុំមានយកម៉ាស៊ីនណាយកទៅជួយព្យាបាលផ្នែកតិចស្រុកខ្មែរយើងថារោគផ្សេងផ្សេងក៏ជួយទីពេទ្យអានេះតើកុំនេះពេកលោកអើយហើយបងបញ្ចូលរឿងមួយទៀតថា chondroitin ក្នុងនេះចាំបងប្អូនទៅទិញក្នុង pharmacy វាមានច្រើនមុខមានតែ glucosamine ទៅទេ glucosamine ជាមួយខ្លាញ់ត្រីឬខ្លាញ់កំពឹសមកពីសមុទ្រតកគេហៅថា krill oil បងប្អូនឬក៏មួយ glucosamine បូកជាមួយ chondroitinមួយទៀត glucosamine chondroitin MSM ខ្ញុំពិនិត្យដាក់ថ្ងៃនេះសុំទោសហើយបានដាក់ជាមួយ black pepper ទៅទៀតហើយនឹងល្មៀតទៀតហើយខ្ញុំចូលអានឹងឡើយណា chondroitin ក៏ជារបស់មួយជួយទៀតជួយដូចជួយឲ្យរំអិលជួយរំអិលជង្គង់យើងបងប្អូនណាឲ្យកុំឲ្យសើវាស្ងួតពេកព្រោះយើងវាចាស់ហើយកង់ឡានវាសឹកខ្លាំង
មើលលឿនថតពេកកាន់តែប្រយ័ត្នទៀតហើយម្ល៉េះគេបញ្ចូលជាតិនឹងដែរ control តែនឹងជួយកន្លែងនឹងឯងប៉ុន្តែក្នុងការសិក្សាខ្លះជួយផ្នែកដែរពួកវាជួយរំអិលក្បាលជង្គង់សន្លាក់ទាំងអស់វាជាមានជួយផ្នែកដែរតែផ្នែកខ្ញុំនិយាយទៀតជ្រុលមាត់តិចចាប់ផ្នែកយើងទិញតាមបតកផ្នែកយើងបតកឲ្យញឹកញាប់បើបតកតែមួយថ្ងៃម្ដងពីរវាខានបានទេបោះលុយចោលមិនអីខ្ញុំបរៀនបងប្អូនរាល់តែថ្ងៃគេថាបតកមួយថ្ងៃ6 7ដងតែ2 3ម៉ោងម្ដង2 3ម៉ោងម្ដងតែបើមើលគ្រឿងញៀននេះអាគ្រឿងអាភៀននេះច្រើនបតកឲ្យញឹកពូវាស្ងួតខ្លាំងណាស់ពូកម្មរសម័យ blue light វាធ្វើព្រះយេស៊ូវតែកុំយូរមើល20នាទីសម្រាប់2នាទីអីទៅហើយបានមើល20ម៉ែត្រយ៉ាងតិចឆ្ងាយជាង20ម៉ែត្រទៅអានឹងផ្នែកយើងល្អហើយហើយខ្ញុំចំណៃហាខ្ញុំនិយាយរួចមិនជួយផ្នែកណាអញ្ចឹងក្នុងអាឆ្នាំនេះ control ទៅថាដូចជាជួយផ្នែកយើងដែរមិនលេបអានេះដើម្បីជួយប្រើវិជ្ជាជួយឲ្យបងប្អូនដឹងណាជាចម្រេះក្រៅបន្តិចទៅទៀតទៅចោះលុយវាកិនវាជួយតែផ្នែកនេះគឺជាចំនួនទឹកផ្នែករបស់យើងពេលយើងចាស់វាអត់បន្តទៀតហើយការបន្តត្រូវប្រើត្រឹមត្រូវទៀតខ្ញុំបាញ់យប់នេះទាំងវិញទៀតណាវាហាក់ដូចជាជួយជាតិនឹងហាក់ដែរទៅទូចបងណាជួយចំនួនហ្នឹងតែបន្តបន្សំណាជួយបេះដូងជួយឯងដែរឥឡូវគឺថែគ្រឿងប្រុងប្រយ័ត្នប្រុងប្រយ័ត្នបន្តិចកាលណាលេបគ្លូកូសាមីននិងកុនរ៉ូយទៅនឹងខ្លាញ់ត្រីចូលគ្នា3មុខទៅចុះឥឡូវយើងត្រូវពេលយើងទៅវាកាត់ត្រូវតែផ្អាមួយអាទិត្យបើគេមិនប្រាប់យើងក៏ប៉ាខ្លួនឯងដែរយល់ទេបងប្អូនត្រូវផ្អាយ៉ាងណាបើទៅវាផ្នែកអត់ថាទៅបោកផ្នែកដាក់កែវផ្លេកស្មីក៏ត្រូវផ្អាមួយអាទិត្យមុនដែរបើគេមិនប្រាប់យើងក៏យើងធ្វើខ្លួនយើងដែរថាម៉េចបន្តលឹមសួរគេឲ្យលេបឈប់លេបបន្តិចអូខេវាអត់គ្រោះថាអីអានឹងថាម៉េចពោះវាខ្លាចធ្វើយើងឈាមរាវខ្លាំងពេកកាលតែយើងវាកាត់ទៅឈាមរាវយូរពេកវាពិបាកទប់ឈាមតែបញ្ចូលឈាមបន្ថែមទេដូចខ្ញុំថាអញ្ចឹងឆ្លោះពវៀនធំហើយរុកចោលរុកឡើងចាំប៉ះកន្លែងណាលលត់តិចឈាមរាវច្រើនពេកអាយ៉ាប្រចាំដឹកប្រមាណទៅវះពោះយើងបណ្ណោដើម្បីទប់ហ្នឹងធ្លីពវៀនហ្នឹងអានោះប៉ិនណាខ្ញុំនិយាយលេងប៉ិនណាបងប្អូនណាហើយមហាការដែលយើងក្នុងអស់នឹងទៀតគេយកគេសមុទ្រដាក់កុនរ៉ៃតិនជួយនិយាយពីពាក្យគេហៅឆ្អឹងរបស់ទាំងខ្ចីរបស់ត្រីតែឆ្លាមបងសាអានោះក៏មានដែរឥឡូវខ្ញុំបញ្ចប់ក្នុងកម្មវិធីឆែកពេលពួកវាយូរដែរហើយតែភ័យនីតិឥឡូវថាមើលមួយជុំមួយយកចិត្តមួយម៉ោងហ្នឹងឥឡូវខ្ញុំនិយាយពីល្មៀតបន្តិចល្មៀតគឺថាបងប្អូនយល់ច្រឡំល្មៀតជួយយើងញ៉ាំល្មៀតឆៅល្មៀតម្សៅអីវាជួយបន្តិចវាមិនអត់ច្រើនដោយល្មៀតតែគេយកជាតិវាចេញជាតិវាពិតប្រកបក្នុងល្មៀតគេហៅ curcumin អាជាតិនឹងពិតប្រកបដែរដែលវាជួយជ្រាបចូលឈាមយើងបានតែល្មៀតយើងនេះតែឆៅតែម្សៅនេះវាអត់ជ្រាបចូលឈាមយើងបានច្រើនទេម្ល៉េះមិនមែនមានថាតើអត់ទៅទិញទៅអីអាល្មៀតពេញដៃពេញទឹកណាអាម្លេះមានឆៅអាស្រស់ក៏មានអាល្មៀតផ្សោក៏មានមិនមែនចឹងទេល្មៀតអាហ្វាមស៊ីក៏គ្នាគេយកជាតិវាខ្ញុំនិយាយបងប្អូនមិនយល់ខ្ញុំនិយាយពីរឿងថ្នាំដែលបតក់ឲ្យធូរច្មោះពេលតាំងច្មោះឬ spray ឲ្យធូរច្មោះជាតិមុនដំបូងដើមមកអស់ជាថ្នាំចិនទេណាគឺថ្នាំហ្នឹងគេយកជាតិប្រេងនឹងចេញមកគេបតក់ចូលវាធូរច្មោះគេអត់គេប្រើធូរច្មោះប៉ុន្តែក្នុងនោះវាមានជាតិគីមីច្រើនពេកហើយអ្នកវិទ្យាសាស្ត្រសម័យឥឡូវគេយកមើលថាក្នុងចំនួនជាតិអតិថាគេមានជាតិ10នឹងតាមួយណាដែលជួយពិតប្រាកដគេដកយកអានោះចេញណាគេអេហ្វេដ្រីនពីដើមណាចេញមកក្នុងនោះមានជាតិអេហ្វេដ្រីនដែលឲ្យធូរច្មោះផ្សេងទៀតដូចយើងជក់ប្រៃជាង
ជាតិច្រើនណាស់ដែលធ្វើមហារីកតាជាតិនីកូទីនពិតប្រាកដដែលយើងញៀនវាអត់ធ្វើឲ្យយើងមហារីកទេវាធ្វើឲ្យយើងញៀនទៅវិញទេបងប្អូនយល់កន្លែងហ្នឹងបាទណាម្ល៉េះក្នុងអាបលមានហ្នឹងគេមានជាតិប្រយ៉ាងដែលជួយព្យាបាលយើងជួយការពារយើងជួយព្យាបាលនិងជួយឲ្យស្លាក់យើងជួយកុំឲ្យឈឺកុំអីគឺឈ្មោះកើកមិនកើកមិនទេបងប្អូនជួយមករិចនឹងបញ្ចក្នុងរូបរបស់វាដាក់កើកមិនម្ល៉េះកើកមិនហ្នឹងគឺជាតិនឹងហាក់ដូចជាជួយច្រើនអាម្សៅយើងលេបអាស្រស់ក៏ជួយដែរបងប្អូនមិនថាមិនជួយទៅជួយតិចជាងអាគេយកជាតិចេញអញ្ចឹងគេហាក់ដូចជាវាជួយខាងផ្នែកបេះដូងយើងដែរនេះថាសរសៃឈាមបេះដូងស្អីទាំងអស់ហាក់ដូចជាជួយតែល្មៀតវាហៅ antioxidant ដូចខ្ញុំបានសាយនិយាយពីមុនណាក្នុងខ្លួនមនុស្សយើងបើយើងញ៉ាំរបស់អុក antioxidant ខ្ញុំមិនដឹងប្រើពាក្យថាម៉េចគឺជាតិបន្លែផ្លែឈើយើងដែលមានជាតិហ្នឹងខ្លះមានច្រើនមានតិចណាថ្ងៃណាចង់ឲ្យខ្ញុំនិយាយតែពាក្យអញ្ចឹងមកខ្ញុំចង់សំណុំពរដល់បងប្អូននេះឥឡូវចេះហៀកអឺអ៊ីមហៀកអ៊ីមចេះអ៊ីមហៀកណាតែមិនដល់ល្អរបស់ខ្ញុំណាជួយឲ្យខ្ញុំដឹងមកថាចង់ដឹងអីទីអុកស៊ីដិនខ្ញុំនិយាយថាអីទីអុកស៊ីដិនហ្មងតើវាមុខងារសម្រាប់អីក្នុងខ្លួនយើងណាឲ្យយល់ច្បាស់ថាអីទីអុកស៊ីដិនជាអ្វីអីទីអុកស៊ីដិនហ្នឹងគឺជារបស់មួយដែលគេថាពាក្យវាខ្ញុំប្រកបកប្រែជាខ្មែរអីទីប្រឆាំងនឹង oxidation oxidize oxidize វាខូចខាតនិយាយអំពីនេះឲ្យស្រួលយល់ឡើងប្រេងដូងថ្មីថ្មីអត់អីតែទុកយូរវាខាខាដោយសារអុកស៊ីសែនវាធ្វើឲ្យប្រេងដូងវាទៅជាខាវាខូចណាអញ្ចឹងពី gene របស់យើង DNA ចឹងដែរអញ្ចឹង oxidation antioxidant oxidative ណា oxidative ណាគឺក៏បណ្ដោយវាខូចខាទេដល់កោសិកាហ្នឹងយើងញ៉ាំអ្វីៗច្រើនបើយើងញ៉ាំរបស់ខ្លះដែលធ្វើឲ្យអាចកើតមហារីកឧទាហរណ៍នេះណាបងប្អូនកើតមហារីកវាទៅប៉ះពាល់ដល់អា DNA យើង gene យើងម្ល៉េះពួកអា antioxidant វាជួយ repair វាជួយជួសជុលឲ្យមកធម្មតាវិញបើយើងមានជាតិអាក្រក់តិចអារបស់ល្អច្រើនយើងការពារបើយើងដាក់អាក្រក់ច្រើនពេកដូចខ្ញុំនិយាយវាយមួយដៃអត់តន់ជොមឡើយទេតែដាក់10 20ដងដូចគ្នានោះវាបាក់ដៃបាក់ឆ្អឹងឬជොមដៃអាហ្នឹងវាដូចតែគ្នាដូចយើងមិនមែនតែអាំងថ្ងៃខ្ញុំនិយាយតដែរបងប្អូនចាំអាំងថ្ងៃមួយផ្លែមិនមែនតែមហារីកស្វាយទេតែអាំងរាល់ថ្ងៃយើងដល់ទី5ចេះដោះខោអាវវាហាលនៅសមុទ្រយូរយូរចឹងបារាំងពូអូសូលីកមហារីកច្រើនជាងគេក្នុងពិភពលោកពូវាជួយចិត្តហាលថ្ងៃវាមិនចេះពាក់មួកផងវាមិនចេះ lip sunscreen ផងអាហ្នឹងតែវាបញ្ហាដល់មហារីកច្រើនជាងគេក្នុងពិភពលោកអញ្ចឹងឯងព្រោះកម្មរស្មីប្រទេសអូសូលីវាខ្លាំងជាងគេអាយូវីវាខ្លាំងជាងប្រទេសដទៃអាហ្នឹងតែបញ្ហាខ្មែរយើងដូចមានតិចទៅវិញអាជាតិល្មៀតនឹងវាជួយបែដងយើងខ្លះជំនួយវាហៅ oxidative stress ពាក្យខ្ញុំមិនយល់ខ្មែរបាទមានតែប៉ូលីពេញតែអាចពន្យល់ច្បាស់ជាងខ្ញុំជាមកខ្ញុំសរសើរពូលីពេញតែគាត់រៀនផ្នែកវិជ្ជាបណ្ឌិតឯកទេសខាងវេជ្ជការទៀតហើយគាត់ចេះភាសាថាភាសាពេទ្យនិងភាសាវិទ្យាសាស្ត្រច្បាស់ជាងខ្ញុំខ្ញុំមកចំនួនបារាំងរៀនតែបារាំងហើយរៀនខ្មែរវាតិចជាងដល់តែមកអូស្ត្រាលីរៀនអង់គ្លេសទៅទៀតនិងបារាំងទៀតម្ល៉េះខ្មែរពាក្យវិជ្ជាសាស្ត្រខ្ញុំអត់សូវយល់ដូចពូលីពេញតែគាត់ពន្យល់ច្បាស់ជាងខ្ញុំណាថ្ងៃណាមួយឲ្យគាត់និយាយអំពីរឿង oxidation oxidative stress តើណាអ៊ីចឹងតាមរបស់បន្លែផ្លែឈើរបស់យើងនៃធម្មជាតិនេះយើងប្រើកុំនិយាយពីរឿងអាជីពគីមីនៅស្រុកយើងខ្ញុំមិនបាននិយាយមិនចង់និយាយអាហ្នឹងប៉ុន្តែរបស់កន្លែងតែគេបាញ់ជីពគីមីនស្រុកនេះបើយើងមើលជាលើប្រអប់ពយល់ទៀតទៅចុះលើប្រអប់មួយមួយបងប្អូនដែលឆ្នាំបាញ់សម្រាប់សត្វអត់ណាតាមអនឹងតាមពិតគេត្រួតត្រាត្រឹមត្រូវរបស់គេណា
ហើយគេទៅបងមើលប្រអប់គេថាឆ្នាំនេះណៃបាញ់សន្លប់កតកៅកុំឲ្យវាហូបអឹមកុំឲ្យវាស៊ីស្បៃយើងតែខំបីក្រែងឲ្យជាតិនឹងអស់ជាតិយើងយកមកលីងទៅស្អាតយើងញ៉ាំមកអីឃើញទេបងប្អូនយល់ទេតែខ្លះវាធ្វើអំពីធម្មជាតិឯងឡើយថាសត្វខ្លះវាខ្លាចស្លឹកក្រៃគេយកស្លឹកក្រៃមកឬក៏យូកាលីបទីសអលបាញ់ទៅវាអត់ហ៊ានមកចិត្តណាយល់ទេម្ល៉េះអានឹងវាអត់អីម្ល៉េះបងប្អូនកុំយល់ថាអាជាតិគីមីមែនចឹងប៉ុន្តែស្រុកយើងខ្ញុំមិនដឹងស្រុកព្រៃមែនឃើញខ្ញុំដាក់ Facebook ខ្លួនចែកទៅមិត្តភ័ក្តិទេណាខ្ញុំមិនហ៊ានដាក់ Facebook របស់យើងនេះខ្ញុំចែកទៅបងប្អូនលីបន្តែចែកទៅមិត្តភ័ក្តិជិតដិតទេណាចលក់អាទុរេនទឹកថ្នាំអាស្អីក៏ទឹកថ្នាំសោះល្អអាយ៉ាលោកខ្ញុំមិនដឹងជាស្អីក្នុងហ្នឹងអាជាតិហ្នឹងខ្ញុំចង់និយាយអាជាតិហ្នឹងតែយើងច្រើនពេកមហារីបងប្អូនពួកវាអាការ preservative ហ្នឹងណាបាទអានេះប្រាប់ត្រង់ហ្នឹងបានយើងដាក់បន្តិចបន្តួចនៅប្រទេសនេះមានការត្រួតត្រាយើងដាក់ដូចថាយើង bacon ឬក៏ salami ឬក៏ហែមវាដាក់មានដាក់ sodium nitrate វាដាក់ប៉ុន្តែវាដាក់បន្តិចបន្តួចដែលរដ្ឋាភិបាលសុខាភិបាលឲ្យដាក់ប៉ុណ្ណាប្រហែល%តែគេយើងញ៉ាំរាល់ថ្ងៃរាល់ថ្ងៃរាប់ខែរាប់ឆ្នាំអានឹងយើងនឹងមានបញ្ហាតែយូរយូរម្ដងវាគ្មានបញ្ហាដូចខ្ញុំជម្រាបមិនអញ្ចឹងដឹកតែតពូជយើងអានឹងវារឿងជើងមួយខ្ញុំយើងគិតមិនរួចណាបងប្អូនអញ្ចឹង antioxidant ខ្ញុំចង់បញ្យល់ខ្ញុំបន្លែផ្លែឈើយើងសប្ថ្ងៃល្អវាសម្បូរជាតិហ្នឹងសម្បូរជាតិហ្នឹងថ្ងៃណាមួយចង់និយាយចាំពូលីបេតាយ៉ូលបានអុកស៊ីដិន antioxidant ខ្ញុំចេះនិយាយបន្លែកូនខ្ញុំកាន់តែខ្មែងអញ្ចឹងវាអត់សូវហ៊ានញ៉ាំដែរតែញ៉ាំ McDonald's តែចេញពីសាលាចេះចង់ញ៉ាំខ្ញុំតែមកទឹកឲ្យម្ដងពីរណាតែញឹកពេលតែគេ complete អាពួកនេះជា terrorist ខ្ញុំប្រាប់ពី terrorist ណាធ្វើភារកម្មដល់ខ្លួនឯងបើតែឯងញ៉ាំមិនហ្នឹងឯងនេះឯងចាំញ៉ាំបន្លែផ្លែឈើច្រើនគឺអីបន្លែផ្លែឈើច្រើនគឺជាអ្នក anti terrorist គឺអ្នកប្រឆាំងភេរវកម្មគឺកងទ័ពពិសេសនឹងសម្លាប់ពួកវាវិញដល់ហើយវាស៊ីសងគ្នាទៅវារួចខ្លួនណាបងប្អូនយល់ខ្ញុំនិយាយស៊ីនឹងសងទៅវារួចខ្លួនអ្នកឯងញ៉ាំ McDonald's អូខេអ្នកញ៉ាំបន្លែផ្លែឈើច្រើនហ្នឹងអ្នកឯងទៅញ៉ាំខូខ្វិចអ្នកឯងញ៉ាំផ្លែប៉ោមអ្នកឯងនេះទៅវាមាន antioxidant អា free radical ប្រមាណអាពួកនេះជួយកម្ចាត់ជួយស្រូបចោលកម្ទេចចោលអាជាតិគេហៅជាតិ free radical អានេះតែខ្ញុំបញ្យល់អំពីប្របយល់តិចអានឹងបញ្យល់អំពីរឿងដូចយើងបំពងខ្លាំងរបស់ណែតែកម្ដៅខ្លាំងពេកជាមួយនឹងជាតិខ្លាញ់ទៅអីហ្នឹងវាធ្វើអាជាតិគីមីរបស់យើងប្រែប្រួលធាតវាខ្ញុំនិយាយវិញឆ្ងាយទេកុំតែអញ្ចឹងតតែ electron នៃណានេះទៀតកុំអត់ហើយវាជួយបងប្អូនល្មៀតនឹងវាជួយតាវាជួយណាជួយឆៅក្តីវាជួយ antioxidant តែអារឿងជួយស្លាក់ដៃឡើងវាត្រូវតែការខឹងខមិនទៅវិញវាជួយណាអា antioxidant ជួយចេះថាញ៉ាំល្មៀតខ្ញុំជឿចិត្តណាញ៉ាំល្មៀតទោះជាក្លូកូសាមីនចូលជាមួយនឹង fish oil ជាមួយនឹង chondroitin SMS និង black pepper វាមិនត្រឹមតែជួយប៉ុណ្្នឹងទេវាជួយស្អីផ្សេងទៀតមិនត្រឹមតែស្លាក់ឯងចាំខ្ញុំបញ្យល់បញ្យល់អត្ថានបាត់មកបងប្អូនខ្មែរយើងមកម្នាក់ម្នាក់ទិញថាមទៅជួយជួយយាយជួយតាជួយអ៊ំជួយមីជួយមីងជួយបាយឪពុកណាមករយៈនេះគឺថាមកអ្នកទេសចរទិញតែជួយសលាក់ដៃសលាក់ជើងខ្លាញ់ទេច្រើនណាស់បាទខ្ញុំយកប្រធានបណ្ឌមកនិយាយហើយបាទខ្ញុំបូកបញ្ចូលទាំងអស់គ្នាឡើយអញ្ចឹងបានដល់ពេលល្មៀតមិនមែនថាល្មៀតយើទៅទិញតាមផាមស៊ីទៅញ៉ាំល្មៀតធម្មតាវាអត់ជួយទេអាសលាក់ហ្នឹងនោះតតែជាតិខឺកមិនបានជួយវាស្រៀបជុំអញ្ចឹងមកគេយកចេញដូចជាតិអេហ្វេដ្រីនដែលធ្វើចិនពីដើមនៅរោគចិនឃើញណាហើយបណ្ឌិតវិទ្យាសាស្ត្រខាងសម័យខាងប្រទេសជឿនលឿនគេមើលថាជីម្នាក់ដាក់ធូរជាមួយមើលក្នុងហ្នឹងអើយជាតិអេហ្វេដ្រីនដែរអត់រេសអត់បានការគេយកចោលតែប៉ុណ្្នឹងឯងដូចប្រៃយ៉ាងនីកូទីនណាថ្ងៃឯងមានប្រៃអ្នកឯងមានស្គាល់នីកូទីនណាឬក៏
បើមកចិត្តម្យ៉ាងអាគីកទីនហ្នឹងអាគេជក់អាជក់ជក់ដូចជក់ជក់ខ្លុយអញ្ចឹងណាចិត្តណាបាទបាទតែឡើយសម័យក្រោយប្រយ័ត្នណាកូនចៅក៏មកវាជួយចិត្តលើអាយុ3 4 10ក៏ទៅដែរព្រោះអ្នកលូវាអត់គិតយើងទេច្បាប់ខុសច្បាប់មកគេហៅថា wipe wiping ហ្នឹងបងអា wiping ហ្នឹងណាបងប្អូនអត់ល្អទេក្រំសួតវាដាក់ក្លិន strawberry អីណានៃអូអាហ្នឹងលើរដ្ឋថាបើតឹងមែនតើណាអ៊ីចឹងទៀតសមុទ្រពេទ្យបានប្រើបានសមុទ្រពេទ្យមានន័យថាតើយើងចាស់បានតិចបានបងប្អូនយើងចង់លេងជក់ប្រៃវាជួយការរំលាយអាហារដែរល្មៀតវាជួយថ្លើមយើងដែរតែវាជួយបាត់រលាកសន្លាក់អាខិលខមិនហ្នឹងម្ល៉េះបើវាជួយដាក់ក្នុងហ្នឹងដើម្បីឲ្យជួយបាត់ឈឺសន្លាក់តែជួននេះយើងញ៉ាំតែល្មៀតអាខិលខមិនតទេក៏មានដែរនៅហ្វាមស៊ីមានកម្លាំងវា1000 5000 10000 20000ទេណោះលេបអានឹងក៏បានតែតែល្មៀតសុតក៏បានដែរមិនតែល្មៀតជាតិខេក៏មានក្នុងល្មៀតតែជាតិក្នុងល្មៀតនឹងក៏បានដែរមិនបាច់ផ្ដុំដូចខ្ញុំនិយាយមិញហ្នឹងដល់ល្មៀតហើយនៅហ្វាមស៊ីតែពួកអង្គហ្វាមស៊ីវាធ្វើមាន5 6មុខដែលខ្ញុំនិយាយណាតែខ្ញុំមិនមកយកពាក្យទាំងអស់ប្រខាំងត្រីផ្សេងណាវាដាក់ glucosamine បន្តវាដាក់ chondroitin វាដាក់ MSH វាដាក់ turmeric ហើយវាដាក់ black pepper បងខ្ញុំយកអានឹងមកនិយាយពីយល់បងប្អូនបងខ្ញុំពួកខ្ញុំជួយចិត្តឲ្យអានឹងដល់វាស្រួលមិនលេបច្រើនមុខទេអំដឹកចុះហើយវាស្រួលលេបថ្ងៃ2គ្រាប់តែអត់ជួយចិត្តថ្ងៃមួយគ្រាប់បានថ្ងៃគ្រាប់លេបបញ្ចូលមួយគ្រាប់ប៉ុនមេដៃខ្លាចលេបបញ្ចូលស្លាប់ទៅស្លាប់ប្រឹងក្រុមហ៊ុនណាប្រក្រុមហ៊ុនវាជួយអាគ្រាប់ទួយដើម្បីលេបថ្ងៃ2ដងឬម្ដង2គ្រាប់បានមួយហើយមួយទៀតណាតែតែមួយគ្រាប់ធំពេកវាស្លាប់កំណត់ទៅអញ្ចឹងទេម្ល៉េះវាបាត់រលាកវាបាត់ឈឺដែរតែកាលណាទៅយើងញ៉ាំច្រើនពេកល្មៀតយើងក៏ហើយសំដៅបងដាក់ល្មៀតច្រើនពេកក្នុងនេះក៏ជួយនេះធ្វើទុកឡើយនិយាយល្មៀតឆៅហ្នឹងឡើយនេះអាឆៅណាអំសោយទៅដាក់ច្រើនតិចជួយនេះអត់ស្រួលពោះវិញណាអាជួយអរមេហើយស្រួលពោះតើដាក់ច្រើននោះហេតុវាបញ្ហាអត់ស្រួលពោះចង់គួតចង់អីវិញម្ល៉េះគឺស្អីក៏យើងត្រូវគិតបងបងមិនជួយខ្ញុំសាកមើលថ្ងៃណាមកកុំញ៉ាំវិញញ៉ាំតែផ្លែប៉ុមអាឆ្អែតមើលបើអត់ស្រួលខ្លួនឡើយហ្នឹងម្ល៉េះស្អីស្អីក៏ដល់ផ្លែឈើក៏ដល់មែនថាញ៉ាំច្រើនឡើយមានល្អណាស់ណាវាត្រូវការកំហួសហេតុដែរណាបងប្អូនណាតែល្មៀតហាក់ដូចជាជួយស្បែកទេណាបងប្អូនណាហើយជួយលបួសដែរហាក់ដូចជាគេសិក្សាទៅហាក់ដូចជួយជួយស្បែកនឹងនឹងលបួសយើងដែរណាបើយើងញ៉ាំម្ដងចាំពាក្យជាតិពិតប្រកបដែលជួយសន្លាក់យើងសន្លាក់យើងណានឹងជួយស្វ័យស្វ័យច្រើនដែរក្រៅពីអាឆៅណាអាខើកមិននឹងដែលជួយនោះបងប្អូនអានេះការសិក្សាពិតប្រកបដែរខ្ញុំនិយាយនេះខ្ញុំមិនបាច់និយាយប្រាប់មកពីណាទៅបងប្អូនចង់ដឹងអានឹងមើលចាប់ខ្ញុំឲ្យឯកសារតាមខ្លួនឥឡូវខ្ញុំនិយាយពីមួយអ្នកការសិក្សាក្រុមមួយឆា USDA USDA នេះគេសិក្សាអំពីឥឡូវនិយាយពីល្មៀតខ្មៅទៅចុះ black pepper ចុះអូចុះគូខ្វាយវិញយ៉ាងនេះទៅចង់ថ្ងៃបុណ្យ monation វាអស់កម្លាំងពេកពីយប់ហ្នឹងឆក់ដួលទាំងយប់ជ្រៅម៉ោង3ម៉ោង4ម៉ោងគេងហើយបើទៅធ្វើការពេញថ្ងៃទៅទៀតអានេះគេហៅថាម្រេចខ្មៅយើងម្រេចកពតឆ្ងាញ់ល្អពិតមែនល្មិចម្រេចយើងល្បីព្រោះវាមានក្លិនឆ្ងាញ់វាមានគេហៅថាអារ៉ូម៉ាវាល្អប៉ុន្តែម្រេចល្អប៉ុន្តែកុំច្រើនពេកដែរបងប្អូនណាម្រេចបើតាមការសិក្សាតាមក្រុមគេហៅសិក្សាពួកអ្នកវិទ្យាសាស្ត្រ USDA ណាអា reference ពួកហ្នឹងវាហាក់ដូចជាជួយជួយអ្វីបានគេដាក់ល្មៀតនៅក្នុងថ្នាំលុយការ join help ណាដែលខ្ញុំនិយាយថាមាន glucosamine មាន MSM មាន chondroitin ហើយមាន turmeric ហើយបានមាន black pepper ប
ព្រោះអំបិលធ្វើវាជួយឲ្យជាតិអាខើខមិនអសេសេវាជួយជ្រាបតបានសម្លាក់យើងកាន់បានច្រើនទៀតទេវាជួយទៀតណាបងប្អូនអានឹងទៅបានគេដាក់អាជីត black paper ចូលក្នុងដែរប៉ុន្តែអាមេរិកយើងអាមេរិកខ្មៅយើងជួយវាជួយច្រើនអានឹងវាជា antioxidant ដែរខ្ញុំនិយាយទៀតណា oxidative stress ណាហើយ oxidative damage ណាវាជួយណាយើងរោគប្រចាំកាយឈឺសន្លាក់ថ្លៃយូរវែងអីណាវាជួយបន្ថយអាឡឺមីអាមេរិកយើងបើកុំច្រើនពេកដែរណាបងប្អូនអាមេរិកវាដូចប្រទេសដែរវាហឹលណាបើខ្លាចវាស្អែកឡើងអាមាត់ខាងក្រោមវាស្អែកយំណាបងប្អូនតែអាមេរិកវាហាក់ដូចជាមានជាតិប៉ូតាស្យូមតាមការក្រុមអ្នកស្រាវជ្រាវ USDA ណាវានិយាយថាហាក់ដូចជាវាជួយយើងវាមានជាតិប៉ូតាស្យូមក្នុងដែរព្រោះបងប្អូនល្មៀតគាត់និយាយឲ្យដឹងថាមានប៉ូតាស្យូមព្រោះយើងញ៉ាំចង់បានប៉ូតាស្យូមច្រើនកុំបងប្អូនញ៉ាំចេកញ៉ាំអីទៅសូជាអត់បញ្ហាល្មៀតច្រើនពេកខ្លាចវាបញ្ហាណាតែវាជួយប៉ូតាស្យូមប៉ូតាស្យូមយើងញ៉ាំចេកអីវាសម្បូរប៉ូតាស្យូមអរ៉ៃបងប្អូនណាហើយវាជួយបេះដូងដែរវាដឹកកម្ពស់ថាបេះដូងដែរយកពេកអញ្ចឹងអ្នកលើឈាមញ៉ាំប៉ូតាស្យូមផ្លែឈើបន្លែច្រើនវាទៅបេះដូងដែរយឺតជាងធម្មតាបន្តិចដែរមិនបែបថាចង់សម្រាប់អញ្ចឹងកុំយានេះអត់បានការតែរឿងធំឡើយខ្ញុំនិយាយអានេះការកែសពនេះគេមានច្បាប់យើងចង់ស្លាប់ណាគេមានរបៀបឲ្យយើងស្លាប់ដោយប្រាអ្វីមួយខ្ញុំអត់និយាយតែអញ្ចឹងប៉ះពាល់ខ្លាំងណាស់យកពាក្យសម្ដីខ្ញុំទៅប្រាយកអាជាតិទៅប្រាប៉ុន្តែឈាមធ្វើបែបដងដៃយើងតិចទៅជួយឈាមយើងចុះដែរតែវាមានជាតិវីតាមីន B ដែរកុំភ័យថាខ្ញុំនិយាយថាមាន B មានប៉ុន្តែឈាមខំលេងឲ្យល្មៀតលេងកន្លះគីឡូម្ដងហ្នឹងរឿងធ្ងន់មានចាល់កាល់ឈាមខ្លាំងចឹងថាក្នុងល្មៀតវាមានជាតិអីទេតែវាជាតិមិនច្រើនទេបងប្អូនណាតែយកច្រើនពេកខ្លាចបងប្អូនទុកម្ចាស់លេងអាមេរិកម្ដងកន្លះគីឡូម្នាក់ឯងណាបាទហើយញ៉ាំល្មេចបន្តិចតួចណាដូចវាជួយបងប្អូនដូចជួយពវៀនបតាំងកាផ្ទះពវៀនឯណាហើយការសិក្សាមួយចំនួនមិនមែនជា 100% ណាក៏ទាំងការក្នុងការពាក្យអង់គ្លេសគេហៅ hypothetical ឡើយគេហាក់ដូចណាគេមើលទៅគេកំពុងតាមដានមិនទាន់ដូចរឿង strawberry ដូចយើងម្រះអីបងប្អូនវាហាក់ដូចណាគេកំពុងតាមដានជិតចាញ់ហើយគ្រឿងជាតិម្យ៉ាងនៅក្នុងម្រះបើអនាគតចប់ការសិក្សាហើយប្រជាអាចជួយទប់ទល់មហារីកកុំឲ្យវារៀលដាលបងប្អូនណាណាហើយនឹងដូច strawberry បើប្រសិនមានការរត់គេហៅមួយគេហៅថារត់គេហៅមួយគេដែលរត់ esophagus ពេលកំពុងបាយយើងដែលយើងចេះភើភើយកញ៉ាំពេកណាដល់តែចេះឲ្យលេងឆ្នាំកាពះម្នាក់ណាចូលចិត្តអនិច្ចសៀមណាគឺការពេកកុំឲ្យជាតិអាស៊ីតយើងរលាកពវៀនកំពុងបាយយើងតែលៀកយូរពេកកំពុងកោសិកាពងបាយយើងឆ្លាតណាស់វាបង្កើតកោសិកាកាន់តែក្រាស់ទៅបង្កើតស្លេស្មុនកំបោយលលាកស្លេស្ច្រើនពេកដូចគេអាតញ្ញាំរបស់ខ្លាញ់របស់អំពងខ្លាញ់អីច្រើនណាស់ឬក៏គ្រឿងគ្រោអីច្រើនវាអញ្ចឹងហើយស្រាប់យ៉ាអីណាដល់អញ្ចឹងទៅយូរទៅទៀតអាកោសិកាយើងឆ្លាតទៀតវាបង្កើតកោសិកាណាស់ឲ្យដុសលឿនតិចមើលឲ្យក្រាស់បន្តិចកំបោយវាលលាកមើលដូចកោសិកាកាពះមើលក្រាស់ពេកអួលទឹករោចោបបណ្ដោយរោបាយរត់ទឹករោចោបអានឹងមួយទៀតតែកំពុងការតាមដានអំពី strawberry ឯងកំតន់ជឿខ្ញុំដល់ឡាយការតាមដាននេះកំពុងតាមដានណាកាលណាថ្ងៃណាគេចាញ់ 100% ខ្ញុំឲ្យបងប្អូនដឹងអ្នកណាតែមានបញ្ហារោគ esophagus barrett esophagus នឹងវាមិនតន់ការជាមហារីឡាយគេហៅថា pre cancer cell កោសិកានោះមិនងាយទេតោះតែយើងមិនប្រព្រឹត្តបានសោះឬមិនប្រយ័ត្នមកហាប់អានយើងអាចកើតជាមហារីកំពុងកោតែបើយើងប្រុងប្រយ័ត្នវាអត់អីទេលេបថ្នាំឬមិនបាច់តែយើងប្រយ័ត្នប្រយែងកុំឲ្យបង្កើតអាស៊ីតច្រើនប៉ះពាល់ដល់ពុំបាយយើងទៅវាអត់អី
តែគេប្រើ strawberry សម្រាប់ថ្ងៃនេះឲ្យញ៉ាំរាល់ថ្ងៃហ្មងអ្នកនឹងញ៉ាំ strawberry រាល់ថ្ងៃដែលមានរោគបែរសូវហ្នឹងហាក់ដូចជាអាកោសិកាដែលរឹកហ្នឹងវាអត់ធ្វើដំណើរទៅមុខវាអត់មានបង្កើតកាន់តែក្រាស់ទៅវាអត់ទៅមុខណាមានន័យថាវាជួយជួយការពារការពារមហារីកកំពុងបាយដែរការពារបង្ការពារបែរមិនឲ្យទៅជា cancer cell ទេមានន័យថាវាហាក់ដូចជាការពារមហារីកចឹងដែរអានេះកុំតន់យកជាការណាប៉ុន្តែបងប្អូនកុំខ្លាចអីបើ strawberry ចូលចិត្តញ៉ាំរាល់ថ្ងៃទៅឲ្យល្អតាវាមាន antioxidant ច្រើនណាស់ strawberry avocado beetroot បេតអីខ្ញុំនិយាយវាឆ្ងាញ់ទាំងថ្ងៃណាចង់ដឹងចាំខ្ញុំនិយាយឥឡូវខ្ញុំនិយាយចែកជ្រុលមកតែមួយយ៉ាងល្មៀតមួយចំនួនយ៉ាងញាប់ប៉ុន្តែយើងត្រូវបន្ថយតាមពុលដែរណាបងប្អូនណាខ្មែរយើងចាល្មៀតកាលណាយើងសម្រាប់កូនចូលចិត្តញ៉ាំរបស់ក្តៅដើម្បីកុំឲ្យទាស់កុំឲ្យអីណាកុំឲ្យកុំឲ្យឡើងគីឡូអីណាល្មៀតគេថាហាក់ដូចជាបើយើងអានការសិក្សាបងប្អូនតោះឲ្យញ៉ាំល្មៀតច្រើនតិចទៅលើកដោក៏ដាក់សួយស្រក់គីឡូតែមនុស្សញ៉ាំប្រហែល1ក្រាមឲ្យស្រក់គីឡូហ្នឹងវាជារឿងមួយទៀតកំតន់ណាប៉ុន្តែហាក់ដូចជាជួយស្រក់គីឡូដែរបើយើងញ៉ាំគួសមណាល្មមតែយើងញ៉ាំបានឆ្ងាញ់ណាហាក់ដូចជាជួយស្រក់គីឡូដែរជួយហាក់ដូចជាជួយខ្លះទេបងប្អូនអានេះណាជួយរំលាយអាហារជួយកម្ពស់ពោះវៀនជួយស្អីចឹងណាហើយបើប្រសិនជាយើងដាក់ល្មៀតអូម្រេចជាមួយនឹងក្រូចឆ្មាទៀតហាក់ដូចជាវិបថយគីឡូលឿនជាងតិចដែរបន្តិចបន្តួចបងប្អូនណាអានេះជាគុំសមអាយុណាតែការសិក្សាណាបងប្អូនគេកំពុងរកទៅមុខទៀតណាបងប្អូនមិនមែន 100% ណាវាជួយមែនគេហាក់ដូចតែគេពិសោធន៍ទៅលើអីមានតែកដោមានតែសាយមានតែ beginning peak អាសត្វយ៉ាងដូចកូនជ្រូកចឹងណាហ្នឹងតែមនុស្សថ្ងៃក្រោយគេគិតរមជុំអាយទៀតអាហ្នឹងជារឿងមួយទៀតតាមថ្ងៃណាខ្ញុំបានដំណឹងល្អខ្ញុំជួយបងប្អូនណាហ្នឹងប៉ុន្តែញ៉ាំល្មៀតច្រើនហាក់ដូចជាអត់សូវក្តៀនម្ទេសក៏ចឹងដែរអ្នកញ៉ាំម្ទេសច្រើនមិនសូវក្តៀនដែររឿងម៉េចបានមិនសូវក្តៀនពុំវាធ្វើឲ្យពវៀនខំយើងវាកាហាយហ៎កាហាយទៅពវៀនខំវាកំរើកដូចកំរើកឲ្យវាធ្វើសកម្មភាពជុំវាកាហាយហ៎កាហាយអាកោសិកាវាកំរើកទៅវាចែករុញលើមួកចុះអញ្ចឹងចេញមកក៏ស្រួលដែរបងប្អូនណាហើយជួយស្បែកជួយអីអានេះការសិក្សានៅឡាយបងប្អូនមិននេះណារបៀបហ្នឹងណាអូដូចមរិទ្ធចេះនិយាយច្រឡំថាជួយកុំសូវមានស្បែករួយស្បែកយ៉ាងនេះជាការសិក្សានៅឡាយទេកុំតន់ជឿខ្ញុំដល់ឡើយណាមែនជឿវាការពិតណាស់ប៉ុន្តែគេមិនទាន់យកវាសួរពុលីបេតៃក៏បានដែរកណាក់សិក្សាខាងហ្វាមស៊ីពួកខ្ញុំច្បាស់ខាងឆ្នាំគេសិក្សាគឺច្រើនកលក្ខខ្លះឆ្នាំក្រោយ5 10ឆ្នាំក្រោយបានលក់ចេញបានបងប្អូនអញ្ចឹងចំណាយរាប់លុយរាប់កោតណាខាងខ្លះចេញរមចេញលក់រាប់កោតតម្លៃរាប់លានឬរាប់កោតអញ្ចឹងបងប្អូនខឹងថាឆ្នាំនេះខ្លាំងដែរដូចឆ្នាំហារីចុះបើគេចំណាយលុយរាប់លីរាប់កោតគេមិនត្រូវសងដើមវិញអានោះមហារីកនិយាយមហារីកឈាមមួយនិយាយលេងនិយាយធ្លាប់ប្រាប់បងប្អូនបងប្អូនថាធ្លាប់ស្លាប់ពីដើមដែរមហារីកឈាមបងប្អូនដឹងថាមហារីកឈាមខ្ញុំមិនចង់និយាយចម្ពោះឯងមួយនៅមន្ទីរពេទ្យ Monash កុមារសប្តាហ៍នេះមួយមជ្ឈុល25,000ដុល្លារមួយមជ្ឈុលមួយថ្ងៃត្រូវការ5មជ្ឈុលត្រូវការព្យាបាល2ឆ្នាំកន្លះមានម្នាក់គាត់មានកូនគាត់អញ្ចឹងគាត់ភ្ញាក់គាត់សួរខ្ញុំមកគាត់ដឹងខ្ញុំអសតការីយូរឆ្នាំហើយខ្ញុំនិយាយគាត់បងយយំរាល់ឆខែរាល់ឆ្នាំរាល់រាប់មួយឆ្នាំមកខ្ញុំថាយើងសម្ដាងមានឆ្នាំព្យាបាលកុំយំ2ឆ្នាំកន្លះមិនយូរទេឥឡូវចង់2ឆ្នាំបាទជិត2ឆ្នាំបាទនៅតែកន្លះឆ្នាំទៀតតែ
តែវិការវេទនាជួបប្រទេសគឺខ្ញុំនិយាយទៀតបានរឿងអីបានខ្ញុំសុកចិត្តចំណាយលុយជួយមន្ទីរពេទ្យដោយសារឃើញអញ្ចឹងវេទនាបងប្អូនកុមារដែលព្យាបាលមហាវិទ្យាល័យវេទនាបងប្អូនមិនស្រួលមកហើយមកវេទនាទៅសាលាថ្ងៃក្រោយអត់បានខ្លោះឡើងកម្ដៅភ្លាមទៅពេទ្យភ្លាមតែកម្ដៅឡើងទៅពេទ្យភ្លាមហើយលៀបធម្មបត្តិការជីកចាប់រងឯងពុះអាស័យ effect អាគុណវិបត្តិរបស់ថ្នាំនឹងជួយនឹងវាធ្វើឲ្យខូចតសៃប្រសាទជើងជួយនឹងធ្វើសរសៃឈាមជើងទៀតលៀបត្រូវត្រីថាមអាចិត្តអភិនម្យ៉ាងលៀបរាល់ថ្ងៃកុំឲ្យឈឺចាប់ទៀតអូស្អីច្រើនខ្ញុំចង់និយាយទៀតដល់បងប្អូនផ្លាច់ប៉ុន្តែវាការពិតបងប្អូនចាំខ្ញុំនៅពេទ្យខ្ញុំដឹងឬអីខ្ញុំដឹងដោយសារខ្ញុំធ្វើការនៅពេទ្យគឺថា3ខែនៅកន្លែងនេះរោគអតាកន្លែងសម្រាប់កូនខ្ញុំគឺនៅ3ខែជួយបងបងប្អូនអាស្រីនារីនារីណាណាគាត់សម្រាប់កូនមិនត្រូវភាពបើទៅថែតមមិនត្រូវនេះទៅផ្ទះមិនរឿងអីបានចេះខ្មោចចូលពេលសម្រាប់កូនហើយយើងខ្មោចយើងចេះតែខ្មោចចូលណាតាមពិតមិនមែនទេការ postnatal depression ដែលថាអមូលគាត់អត់ប្រដោតអត់ប្រដោតទៅធ្វើគាត់ពិបាកចិត្តអត់មូលហេតុណាណាអញ្ចឹងខ្ញុំយល់ណាស់ឬអត់នឹងថាព្យាបាលបរិញ្ញគាត់មិនត្រូវលេបផ្សារមិនត្រូវមិនត្រូវប្រើសមអនាម័យមិនទៅអោភីមិនមិនចំណងខ្ញុំបរិញ្ញទាំងអស់អត់មានខ្មាស់ខាតអត់គ្មានខ្មាស់អៀនតែអញ្ចឹងកូនមកភ្លូមកមកប្រូនមកអ្នកណាអញ្ចឹងវេទនាសូមយើងកូនច្រើនដែលយើងបញ្ហាកូនអាហ្វ្រិកាដោយអត់អេសូភៀនដោយសារតែយើងគ្មានការទទួលខុសត្រូវពីរដ្ឋាភិបាលប្រទេសក្ដៅកូនច្រើនបងប្អូនដឹងថាប្រក្ដៅតែសៃជីនេះវារីកតែរីកតែរីកកន្លែងណាក៏រីកអាក្រោងឥឡូវក៏រីកអាប្រាប្រាកូនក្មេងអាកូនពៅយើងអាកូនពៅយើងដែលមានតំបន់អត់ភ្នែកអត់ត្រចៀកហ្នឹងក៏វារីកដែរដល់វិញទៅធ្វើអីតែនេះមានអីមានតែបង្កើតកូនដល់អត់ចាប់អារម្មណ៍ហើយយើងអត់មានស្រោមអនាម័យឬក៏គេហៅអោភ្លៀងតែត្រូវទឹកតែទឹកងាមួយឆ្នាំមួយឆ្នាំមួយឆ្នាំមួយពីដប់ចាត់ស្រួលអ្នកណានចាំអត់លុយចាំទៀតខ្ញុំមានកម្រិតខ្ញុំថ្ងៃក្រោយមកខ្ញុំរស់បានយូរតិចទៀតខ្ញុំចង់ទៅស្រុកយើងដល់ខ្ញុំចង់ទៅជួយកន្លែងមួយទៀតគឺថាបង្រៀនប្រជាជនខ្មែរយើងនៅដល់ជីចុងកាត់មកយកធ្វើម៉េចកុំឲ្យមានកូនចៅច្រើនពេកធ្វើម៉េចមានវិធីមួយខែមានតែ2 3ថ្ងៃទេដែលអាចនឹងមានផ្ទៃពោះតែបើរដូវយើងអត់ទៀងទាត់ក៏មានផ្ទៃពោះងាយដែរបើទៀងទាត់មិនមែនអីតែយើងត្រូវការបង្រៀនគាត់ពីអនាម័យទៀតចង់មានកូនទៀងត្រូវពេលណាពេលអត់ចង់មានកូនត្រូវពេលណាហើយប្រទេសយើងក្តៅទៀតហើយខ្លះមិនក៏កូនច្រើនមិនខ្លះអត់មានកូនចុះខ្លះកវល់ធ្វើការវល់វល់ហត់ពេកអត់មានពេលទេតើមានពេលតើពេលណាដែលពេលពងអត់ធ្លាក់ចំពេលខ្លះបើយើងខ្លះមានកូនមកប្រូនគឺចំតើពេលហ្នឹងតើមកពេលតានេះតើពេលហ្នឹងក្តៅផងស្រុកយើងក្តៅផងអីផងអាកូនតូចរបស់យើងវាឡើងណាវាខំយើងយើងទៅធ្វើម៉េចឲ្យវាបាត់ខំយើងមានតែយើងត្រូវរកមជ្ឈបាយឲ្យវាបាត់ខំអានេះយើងកូនមកប្លោដល់នេះខ្ញុំនិយាយលេងខ្ញុំនិយាយបើខ្ញុំនិយាយមកអូស្ត្រីខ្ញុំនិយាយត្រង់ត្រង់បើនិយាយខ្មែរយើងនិយាយលេងកំសាន្តណាវាការពិតប្រកបបងប្អូនអានេះការពិតប្រកបមិនមែននិយាយលេងទេអានឹងតែយើងបញ្ហាម្ល៉េះយើងត្រូវគិតកន្លែងនឹងដែរតែយើងសេដ្ឋកិច្ចយើងយោងទៅតាមប្រជាជនបើប្រជាជនបើយើងក្នុងគ្រួសារជាមីគ្រួសារបើយើងត្រូវចិញ្ចឹមកូនយើងដូចជាប្រទេសអញ្ចឹងខ្ញុំចេះនិយាយថាផ្ទះមួយក៏ដូចជាប្រទេសបងប្អូនយល់ទេដូចគ្នាបើយើងចេះរៀបចំសេដ្ឋកិច្ចយើងក្នុងផ្ទះក៏យើងដូចតែគ្នាដែរហើយខ្ញុំបញ្ចប់រឿងនឹងទៅចាស់កុំឲ្យវែងឆ្ងាយពេកចេះចូលមាត់ទេបងប្អូនចូលមាត់ណាបងប្អូនហ្នឹងហើយការហូបចុកចាំថ្ងៃក្រោយទៅទៀតហើយខ្ញុំសុំមើលសំណួរ
យ៉ាងបន្តិចខ្ញុំបញ្ចប់តាមនឹងចាស់ចាំថ្ងៃក្រោយអូរឿងនិយាយមិនចេះចប់ទេមកខ្ញុំនិយាយចិត្តថាផ្លត់មាត់ខ្ញុំនិយាយខាងនេះទៅចាស់ស្រួលរមមុនគេខាងលីមហ្វាមភាគច្រើនបងប្អូនតាមើលអត់នេះទេខ្ញុំអរគុណដល់បងប្អូនតាមដានហើយ share បងប្អូនណាជួយ share ទៅហើយយោបល់ដល់ខ្ញុំនិយាយខុសដាក់សំណួរមកខ្ញុំខ្ញុំអត់ប្រកាន់ទេខ្ញុំនិយាយទៅតាមដែលខ្ញុំរៀនទៅស្រុកនេះតាមចំណេះដែលខ្ញុំមើលសភៅហ្នឹងណាបងប្អូនតែបើថាយល់មិនច្បាស់ទៅដាក់មកខ្ញុំវិញថាម៉េចក៏អញ្ចឹងចុះទៅខ្ញុំទទួលស្គាល់ខុសបើថាខ្ញុំខុសខ្ញុំអត់មានប្រកាន់ទេខ្ញុំមានតែសប្បាយចិត្តទៅវិញទេខ្ញុំអរគុណបងប្អូនដែលបើថាខ្ញុំនិយាយខុសខ្ញុំអរគុណទៅវិញហ៊ុនតាលីដែលអរគុណនៅតែនឹកឃើញអាវរបស់បងប្អូនជាមួយត្រីងៀតត្រីអីផ្សាំជួយខ្ញុំជម្រាបសួរពីចំណាយរបស់ពូជាតិនិរលឹកសូមមានសំណួរបាទអរគុណអរគុណបងប្អូនហ៊ុនតាលីលើកដៃថ្វាយព្រះងើយបេះដូង3ផង3ដងលើកនេះខ្ញុំអត់បានអានទាំងអស់គ្នាទេណាហ៊ុនតាលីចំសំណួរចំពោះក្មេងប្រុសអាយុ17ឆ្នាំគាត់ឈឺក្បាលជាទៀងពេលម៉ោង9ឬម៉ោង10ព្រឹកពេលលេបឆ្នាំបាត់ឈឺបងខ្ញុំជម្រាបបន្តិចទៅចុះខ្ញុំមើលបញ្ចប់សំណួរទៀតឥឡូវនៅលើនៅឈឺតិចតិចឈឺក្បាលប្រកាំងដែរឬទេអាចប្រកាំងប្រកាំងបងអាចដឹងថាប្រកាំងឬមិនកាំងចេះឈឺក្បាលខ្ញុំនិយាយប្រកាំងមុនទៅចុះមុននឹងខ្ញុំអត់តែបាយសំណួររបស់បងប្រកាំងកាលណាវាឈឺពេលណាដែលយើង stress យើងពិបាកចិត្តលំបាកចិត្តគេមិនគ្រប់អស់កម្លាំងហត់នៅមួយមកក្រោយក្រោយហ្នឹងវាមកហើយកាលណាយើងខឹងខ្ញុំបញ្យល់ទៅតាមវិជ្ជាសាស្ត្រទៅចុះតាមខ្ញុំរៀនកំនិយាយតែខ្ញុំកាលខ្ញុំរៀនខ្ញុំចេះបរៀនកូនសិស្សខ្ញុំឥឡូវមាន3តាំងតែណា pharmacist intern មាន2របស់ខ្ញុំមួយជិតជិតនេះមួយទៀតសាកលវិទ្យាល័យ Monash ឲ្យខ្ញុំជួយបង្រៀនមួយទៀតបង្រៀនគេហៅថា mentor របស់ mentee ហ្នឹងគេចង់ឲ្យអ្នកនឹងដូចខ្ញុំមិនធ្វើមិនដូចខ្ញុំមិនដឹងណាខ្ញុំខិតខំបង្រៀនអស់មកបានមកមួយ session ណាគឺបង្រៀនអ្នកនឹងឲ្យមិនឲ្យខាងតម្រេះវិជ្ជាឲ្យច្បាស់រៀនឲ្យច្បាស់ឯងមិនមែនប្រឡងរៀនដើម្បីជាប់ទេប្រឡងឲ្យរៀនឲ្យចេះមួយបរៀនឲ្យជាប់មួយរៀនឲ្យចេះគេចង់ខ្ញុំបរៀនឲ្យអ្នកនឹងចេះទី1ទី2ចង់ឲ្យអ្នកនឹងទៀតក្មេងនឹងទៀតឲ្យទៅជាស្កុតថាទី4ខាង pharmacy ក៏ចង់ឲ្យអ្នកនឹងទៅជាអសតការីដ៏ចំណានមួយចំណានមួយផ្នែកខាងតម្រេះ pharmacy នឹងការឲ្យយោបល់ពាក្យ counseling ច្បាស់លាស់ទី3គេចង់ឲ្យអ្នកនឹងទៅជាអសតការីមួយផ្នែកខាងរោស៊ីឲ្យច្បាស់លាស់ឲ្យបានជោគជ័យទៀតអាយ៉ាអានេះបន្ទុកខ្ញុំធំមែនតើហើយមួយច្រើនទៀតអានេះខ្ញុំនិយាយតែ3ចំណុចធំហ្នឹងណាដល់ខ្ញុំបានសួរគ្នាសួរខ្ញុំអស់ហើយអស់គេចង់ដឹងទី1គេចង់ដឹងឲ្យខ្ញុំគេនឹងនិស្សិតសួរខ្ញុំអំពីប្រវត្តិរបស់ខ្ញុំឯងជាជនជាតិអីមកពីណាពីក្មេងធ្វើអីចាស់អីអីខ្ញុំទៅនិយាយឲ្យគេខ្លែងបន្តិចឯងហើយមកអូស្ត្រាលីទៅធ្វើម៉េចធ្វើម៉េចលើបានជោគជ័យហើយខ្ញុំនៅក្នុងសាកលវិទ្យាល័យមុនណាគេហៅថា alumni គឺថាដូចថាជានិស្សិតយូរអង្វែងហើយហើយជានិស្សិតមួយដែលចូលហុកពាក្យជាមួយខ្ញុំដាក់ថ្ងៃណាបងប្អូនចេះមើលអង់គ្លេសមើលទេខ្ញុំដាក់អត្ថបទពីសាកលវិទ្យាល័យ Monash ហ្នឹងគេដាក់អំពីថាដូចខ្ញុំថា hall of fame ទៅចោះពាក្យគេណាគេដឹងខ្ញុំនៅសារជាមិនប្រវត្តិចារខ្លីឥឡូវខ្ញុំចំណាយបងប្អូនកាលណាតែវាឈឺក្បាលថាអស់កម្លាំងវាចេញឈឺឈឺដល់សារសាយប្រសាទគោកបាយយើងមួយរីកទេការវារីកវាធ្វើឲ្យឈឺក្បាលហើយពួកគោកបាយយើងតែស្អីរីកបន្តិចវាប៉ះពាល់ដល់កោសិកាគោកបាយយើងធ្វើឲ្យយើងឈឺក្បាលវាមាន phase វាមានដំណាក់កាលវាអានេះមិនយីវិញឆ្ងាយហើយឈឺនឹងទៀតវាចង់ក្អួតបងប្អូនហ៊ុនតាលីបើកូនបងប្អូនឯងអាយុ17ចង់ក្អួតទៀតអានឹងជារោគសញ្ញាមួយប្រកាន់
ឈឺក្បាលចង់ក្អួតរោគសញ្ញាមួយទៀតចាញ់ពន្លឺមកទៅកទប់លមិត្តទំនៃអត់អីវិញមិនសូវឈឺខ្លាំងអានោះគឺជារោគសញ្ញាមួយឲ្យយើងដឹងថាជាប្រកាំងណាលេបឆ្នាំវាជួយហើយតែបើប្រកាំងសពនេះបើថាវាឈឺញាប់ញាប់ពេកមិនមែនញ៉ាំបាយក្រាំងទៅកាត់ប្រកាំងកុំជឿអស់នឹងជារឿងអកុសលទេជំនឿអកុសលតែបើវាយឹកញាប់ពេកបងមានតែមជ្ឈបាយមួយទៅវិជ្ជាបណ្ឌិតគេប៉ុន្តែយើងត្រូវរៀនសមាធិគេហៅ mindfulness ខ្ញុំខុសខ្ញុំអត់សូវចូលចិត្តប្រើពាក្យសមាធិខ្ញុំមិនដែរខ្ញុំនិយាយលេងបងប្អូនដែលធ្លាប់ឮរឿងខ្ញុំម្ដងចាំមួយតិចទៀតបើខ្ញុំមានពេលខ្ញុំនិយាយបងប្អូនចង់ស្ដាប់ខ្ញុំរៀបប្រវត្តិខ្ញុំអំពីរឿងសមាធិនិងអារម្មណ៍មូលផ្ដុំវាដូចតែគ្នាទេដោយសារតែគេទេជនជាតិអូស្ត្រាលីអ្នកតែគាត់និយាយគាត់រៀនសមាធិគាត់មកនិយាយប្រាប់ចង្អុលខ្ញុំថាអ្នកឯងមិនទៅរៀនខ្ញុំទេអ្នកនិយាយប្រាប់គាត់ថាទៅរៀនទេព្រោះខ្ញុំរៀនតែមួយយប់ឡើងខ្ញុំធុញទ្រាន់ហើយមិនដែរទៅចង់រៀនឥឡូវបកមករឿងបងឯងអញ្ចឹងបើថាជឿក្បាលពេលវេលាទៀងទាត់ចេះហើយពេលដែលយើងអស់កម្លាំងជួយព្រឹកមកពីយប់ឡើងយើង stress ពេកពេកគេងគ្រប់ព្រឹកឡើងយើងអានឹងតែបញ្ហាអានឹងបងអូនអានឹងគេហៅថាប្រកាំងណាតែបើយើងមិនមែនប្រកាំងជួយយើងជឿក្បាលទេហើយធម្មតាទេដោយសារចង់ក្រុនឬក៏រោគអីមួយដែលថាជឿក្បាលដែលថា stress ក៏មួយក៏កើតដែរឬ tension headache ក៏ជឿក្បាលដែរបើជឿក្បាលមូលហេតុមកច្រើនណាកណ្ដាលយើងគិតច្រើនក៏ជឿក្បាលយើងstress ខ្លាំងពេកក៏ជឿក្បាលគិតច្រើនពេកក៏ជឿក្បាលគេថា tension ដែរគេងមិនគ្រប់ក៏ជឿក្បាលចង់គ្រុនក៏ជឿក្បាលគ្រុនក៏ជឿក្បាលម្ល៉េះបើប្រសិនជាมันមានរោគសញ្ញាដូចចង់ក្អួតឬក៏ចាញ់ពន្លឺអីទេឬក៏យើងចេះអស់កម្លាំងហត់ហែងបោកគ្រូគ្នាតែរោគសញ្ញាខ្ញុំប្រាប់មិនមែនទេណាគេងមិនគ្រប់ឬអស់កម្លាំងខ្លាំងពេកក៏ហត់នឿយខ្លាំងពេកចាញ់ពន្លឺថ្ងៃចង់ក្អួតចង់អីអានឹងគេរោគសញ្ញាប្រកាំងហ្នឹងអានឹងយើងត្រូវព្យាបាលប្រកាំងបើយើងយូរម្ដងអត់អីទេបើយើងចេះសមាធិចេះកុំអោយអស់កម្លាំងពេកគេងគ្រប់គ្រាន់អីជួននេះវាអត់មកវិញទេវាអត់មកវាមិនមកឯណាយើងមនុស្សយើងមិនដែលសบายរហូតទេបងប្អូនតែខ្ញុំចេះនិយាយសบายយើងញឹមក្នុងកញ្ចក់ឲ្យវាសบายខ្លួនវាទៅគូក្បាលយើងចេញជាសบายទៅវាលេងអីណាញឹមចេញណាតែយើងចិត្តមនុស្សស្ទសម្រស់ធម្មតាធយអត់សូវមានរោគ stress បងប្អូនណាអានឹងមួយតែមកឈឺសាក្រុមប្រសាយលេប្រាំអត់ឈឺអត់ឈឺឥឡូវវាជឿនអីវាមិនមែនបាត់ភ្លាមវាជឿនអីវាចម្លាយពីពលាដែរតោះតែនិយាយទៅយូរទៅវាលេងបាត់ហើយអានឹងគឺរោគដែលសារតែក្រុមប្រសាយដូចខ្ញុំនិយាយមិនមែនទេតែប្រកាំងដូចខ្ញុំជម្រាបហើយមកមិញខ្ញុំសូមចប់ប៉ុណ្្នឹងខ្លាចយូរពេកឥឡូវខ្ញុំសូមរស់សំណួរនេះបងប្អូនទាំងអស់ដែលតាមបានសូមអរគុណណាស៊ីដូនស៊ីណូនរស់អរគុណលោកបងប្រុសដែលមានចិត្តល្អជួយពញ្ញុលរឿងសុខភាពដែលដល់ក្មេងទាំងអស់បានដឹងយល់ទាំងបងប្រុសរបួលសពថ្ងៃសារពើបានអរគុណសាទរលោកមែននិយាយត្រង់ខ្ញុំគេខ្ញុំរបាយការណ៍ខ្ញុំបន្តិចជូននេះ2តំព័រ3តំព័រខ្ញុំអ៊ីមែលទៅគេហ្មងពួកគេអត់គាត់តនេះវាច្រើនពេកគេឲ្យខ្ញុំអ៊ីមែលទៅគេពីអតីតយើងត្រូវនិយាយជាសាធារណៈនៅទូរទស្សន៍អ្នកណាក៏មើលឃើញដែរនៅប្រទេសអូស្ត្រាលីតែខ្ញុំប៉ុន្តែនិយាយត្រង់ខ្ញុំអត់មានពេលដាក់ឥឡូវថ្ងៃនេះផេននេះខ្លួនឯងអត់មានពេលដាក់ Facebook អីគេដឹងថាខ្ញុំទៅនេះខ្ញុំទៅនោះទៅនោះខុសអត់មានពេលសោះថ្ងៃនេះ3កន្លែងអត់មានពេលដាក់ឯណាហូចចុះរឿងមុនប្រហែលអតីតមុនខែគាត់នៅបន់ជួឆាំខ្មែរយើងនៅវត្តពុទ្ធសាសនាអត់ដល់ដាក់ហ៎និយាយប្រាប់ត្រង់ហើយបន់ជាមួយបងប្អូនតាណេជាមួយយុវជនធ្វើបន់ជួឆាំខ្ញុំអត់ដល់បានដាក់ឲ្យគេផងបងលីបន្តែដាក់ខ្ញុំតំពីដាក់អូខេគាត់ជាការឲ្យយល់ថាសកម្មភាពយើងជាទីប្រឹក្សាសាលាក្រុងឬក៏យើងជាអភិបាលក្រុងយើងត្រូវឲ្យគេដឹងថាយើងធ្វើអីអាច្បាប់របស់គេទេដើម្បីព្រោះយើងគេជួលយើងខ្ញុំខំចុះគេណាប
ប្រជាជនទាំងអស់ជួយខ្ញុំឲ្យធ្វើការឲ្យប្រជាជនរបស់ខ្ញុំជាអ្នកបំរើប្រជាជនយើងជាអ្នកបំរើប្រជាជនហើយយើងគេប៉ុន្តែប្រាក់ខែខ្ញុំខ្ញុំជួយនទីពេទ្យទាំងអស់អត់មានទុកមួយសេនទេមានតែបន្ថែមពីលើទៀតដោយប្រាក់ខែឆ្នាំនេះជាអភិបាលក្រុងរង 60,000 ជាប្រាក់ឲ្យត្រង់ទៅចុះទាំងអស់នោះគឺទៅមុននេះទាំងអស់ណាហើយទៅអនាគតទៀតក៏ដូចគ្នាខ្ញុំសន្យាបើខ្ញុំខ្ញុំចង់ធ្វើតែ4ឆ្នាំឯឡូវដូចថាគម្រោងខ្ញុំវាធំពេកដល់តាគេសាលាក្រុងយល់ព្រមទាំងអស់ឲ្យគេប្រឹក្សាដែលគម្រោងរបស់ខ្ញុំ18ខែនេះចប់ហើយដាក់នៅសាលាក្រុងទីប្រឹក្សាទាំងអស់គេយល់ព្រមហើយតែលើអត់លុយតម្លៃទៅធ្វើមកកលាក់តែមកកលាក់ដូចកសែតសេខ្ញុំអត់តបានមើលផងកសែតក៏និយាយពីខ្ញុំខ្ញុំមិនតបានឆ្លើយឲ្យខាងសាលាក្រុងគេឆ្លើយជាមួយខ្ញុំសិនខ្ញុំអត់មានពេលចាំស្អែកកសែតខ្ញុំតែនេះបានខ្ញុំសិតឆ្លើយតអ្នកកសែតពេលគេឆ្លើយជាមួយខ្ញុំឆ្លើយបាត់ហើយត្រូវការលុយច្រើនណាស់បងប្អូនដល់តែចេញមកលេខ5ទៅ10ឆ្នាំមកធ្វើហើយគូម្ដងចង់កែប្រែស្វែងវែងទៅជាកន្លែងទេសចរពិភពលោកនេះអាយ៉ាខ្ញុំចង់យំមកម្លេះត្រូវការមកអាណត្តិទៀតបើមកអាណត្តិទៀតប្រាក់ខែដែលខ្ញុំបានក្នុងអាណត្តិ4ឆ្នាំទៅមុខទៀតគឺខ្ញុំជួយមកទី8មកនេះទាំងអស់ដល់ដែរខ្ញុំប្រាប់គេហើយបាត់ហើយខ្ញុំប្រាប់គេសន្យាគេបាត់មកនេះមកនេះបូលីនអេងទៀតខ្ញុំចង់ប្រាប់បងប្អូនវាការសន្តិសុខភាពខ្ញុំលើកខែសាល្អណាស់លើកលែងតែយើងគិតរួចឡានមកបើថាម៉ាក់ណាវាត្រូវខូចអានេះយើងទៅធ្វើម៉េចតែបើយើងថែទាំវាបូមខ្លាញ់បាញ់ប្រេងហើយវានៅតែខូចអានឹងយើងវាអស់ចិត្តដែរយប់នេះដែលខ្ញុំជជែកឲ្យបងប្អូនយល់នេះគឺថាតម្រេះខ្ញុំមិនហ៊ានទៅបើខ្ញុំចែកឋានទៅខ្ញុំយកអីទៅបានទេដូចមិត្តភក្តិខ្ញុំនិយាយទៅចោះខ្ញុំនិយាយមិត្តភក្តិខ្ញុំមិនឲ្យខ្ញុំនិយាយដាច់ខាតខ្ញុំនិយាយចោះភាសាខ្វាយហុកគាត់អត់យល់ទេណាគាត់ជាសាស្ត្ររបស់គេគាត់ជាអ្នកឯកទេសផ្នែកចិត្តសាស្ត្រតែម្ដងឯកទេសតែម្ដងគាត់ស្លាប់ក្មេងអូនជុំបាយជា8ឆ្នាំកូនគាត់ជាវិជ្ជាបណ្ឌិតទៀតរៀនធ្វើជាអ្នកដាក់ឋានសិលោកទៀតកូនមួយទៀតជាអ្នកសាលជ្រាវស្លាប់ដោយអត់ដឹងខ្លួនអត់ដែរមានបញ្ហាវិជ្ជាបណ្ឌិតខ្លួនឯងថែទាំដល់អានេះខ្ញុំចង់និយាយឲ្យបងប្អូនកុំទោសចិត្តពេកដូចខ្ញុំនិយាយតាមម្នាក់ដែលមហារីកូនមហារីឈាមណាហើយយងយងមួយឆ្នាំណាខ្ញុំខំបញ្យលណាយើងធ្វើម៉េចយើងគិតមិនរួចទេជីវិតមនុស្សយើងមើលមិនឃើញទេយើងថាស្អែកខ្ញុំដឹងថាប្រកបជាអត់ដឹងស្អីហ្មងអានេះបាននិយាយស្រួលគ្នាស្រាប់ដូចខ្ញុំនិយាយឆ្នាំមួយមជុល25,000ដុល្លារក្នុងមួយអាទិត្យ5ថ្ងៃត្រូវចាក់អត់គិតអីទាំងអស់កតុបផ្សេងអត់បានគិតទេក្នុង2ឆ្នាំកន្លងបងប្អូនគុណណាគឺ16,500,000ដុល្លារគ្រាន់តែឆ្នាំមកព្យាបាលមហារាជឈាមមួយមុខគត់តើបងប្អូនក្មេងខ្លះតែគេងនៅមន្ទីរពេទ្យ6ខែណាដែលខ្ញុំនិយាយអំពីនីតិសុខភាពថ្ងៃនេះប្រាប់អ្នកវ៉លុនធៀថ្ងៃនេះពីកន្លែងយកបាញ់ទៀតគឺអ្វីគឺបងប្អូនទៅលុយមកពីណារដ្ឋាភិបាលអត់មានលុយជួយយើងគ្រប់ពួកយើងចង់បានអីល្អក្នុងពិភពលោកយើងត្រូវការលុយពីក្រៅមានតែចិត្តស្រមបឋមមិនថតថតព្រោះយើងចែកឋានទៅដូចលោកស្ទីចោប្រកលុយរាប់កោតទៅក៏ទៅទៅដោយដៃទន្ទីគ្មានយកអីបានទាំងអស់អញ្ចឹងបងប្អូនគួរតែគិតថាបោះចុះថ្ងៃណាអញឈឺវិញយ៉ាងម៉េចគេជួយយើងយើងជួយគេអាហ្នឹងដូចគ្នាទៅវិញទៅមកដូចខ្ញុំម្ល៉េះខ្ញុំជួយគេថ្ងៃណាមួយគេនឹងជួយខ្ញុំវិញអាហ្នឹងអញ្ចឹងនេះក្នុងទី8ម្ល៉េះ6,150,000បងប្អូនអញ្ចឹងតែសប្តាហ៍នេះយើងដឹងយើងគិតយ៉ាងហោចណាស់វាជួយ
ជួយបានច្រើនបើយើងដឹងពីសុខភាពយើងដូចគាត់និយាយរឿងនេះបន្តិចឲ្យបងប្អូនយល់បើមិនកុំឲ្យបងប្អូនបាក់ចិត្តពេកលើអ្នកឯកទេសគាត់យប់ឡើងគាត់ញ៉ាំបាយយប់ផងគាត់ធ្វើម៉េចកុំឲ្យនិយាយថាលើធម្មពលឲ្យកុំឲ្យយប់ឡើងក៏ដែរគេយើងអត់ញ៉ាំយប់ខ្ញុំនៅតែញ៉ាំយប់ឡើងខ្ញុំញ៉ាំឆ្អែតហូនបន្តនេះមិនតញ៉ាំបាយល្ងាចតែញ៉ាំឆ្អែតប៉ុន្តែញ៉ាំឆ្អែតទៅយប់ឡើងមែនយល់ជាសពអក្រក់ច្រើនបាក់បាត់ជើងទូចច្រើននេះច្រើនណាអានឹងវាជារឿងធម្មតាខ្ញុំគិត100ពុំថ្ងៃនេះវាលួលពេកមកដល់ឡើងនេះបាត់យឺតបាត់ថ្ងៃនេះមើលហើយតែបើយើងយល់ក៏ល្អដែរឬក៏អត់ដែរលោកមហារីកលំពេងដោយលោក Steve Jobs ដោយលោកដាក់លេងតួកុនឈ្មោះ Patrick CG អត់ដឹងរោគសញ្ញាទេអញ្ចឹងមកប៉ូលីពេតៃម្ដងនោះលោកប៉ូលីពេតៃនិយាយអំពីរោគដែលគ្រោះថ្នាក់តែអត់មានរោគសញ្ញាយើងដឹងខ្ញុំក៏ចេះនិយាយម្ដងចេះថែមលបោយរាល់ដងណាលោករោគលំពេងមហារីកលំពេងយើងអត់ដឹងសោះគ្នាអត់ដឹងសោះទៅលេងជប៉ុនទៅមកអត់អីទេមកដល់មកទឹកធ្វើការទៀតទៀតចំកណ្ដាស្នាមអីកូនចៅអត់មានព្រៀងពួកយើងដល់ក្មេងហើយយើងខ្លាំងហ៊ាននៅល្អសុខភាពល្អទាំងអស់អត់ឯមានអីរស់ស្បតមកទឹកទី2ឯងចាំអត់តឯងឯងទី2ចំស្ទាបពពុះទៅចំវិញដុំពោះអញ្ចឹងឈឺឈឺតែទី2ចុះខ្លួនឯងធ្វើការនៅទី2ទៀតឯកទេសនៅទី2ផងមានអ្នកជំងឺខ្លួនឯងរាប់មិនអស់ផែចិត្តសាទៅដល់យើងទៅដល់តែយើងមិនជាពេលដូចខ្ញុំយើងមិនឈឺអីខ្ញុំទៅពេលកាលខ្ញុំទៅកាលទៅពេលគឺខ្ញុំមុនគេឯងគេមើលយើងមុនណាពួកយើងជាបុគ្គលិកពេទ្យចូលពឹបឆ្លោះឆែកភ្លាមស្គិតទាំងអស់ពឹបម្ចាស់ថ្លៃលំពេងមហារីហើយបន្តមកថ្មីមើលទៅរៀលពេញខ្លួនមកហាមិនក៏ប្រមាណខែប្រមាណអីឆ្នាំហ្នឹងមិនដឹងដឹងប្រមាណខែមិនដឹងពោះរោគខ្លះមានរោគខ្លះអត់រោគខ្លះអត់ឲ្យយើងដឹងរោគសញ្ញាដូចមហារីពមៀនធំអត់ដឹងទេតអត់ដឹងវាយឺតលើលើឈាមទៅចុះខ្ញុំនិយាយលេងជូននេះអត់ដឹងទេបងប្អូនឈឺក្បាលខ្លាំងពេកជួយឈឺម្លាំងខ្លាំងពេកចង់ផ្ទុះសរសៃគូក្បាលអាទុយទុយយកអារបៀបទុយទុយចង់ចង់អាចង់កាត់មកយកណាអត់ដឹងទេអាច្រើនទៀតបងពួយប៉ូលីបន្តែដូចជំរាបបងប្អូនម្ដងហើយខ្ញុំចាំណាណាណាអានឹងតែរឿងបញ្ហាដូចគ្នាអត់ដឹងសោះឃើញទេយើងអត់ព្រៀងសោះគ្រូសាស្ត្រក៏កាំងបែបដងបណ្ដោយភីដូចតែកាំងមែនតើនេះមានសក់ណាព្រោះអត់មានរៀបចំឥឡូវសុំតែ3ខែតោះរំរីកំកូនចៅនេះនោះប្រកាសនេះនោះស្អីក្រាស់ស្នាមអីណាណាអ្នកឯកទេសខាងព្យាបាលមហារីគាត់ខាងនេះគាត់មើលទៅមកទឹកសោះណាគាត់ថាចំពងរៀបចំហើយអូតើរួយតែដាក់ទៅគាត់ទៅមកពួកគាត់សោយពេកតែមកទឹកសោះបងប្អូនសោយថ្ងៃ11ថ្ងៃទី12ថ្ងៃទី13ចំអត់បានដាក់ឆ្នាំទៅវិញពោះបើដាក់6 7ថ្ងៃទៅដល់យឺតដល់យឺតតែទៅបងប្អូនចាំថាយើងអាសាឆែកនៅសុខនេះវាមានរដ្ឋាភិបាលចេញលុយប៉ុន្តែយ៉ាត់ទៅយ៉ាត់ទៅក្រសួងសុខាភិបាលខ្ញុំនិយាយត្រង់ទៅចាស់ពួកចាប់ទៅសារអ្វីទៅសារប្រកាសវាច្រើនពេកមនុស្សចាស់ច្រើនពេកនៅចំនួនខ្ញុំមកអាយុ20ជាងឥឡូវខ្ញុំអាយុប្រមាណហើយ40 ប្លាយឆ្នាំក្រោយអានឹងមិនថាដូចខ្ញុំថាជាងរៀងត្រីកោនពីលើមនុស្សចាស់តិចក្មេងច្រើនលើត្រឡប់ក្បាលអត្រីកោននឹងមនុស្សចាស់លើច្រើនក្មេងតិចអ្នកណាអញ្ចឹងអានឹងសម័យសុខាភិបាលយើងឈឺច្រើនចេញចូលច្រើនជាបងប្អូនខ្មែរយើងមានល្បីត្រង់ថាយើងមានចិត្តសប្បុរសធម៌ជួយមន្ទីរពេទ្យប្រែខាងសាគីនៅឡើយខ្ញុំនិយាយខ្ញុំចង់ខឹងដាក់ទីទៀតខ្ញុំសុំមិនថ្ងៃច័ន្ទខ្ញុំប្រាប់ត្រង់ខ្ញុំថាអ្នកឯងចេះតែពីនេះឲ្យខ្ញុំចូលបន្តខាងមន្ទីរពេទ្យខាងលិចចុះខាងកើតនេះខាងត្បូងខាងកើតនេះអ្នកឯងប្រើសិនតាគ្រប់គ្នាទាំងបងប្អូនជារោគចតាជារោគជំងឺជាដើមឯងដែរគេប៉ឹងថាឲ្យច្រើនគ្នា
ញ៉ាំប្រាប់គិតតែពីខាងនោះនោះដូចទីពេទ្យកុមារវាមាន2មិនអាចជួយតែខាងនោះខាងនោះខាងនោះតាខាងលិចតាខាងជើងខាងលិចតាមិនអាចគិតក៏ភ្ញាក់ហ្មងខ្ញុំស្រីឲ្យតាគាត់ថារត់តាមបានដែរអានោះរត់តាមបានដែរប៉ុន្តែអ្នកនោះអត់លុយដែរជួយនោះប៉ុន្តែនេះអត់លុយនៅនោះគេរោបានបានថ្ងៃទៅ23លានហើយរត់តាមពីបានវិទ្យាឲ្យ1លានថែមខ្ញុំនេះតែសេគេសរសេរឲ្យខ្ញុំឯងសម្បត្តិទៅចៅឯខែគាត់តែគេបានឃើញគេអត់ឆ្លើយឯងឥឡូវដាក់ទៅក្រសួងសុខាភិបាលទៀតរំទៅក្រសួងសុខាភិបាលពីបែងហើយមកទឹកក្រោយឆ្លើយវិញអូបានឃើញអ៊ីមែលឯងប៉ុន្តែគេនឹងមើលគាត់តែមើលនឹងប្រហែលអាទិត្យតែគ្មានឃើញខ្ញុំចង់បានមួយម៉ឺនមួយលានដូចគេដែរគាត់ដាក់ជួយមន្ទីរពេទ្យយើងនេះអត់មកទុកថែអត់ឃើញមួយរៀលតែមន្ទីរពេទ្យក្រម23ម៉ឺន23លានគេបានមួយលានឯងនេះរកបានតែមួយលានជាងមួយលានមិនដល់តន់ឲ្យខ្ញុំនិយាយត្រង់ហ្មងខ្ញុំអត់ខឹងអ្នកខឹងគេខឹងឯងនិយាយត្រង់ត្រង់បាទរឿងហ្នឹងនិយាយត្រង់ហ្មងបាទឥឡូវខ្លាញ់ត្រីរហូតខ្លាញ់ត្រីយើងញ៉ាំរហូតយ៉ាងណាយើងញ៉ាំមកជីវិតអត់បញ្ហាទេព្រោះដូចយើងញ៉ាំត្រីខ្ញុំនិយាយឥឡូវនេះដដែលណាញ៉ាំខ្លាញ់ត្រីដូចយើងញ៉ាំត្រីទេតែបើយើងនៅទន្លេសាបត្រីយើងល្អទេយើងញ៉ាំរាល់ថ្ងៃមិនបាច់ញ៉ាំថ្នាំខ្លាញ់ត្រីក៏បានដែរបើថ្ងៃនេះក៏ត្រីប្រាសឡំជូរត្រីប្រាណាស្អែកទៅត្រីប្រាអាំងស្អែកទៅត្រីដែងខាងស្អែកទៅត្រីចេះទីសបុកខ្លាញ់ជឿណាត្រីក៏សបុកមានខ្លាញ់ដែរប៉ុន្តែវាតិចនឹងច្រើនទៅត្រីរស់វាខ្លាញ់តិចត្រីសែលម៉ុនវាខ្លាញ់ច្រើននេះស្អែកចេះបងប្អូនបើបងប្អូននិយាយពីខ្លាញ់សែលម៉ុនបើយើងទិញតែមូលមកវាខ្លាញ់ពូវាសបុកខ្លាញ់ជឿណាតែបើយើងសាច់វាបងប្អូនដែលស្គាល់ណាខ្លាញ់សាច់គោយើងវាមានខ្លាញ់ពីតែទីទីប្រឡប់ប្រឡប់ដូចជុំបីជាន់ហ្នឹងអាវិចយូអាខ្លាញ់គោអញ្ចឹងក៏អញ្ចឹងដែរតែអាខ្លាញ់ត្រីសែលម៉ុនបើយើងកាត់ជាយើងញ៉ាំឆៅឃើញអាសកនុគនុនោះអានឹងខ្លាញ់ទេអញ្ចឹងអាសែលម៉ុនវាសម្បូរខ្លាញ់ទឹកជាងត្រីទាំងអស់អញ្ចឹងគេយកអាខ្លាញ់នោះមកដាក់ឲ្យយើងលេបទេតែគេយកខ្លាញ់ចេញដែរខ្ញុំចម្លែកមួយមិនដែរមិនចេះនិយាយរឿងនេះលេងពួកម៉ាឡេនោះមករត់ទីណាខ្លាញ់ត្រីណាដែលមានក្លិនខ្លាញ់ត្រីទៅវិញពួកវាថោកខ្ញុំចោលសឡប់ខ្ញុំថាគេគ្មានទេស្រុកនេះគេគ្មានចង់ញ៉ាំទេតែលក់អាខ្លាញ់ត្រីមានក្លិនខ្លាំងគ្មានអាណាលក់ដាច់ទេគាត់ថាហេចង់ទិញអាហ្នឹងហេពួកម៉ាឡេខ្លាញ់ហ្នឹងជំនួសទៅក្រណាញ់ស្មុតជាអីទៀតតថ្លៃដូចអីចឹងខ្ញុំថាអត់មានទេម្ចាស់ថ្លៃអើយពួកខ្ញុំថាអត់ទេមួយណាថាអត់ឯងឯងចង់តរោណាក៏គ្មានទេនៅអូស្ត្រាលីគេគ្មានអាណាចង់ទិញត្រីខ្លាញ់ត្រីលេបធំខ្លាញ់ត្រីលេបទៅចង់ក្អួតបណ្ដោយតែខ្លាបាទនិយាយបករឿងខ្ញុំមកវិញគឺថាបងប្អូនទៅថែរក្សាសុខភាពខ្លាញ់ត្រីយើងញ៉ាំចំនួនត្រីទេខ្ញុំនិយាយបន្តិចទៅដល់រឿងពិតប្រាកដពេលខ្ញុំចេញពីមហាវិទ្យាល័យសុខាគេមាន project ឲ្យយើងធ្វើគេថា thesis យ៉ាងតែហ្នឹងខ្វាយហៅតែហ្នឹងពួកខ្ញុំក៏ដូចគ្នាដែរមួយមួយត្រូវធ្វើពីរអ្នកក៏បានម្នាក់ក៏បានព្រោះខ្ញុំធ្វើម្នាក់ឯងហ្មងខ្ញុំអត់ចង់ចូលជាមួយគេទេកុំបាត់ប្រាប់ខ្ញុំធ្វើតែម្នាក់ឯងពេលនឹងជាលើកទី1ឯងនៅក្នុងសិកសមាមហាវិទ្យាល័យសុខាសាស្ត្រនេះគេចង់ឲ្យយើងរកទាំងអស់គេឲ្យប្រធានបទច្រើនណាតែក្នុងនេះខ្ញុំមើលទៅមួយគេនិយាយពីខ្លាញ់ត្រី fish oil ខ្ញុំសាច់ខ្ញុំនិយាយត្រង់ឆ្នាំពេលខ្ញុំចេញឆ្នាំ1986ចុង81នេះដែលខ្ញុំចប់សាកលវិទ្យាល័យមហាវិទ្យាល័យសុខាសាស្ត្រ86 87 86នេះគឺនៅសាលាឡើយចុងត្រូវធ្វើទីគេហៅ assignment នឹងដើម្បីបញ្ចប់នៅ Bachelor Pharmacy យើងត្រូវធ្វើអានោះឲ្យគេមើលមួយយើងត្រូវស្រាវជ្រាវអ្វីទាំងអស់ខ្ញុំនិយាយប្រាប់ត្រង់ទៅចុះ
ខ្ញុំអ្នកស្រាវជ្រាវនឹងមួយមកប្រធានបទទាំងអស់គេថាពីអ្នកខ្ញុំតែម្នាក់ឯងគេ Omega 3 Fisher ខ្ញុំនិយាយតើរឿងទាំងអស់ប្រឡូចចប់ហើយបងប្អូនសួរថាខ្លាញ់ព្រៃញ៉ាំរហូតបានបានខ្ញុំនិយាយរឿងតិចចុះពួកខ្ញុំថ្ងៃក្រោយបានមានពេលនិយាយក៏បាត់ចោលហើយចង់ឲ្យបងប្អូនស្ដាប់រឿងកំប្លែងនេះរឿងពិតប្រាកដណាបងប្អូនខ្ញុំធ្វើក៏ធ្វើអាស័យមិនរបស់ខ្ញុំគឺថានឹងខ្លាញ់ត្រី Omega 3ខ្ញុំសិក្សាតាំងពីពួក Eskimo បងប្អូនស្គាល់ជនជាតិ Eskimo នៅសមុទ្រទឹកកកខាងជើងខ្ញុំស្រាវជ្រាវខ្ទេចខ្ទួរ Eskimo នឹងស្អីខ្លះវារស់របៀបម៉េចនៅសមុទ្រទឹកកកឬម៉េចវាញ៉ាំឈប់ចុកបែបម៉េចទាំងអស់ហើយបានមើលប្រជាជនយើងតាំងពីប្រទេសអាស៊ីប្រទេសធ្រុបផ្សេងផ្សេងដែលញ៉ាំត្រីដែលខ្លាំងត្រីទៅវិញត្រីដើរតែសម្បូរខ្លាំងច្រើនចឹងមកខ្ញុំនៅចាំប្រទេសយើងត្រីប្រាត្រីអីវាសម្បូរខ្លាំងណាបងប្អូនយេតត្រៃដែលល្អនេះបងប្អូនមានត្រៃនឹងចាំកន្លែងធ្លុកមានតគុណពីលើណាអានោះអត់ការនេះត្រៃដៃទេណាត្រៃដៃពីកន្លែងធម្មជាតិណាបើចាំតាមច្បាប់នៃប្រទេសនេះចាំត្រឹមត្រូវរបស់គេត្រៃសែនមិនក៏គេចាំណាណាណាខ្ញុំសើចជឿទៅនិយាយពីរឿងឲ្យខ្លីទៅចាំចាំវិញទៅព្រោះចម្លើយពីមួយឆ្នាំអានឹងអាស័យមិនខ្ញុំប្រហែលខែមិនហើយខ្ញុំឃើញជនជាតិអេស្គីម៉ូអត់មានរោគបេះដូងទេអត់មានរោគលើឈាមទេអត់មានរោគកាន់បេះដូងអត់មានរោគបេះដូងដែរអត់ស្មើសម្បាឬឿងអ្វីយ៉ាងម៉េចខ្ញុំតាក់ទងរឿងថ្ងៃនេះរឿងខាញ់ត្រីមិញដោយសារតែពួកនឹងញ៉ាំត្រីរាល់សប្តាហ៍គ្មានអីត្រីញ៉ាំក្រៅពីត្រីសែលមិនទេដូចខ្លាឃ្មុំនៅសមុទ្រទឹកកកខាងត្បូងជើងយ៉ាងណែណោះពោលវាស៊ីតែត្រីសែលមិននឹងឯងហូសែលមិនវារាប់លានមួយឆ្នាំឆ្នាំកាលដល់ពេលវាត្រូវការតែបង្កើតកូនវាត្រូវហែលប្រច្រាស់ទឹកទៅទឹកសាបទៅកន្លែងមិនយូរវិញឆ្ងាយទៀតខ្ញុំសុខតែយើងវិញឆ្ងាយទៀតអញ្ចឹងឃើញពួកនឹងយ៉ាងម៉េចបានចេះឈាមវារាវជាងធម្មតាឈាមវារបស់ខ្ញុំនិយាយពីរឿងកាលណាញ៉ាំផ្លែឈើច្រើនឈាមវារាវជាងធម្មតាដោយសារឈាមរាវជាងធម្មតានឹងបានវាអត់សូវមានរោគបេះដូងកាំងបេះដូងអីបងប្អូនយល់ទេណានិយាយតែប៉ុណ្្នឹងបានអានឹងគេ Omega 3ជាលើកទី1ដែលខ្ញុំស្រាវជ្រាវហើយសំភៅសើរើខ្ទេចខ្ទួរមួយថ្ងៃទៅតែបណ្ដាលៃតរោរោចុះកាលនោះអត់សោះតែមានឡើយឆ្នាំ1986បងប្អូនមើលអឺពត់បត់តែ6ត្រង់ជាតាមចង់បញ្ចប់ដែលខ្ញុំចប់សកលសមាសអមហាវិទ្យាល័យសាស្ត្រា Bachelor Pharmacy ខ្ញុំស្រាវជ្រាវខ្ទេចខ្ទួរអត់មានឯកសារប៉ុន្មានចំនួននឹងបាទមានកប៉ិកកប៉ុកនេះកប៉ិកកប៉ុកនោះទីផ្សំទៅបានរឿងមួយទៅចង់បញ្ចប់បានជាប់មកគេដែរដោយសារតែច្បាស់ជាពិសេសឯកសារច្រើនជាងគេពូជនជាតិអេស្គីម៉ូរស់នៅសមុទ្រតកខាងជើងហ្នឹងឯងអានេះចប់អូមេហ្គា3ហ្នឹងបានចេះតែគេស្រាវជ្រាវបណ្ដាលផ្ដៅមកលើលើទឹកដោះគោក៏មានអូមេហ្គា3ណាបើគេហៅស៊េរីលក៏មានអូមេហ្គា3ស្អីទៅបាទអានេះមិនបញ្ហាណាហើយរឿងខ្លះគេសួរយ៉ាងនេះរឿងលេងមកទៀតគេថាពួកម៉ាក់វិញឯងគេស្គាល់តែឯងច្រើនមែននៅហ្វាមស៊ីកាលចំនួនឯងហ្នឹងខ្ញុំថាខ្ញុំល្បីតែខុសទៅនិយាយលេងឬកំ plaign បញ្ចប់ទៅចុះអានេះរឿងកំ plaign អានេះរឿងពិតណាប្រាប់ត្រង់ខ្ញុំល្បីអញ្ចេះឆ្នាំទី1នៅមហាវិទ្យាល័យសត្វសាសនៅម៉ែលប៊ននេះខ្ញុំមកវាចុះមកពេលខ្លីពេកខ្ញុំចប់អឺជុំសាកពីខ្លីធ្វើការពេញធិលីង afternoon shift ឡើងយប់ពេលថ្ងៃទៅសាលាអត់ដឹងថ្ងៃទាំងយប់ទេណាហើយអញ្ចឹងក៏ដល់ចូលមហាវិទ្យាល័យសត្វសាស្ត្រយ៉ាងនេះអត់ដឹងអា daylight saving ហ្មងទេបងប្អូននាឡិកា
វាភ្លេចហ្នឹងអត់សឹកដឹងមកនេះចំនួននឹងនិយាយត្រង់ជន់អីពីថ្ងៃក្រោយបានដឹងតែគេដូរម៉ោងណាតោះយើងធ្វើការរោងចក្របានយើងដែលគេរំលឹកយើងតាដល់ទៅទៅរៀនមហាវិទ្យាល័យសុខសាឆ្នាំទី1ជាមួយមិត្តភ័ក្តិមកពីម៉ាឡេទៀតពីរអ្នកហ្នឹងហើយនៅកតុបជាមួយគ្នាព្រោះផ្ទះអត់មានលុយជួលទេហ្នឹងយើងជួលផ្ទះមួយផ្ទះហ្នឹងវាមានតែពីរកតុបផ្ទះទុយទុយនៅចិត្តមហាវិទ្យាល័យណាម៉ែប៊ុនសកលវិទ្យាល័យម៉ែប៊ុនកតុបហ្នឹងជាអៀតមែនតើដាក់ទឹកក្រែបានតែពីរទុយទុយជាប់បាត់អត់មានកន្លែងអង្គុយរៀនទេម្ល៉េះរៀនគេថាអង្គុយចុងក្រែមួយអាម្នាក់ទៅអង្គុយក្រៅទៅអង្គុយក្រៅដាក់កូនតុកមួយអង្គុយរៀនហើយថ្ងៃថ្ងៃរៀនហ្នឹងចិត្តប្រឡងហ៎ថ្ងៃប្រឡងហ៎ហើយមួយឆ្នាំប្រឡងម្ដងឯងនិយាយលេងតែពិតប្រកបណាស់ចំនួនខ្ញុំណាមួយឆ្នាំប្រឡងតែម្ដងអត់មានលើតែ3ខែម្ដង3ខែម្ដងអត់ទេអ្នកឯងពីដើមឆ្នាំដល់ចុងឆ្នាំប្រឡងម្ដងណៃធ្លាក់តែមុខក្រោយក៏រៀនម្ដងទៀតរីភីតគេហៅរីភីតឆ្នាំក្រោយណៃឆ្នាំម្ដងទៀតចេញសពលើនេះអត់ទេធ្លាក់មុខណៃរៀនតែមុខពួកខ្ញុំអត់ទេហើយក៏រៀនរៀនទៅដល់ពេលទៅអបសពគេយប់ឡើងមានចម្រៀងមួយកាលហ្នឹងគេថាមួយអាទិត្យគេមានគេហៅថាលេខ1ប្រហែលអាទិត្យហ្នឹងមានបបត់ហ្នឹងគេថាប្រហែលអាទិត្យចេះស្ដាប់វាតែពេលដល់ម៉ោងហ្នឹងអាយ៉ាយើងស្ដាប់តែពីរអ្នកស្ដាប់តារៀនសិនមកស្ដាប់ចាប់ទៅបត់ហ្នឹងគេហៅបត់ថា Hello និយាយច្រៀងដោយលោក Lionel Richie ណា Hello isn't you looking for isn't me you looking forI enjoy Zai whatever ចូលចិត្តរបស់អង្គវិវាអាទិត្យហ្នឹងក៏វាលេខ1អាទិត្យហ្នឹងក៏លេខ1ស្លាប់ហើយបិទរយោបាត់អត់ដឹង daylight save វិញទេពេលប្រឡងថ្ងៃទី1គឺប្រឡងទី1ជិះកង់ទៅទាំងអស់គ្នាមិត្តភ័ក្តិម៉ាឡេទៅដល់មុខសាលាចុះស្ងាត់មែនលោកហើយអត់មានអ្នកណាអញ្ចឹងឈរនៅនឹងឯងជជែកគ្នាលេងស្រាប់តែសាស្ត្រាចារ្យបង្រៀនមុខវិជ្ជា physiotherapy ហ្នឹងក៏ physiology កាត់ខ្ញុំហ្នឹងកាត់ស្រាចំពីអ្នកពីអ្នកឯងធ្វើអីហ្នឹងខ្ញុំថានឹងចាប់ចូលប្រឡងអត់ឃើញដល់តន់មកអញ្ចឹងគេអត់តន់បើកកន្ទុបហាគេចូលប្រឡងមកម៉ោងប៉ុណ្ណឹងនៅក្នុងកន្ទុបហ៎តែឯងមិនទៅងប់ងប់ពួកខ្ញុំផាសញ្ញាហ្មងរត់ចូលកន្ទុបភ្លាមហ្មងមកចាស់ថ្លៃគេនៅពេញកន្ទុបកន្លែងប្រឡងចូលដល់អង្គុយប៉ុកមកអង្គុយប៉ុកដល់ប្រហែល80ចំប្រែចំ100អ្នកហ្នឹងឆ្នាំទី1កាលនេះគេយកបែប80តែយក100ចំនួនខ្ញុំកាត់យកឡើង2 300អ្នកម្ដងណាគួយប៉ុក register មកជួបខ្ញុំភ្លាមអ្នកឯងវាគឺយឺតអូយខ្ញុំភ្លេចដូរមកពីអ្នកខ្ញុំណាខំហ่ะគឺយឺតមួយម៉ោងបរិបពុប្រឡងវា3ម៉ោងអូខំខំដល់ចប់ហើយគេហៅយើងទៅក្រទៀតគាត់ប្រាប់ពី register តែអ្នកឯងត្រូវទៅជួបខ្ញុំតោះដល់លេងស្ដីឲ្យយើងមកមិនមែនជួយអាណិតយើងស្ដីឲ្យពីអ្នកហើយខ្ញុំអត់គ្រប់ព្រួយថ្មិចយថាកម្មយឺតខាត់មួយម៉ោងធ្លាក់ទៅកំដឹងថ្មិចពួកម៉ាក់ខ្ញុំហ្នឹងតែយំសុំវងរេស្ត្រថាសុំឲ្យខ្ញុំថែមួយម៉ោងប្រឡងមកអត់ទេមើលណៃធ្លាក់រឿងណៃមើលណៃជាប់គឺរឿងណៃប៉ុន្តែរឿងឯគ្នាយំខ្ញុំនិយាយទៅរឿងយំពេលដែលគ្នាចង់មករៀនអូស្ត្រាលីនេះបងប្រុសនិងគ្នាប្អូនប្រុសពីរនាក់ហ្នឹងបងប្រុសប្អូនប្រុសចង់មករៀននៅអូស្ត្រាលីបងចង់មកមុនទេចាប់ខ្មែរសក់ខ្មៅយើងគេត្រូវបងមកមុនបងមកតាមក្រោយគេអត់ឲ្យបងប្អូននឹងណាមិត្តភក្តិសម្លាញ់ចិត្តកតុបមួយគ្នាណាគ្នាចង់មកមុនប្រឆាំងមួយឪម៉ែម៉ែឪម៉ែថាណោះឲ្យឲ្យបងទៅមុនអរិវា
ពួកម៉ាក់ខ្ញុំសន្យាថាវានឹងរៀនអត់បានបន្ទុកយ៉ាងច្រើនបង្ហាញឲ្យម៉ែថាច្រើនជាងគេហេដល់វាខាត់មួយម៉ោងនេះគេអត់ឲ្យវាថែមួយម៉ោងនេះវាត្រូវបន្ទុកតិចហ៎មកអូម៉ៃវិញស្ដីឲ្យវាទៅឯងបកកាយឲ្យថាឯងបានបន្ទុកច្រើនចុងចប់ទៅណាតាមពិតបងប្រុសវាមកតាមក្រោយឯងដល់មួយឆ្នាំពីរគាត់បាត់បានមកបានវារើទៅស៊ីដនីទៅវាទៅជាទៅស៊ីដនីបញ្ចប់ចេញមហាវិទ្យាល័យស៊ីដនីទៅវិញណាហើយខ្ញុំនៅម៉ែប៊ុនដែរនិយាយវាយល់មិនដឹងចឹងហើយគ្រឿង3ទៅសារជាខ្ញុំទៅយឺទេហើយសំណាងដែរនិយាយទៅសំណាងអញ្ចឹងមកក្នុងអត្តបទជាមួយដាក់ឲ្យបងប្អូនមើលលេខអត្តបទដែលសកលវិទ្យាល័យមកនេះទៅសេពីខ្ញុំឯណាខ្ញុំ3ទៅសារខ្ញុំយឺទេល្បីមកសាលាហ្នឹងមហាវិទ្យាល័យសាសនាហ្នឹងល្បីសាខ្ញុំយឺទេពោះចូលពុបពួកគេមើលខ្ញុំទាំងអស់គ្នាអ្នកណាមស្គាល់ឈ្មោះខ្ញុំ Richard ល្បីដោយសារខ្ញុំយឺតមួយម៉ោងប៉ុន្តែខ្ញុំប្រឡងជាប់ខាតមួយម៉ោងគេ3ម៉ោងខ្ញុំ2ម៉ោងខ្ញុំប្រឡងជាប់អាហ្នឹងបើគេស្គាល់ខ្ញុំច្បាស់រហូតមកដល់ឡើងមិត្តភ័ក្តិណាក៏ស្គាល់ខ្ញុំដែរចំនួនខ្ញុំហ្នឹងបងប្អូនខ្ញុំ84ណាគេណាមស្គាល់ខ្ញុំនឹងចែកវិញ្ញាណនិយាយរឿងកំសែងលេងរឿងពិតប្រកបរឿងពិតអានេះធ្លាក់ល្បីដោយសារតែយើងទៅយឺតមួយម៉ោងសុកនេះវាដូរម៉ោងខែក្តៅវាដូរម៉ោងថែមមួយម៉ោង8ទៅម៉ោង9ចប់អាខ្លួនឯងម៉ោង9គេម៉ោង10បាត់ហើយយើងថាម៉ោង9បាទសូមបញ្ចប់ត្រឹមនេះហើយសូមអរគុណមកមានអីអូខ្លាញ់ត្រីពូនញ៉ាំចោះមកលីងអីអត់បញ្ហាទេប៉ុន្តែយើងមើលគុណភាពដូចខ្ញុំជម្រាបហើយខាងត្រីបើចង់ល្អមើលអុយ EPA DHA ហើយតើបើប្រសិនជានៅប្រទេសអូស្ត្រាលីយើងតើវាមានអក្សរ OSL OSR អត់ OSL អត់ AUST ហើយ L ហើយលេខ number វាណាអានេះភាគច្រើនគុណភាពល្អហើយព្រោះក្រសួងសុខាភិបាលគេទទួលស្គាល់ត្រូវយើងសូមច្បាប់ត្រឹមត្រូវហើយគេថាញ៉ាំទៅជាជំនួយរបស់យើងដោយមិនមានគ្រោះថ្នាក់យើងជាជំនួយមិនមែនព្យាបាលទេចាំពីស្រុកនេះមានចាស់មួយជំនួយមួយព្យាបាលបាទហើយយើងត្រូវការជំនួយចិននេះបាទចប់រឿងនឹងមួយសំណួរនឹងមួយទៀតហ៊ុនថាលីអត់អួតទេលោកពូអញ្ចឹងឈឺក្បាលធម្មតាទេប្រហែលជាគិតច្រើនមុនប្រឡងឬស្អីចឹងខ្ញុំមិនដឹងមូលហេតុច្រើនណាបងហ៊ុនថាលីហើយអត់ចាញ់ពលឺទេអត់ចាញ់ពលឺថ្ងៃឬពលឺភ្លើងអញ្ចឹងទេភាកច្រើនមិនមែនប្រកាំងទេដោយសារតែមូលហេតុអីផ្សេងផ្សេងទេឈឺក្បាលបងប្អូនថា tension headache ក៏ឈឺក្បាលជាបងឯណាមួយចង់និយាយវាមូលហើយច្រើនខ្ញុំចង់និយាយជូនបើចង់ចែកបងប្អូនដាក់បន្តិចខ្ញុំមើលយប់នេះខ្ញុំនឹងប្រវល់មើលថាតើបងប្អូនចង់និយាយប្រធានបទអតីតក្រោយអីខ្ញុំនិយាយប្រធានបទនឹងជូនបងប្អូនមកស្រួលខ្ញុំនិយាយដោយសារតែបងប្អូនមកទិញថ្នាំខ្ញុំច្រើនអំពីរោគថ្នាំជំនួយនៃខ្លាញ់ត្រីនិងគ្លូកូសាមីនអីថ្ងៃនេះបាទខ្ញុំយកលើប្រធានបទមកចែកជូនបងប្អូនណាហើយអតីតមុនខ្ញុំនិយាយពីរឿងកាល់ស្យូមនេះសារបងប្អូនថាចែកនិយាយរឿងពុកចឹងចង់ស្ដៅស្អីស្អីណាបងខ្ញុំនិយាយអំពីកាល់ស្យូមនិងវីតាមីន D យ៉ាងចំអីហ្នឹងគុណសម្បត្តិរបស់វីតាមីន D នឹងអីណាអានឹងទៅហើយបើតាមអតីតកាលខ្ញុំមិនដឹងអីបងខ្ញុំសួរបងប្អូនចង់បានអីខ្ញុំមានច្រើនចង់ដឹងអំពីរោគកាពះវិញទៀតខ្ញុំនិយាយទៀតតលីកាពះឈឺកាពះអរមេហាមហារីកាពះអីណាខ្ញុំនិយាយបានទៀតមិនចង់ចេះភើចេះអីណាតែកាស៊ីតច្រើនបន្ថយមិនអីនឹងមហូបអាហារមិនខ្ញុំចង់មិនចង់ណាខ្ញុំស៊ីសំបងប្អូនខ្លះស្ដាប់ខ្ញុំញឹកញាប់ហើយអត់ចង់ដឹងទៀតទេម្ល៉េះនេះណាបុលីអេងប្រពុស70រស្ធរទេវតាថេរសាលោកពូអាយុសុខសាធុអរគុណបុលីអេងបើថាបានអាយុវិញចែកជួយទៅទៀតខ្ញុំនិយាយត្រង់អស់កម្លាំងមិនក្តៅតែខ្ញុំមុខ iPad ខ្ញុំគឺខ្ញុំមានកម្លាំងមកមានកម្លាំងមានន័យតែខ្ញុំអាចចែកអំលេចសុខភាពជូនបងប្អូនទាំងអស់
ខ្ញុំនិយាយលេងបន្តិចទៀតទៅចោះមុនបញ្ចប់យប់នេះឲ្យយូរបន្តិចទៅចោះទោះជាហត់មិនក៏ដោយខ្ញុំដែលមានចិត្តយ៉ាងខ្លាំងក្លាចង់ជួយបងប្អូនដែលមានមូលហេតុពីរទី1ពេលតែខ្ញុំទៅប្រទេសខ្មែរ2014ឆ្នាំ2014អង្គការសហប្រជាជាតិផ្នែកសុខភាព WHO World Health Organization បានអញ្ជើញខ្ញុំទៅខ្ញុំចាប់ផ្ដើមនិយាយលេងតិចតិចពីរឿងប្រវត្តិខ្ញុំណាអញ្ជើញខ្ញុំទៅកែប្រែផ្នែកសុខាភិបាលខាង Pharmacy នៅប្រទេសខ្មែរយើងគឺប្រធានអង្គការសហប្រជាជាតិ WHO គឺនៅប្រទេសខ្មែរយើងពេលហ្នឹងគេទូតត្រាម៉ាអាស៊ីគឺថាមកអាស៊ីកាលនេះខ្ញុំចាំដូចគេខ្ញុំនិយាយត្រង់2014ខ្ញុំទៅសុខភាពពុទ្ធទី1ខ្ញុំទៅ2013គ្រួសារមួយគ្រួសារខ្ញុំជាមួយគ្រួសារបងប្រុសខ្ញុំខ្ញុំទៅសុខយើងដូចជាប្រទេសថ្មីចេះពួកខ្លប់នៅក្នុងឆ្នាំ1975មុនពតពតចូលណាវាជាកន្លែងមួយចាំមកទល់ទៅថ្ងៃនេះអត់មានភ្លេចកន្លែងច្រករហូតណាផ្សារថ្មីផ្សារចាស់មិនចាំទាំងអស់គីឡូលេខ4គីឡូលេខ1ចាំតែឥឡូវនេះពេលដល់2013ទៅនេះមកចាស់ខ្លាចដូចជាប្រទេសថ្មីចេះតែម្ដងរំភើបឡើងស្រក់ទឹកផ្នែកអីប្រាប់ថងពួកយើងមិនដែលបានជួបប្រទេសយើងយូរពេកហ៎តាំងពី2079ដែលរត់ចាញ់2000មកពេលដែលទៅនឹងប្រធានអង្គការអន្តរជាតិដែរប៉ុនក្នុងខែក្រោមឆាប់របស់ WHO នឹងគឺលោកឈ្មោះ John Jackson គាត់ជាអ្នករាប់អានខ្ញុំគាត់ពេលខ្ញុំដែលចេញថ្មីថ្មីមិនទាន់ចប់នៅឡើយក៏ដូចជួបគាត់គាត់រាប់អានខ្ញុំដល់ណាការរាប់អាននឹងទៅជារាប់អានគាត់ជាមាន Pharmacy បារាយហើយគាត់ចិនគាត់ណា International Pharmacy Federation គាត់អញ្ជើញខ្ញុំទៅក្នុងនាមអង្គការសហប្រជាជាតិហើយគាត់មានធ្វើប្រធានពីរមានមួយទៀត Pacific South Pacific សៃមួយទៀតហ៎ខ្ញុំសេតកូលនេះគាត់ជួយខ្ញុំគាត់ជួយខ្ញុំទៅគាត់ថាទៅមិនទៅថតវីដេអូអីពី Pharmacy ខ្ញុំដែលខ្ញុំចាក់មើលម្ដងដែរបងប្អូនមិនបានឃើញដល់ខ្ញុំចាក់វីដេអូម្ដងទៀតហ្នឹងទៅក្នុងនាមថា3ថ្ងៃហ្នឹងជួយបង្រៀនឯងស្វែងទៅមិនសុខផ្នែកឲ្យយល់ថាត្រូវធ្វើម៉េចកែប្រែក្នុងការជួនឆ្នាំប្រជាជនយើងអសតការីគួរតែនៅ Pharmacy ត្រូវទុកដាក់ឆ្នាំរបៀបម៉េចត្រូវចាំមានមន្ទីរសិទ្ធិវិបមិនត្រូវកត់ត្រាទុកឆ្នាំផុតថ្ងៃអីថ្ងៃមកមានគ្រូថាប់ដល់ប្រជាជនទៅកត់ការីកាទៅសុខាភិបាលមិនមិនសុខនេះមានអង្គការច្រើនណាមានបញ្ហាអីទាស់ទាំងត្រូវរីកាដូចខ្ញុំឡាប្រងរីកាទៀតខ្មែរយើងម្នាក់ញ៉ាំអាឡូភីរ៉ូតសັບតែចាញ់គាត់ថាខ្ញុំឃើញដឹងភ្លៀងពុតនឹងភ្ញាក់ហ្មងមុខគាត់ខ្មៅដូចយើងថាខូចកលៀននឹងខូចផ្លាមចឹងតែខ្ញុំគាត់មើលផ្សេងហ្មងគាត់ថាគឺងាកស្បែកគាត់តិចខ្ញុំដឹងហ្មងខ្ញុំថាចំតោះអាឡូភីរ៉ូតពុះក្នុងមួយជីវិតខ្ញុំមានដូចតែមានតែ2ដងឬ3ដងខ្ញុំជួបមួយជីវិតខ្ញុំ40ផ្លែឆ្នាំដូចជាសន្តការអីពួកតែអនិច្ចរបស់សន្តការក៏ប្រឆាំងថាចំបីខ្ញុំដឹងខ្ញុំថាខ្ញុំជួបប្រទេសនេះលើនឯងត្រូវប្រយ័ត្នមិនទៅនឹងក្នុងការកែប្រែអញ្ចឹងហើយយើងទៅកាដេកាបាទរបស់ខ្ញុំទៅនឹងពេលនឹងអង្គការសហជីវិតប្រធានធំនឹងជួបខ្ញុំដល់ផ្លូវសម្ងាត់មួយឲ្យខ្ញុំទៅជួបនៅហូតែលមួយខ្ញុំនៅហូតែលអីនិយាយត្រង់អត់ចាំឈ្មោះទៀតល្អគាត់ទៅអង្គុយជុំញ៉ាំកាហ្វេ3នាក់តែលោកចេង John Jackson លោកប្រធានអង្គការសហជីវិតអាស៊ីហ្នឹងប្រចាំអាស៊ីខាងផ្នែកសុខភាពហ្នឹងជាមួយខ្ញុំតែ3នាក់ជាជិតគ្នាគាត់អង្វរគាត់ខ្ញុំ3ខែអញ្ជើញមកសុខខ្មែរម្ដងដើម្បីជួយឲ្យយោបល់ផ្នែកខាង Pharmacy ហី
ត្រូវធ្វើម៉េចកែប្រែបន្តិចម្ដងប្រភេទទេប្រទេសថៃគេជឿនលឿនជាងគេមានប្រជុំរាល់ឆ្នាំអំពីផ្នែកខាង Pharmacy នឹងប្រទេសវៀតណាមក៏នៅឆ្ងាយយើងឆ្ងាយដែរណាតែប៉ុណ្្នឹងឯងតែខ្ញុំអត់បានទៅរវល់ពេកមកហើយខ្ញុំក៏សម្រេចចិត្តយូរទៅហើយបង្កផងក៏មានបញ្ហាផ្នែកសុខភាពគាត់បន្តិចក៏ប្រមូលខ្ញុំធ្វើនិយាយសុខភាពប៉ះកាលខ្ញុំធ្វើដែរខ្ញុំធ្វើជាគ្លីបទូទូជាខ្លីខ្លីដាក់ក្នុង Pharmacy ខ្ញុំអញ្ចឹងទៅក៏បានដាក់អញ្ចឹងទៅហើយក៏ខ្ញុំមិនបានទៅ3ខែម្ដងដោយអង្គការសុខាភិបាលចង់ឲ្យខ្ញុំជួយទៅណាខ្ញុំមិនបានទៅទៅគាត់ចេះតែទឿនខ្ញុំហើយលោកចន់ Jackson ហ្នឹងដល់ពេលមួយដល់កូនខ្ញុំទៅទទួលគាត់កូនស្រីខ្ញុំយូរឆ្នាំ7ឆ្នាំមុនរៀនចប់ Pharmacy គាត់បានមេដាយមាសពួកមួយឆ្នាំលេខ1លេខ1ហ្នឹងគេឲ្យមេដាយមាសមួយគាត់មេដាយមាសមកសកលវិទ្យាល័យមួយមួយខណៈបើយើង Pharmacy ពីឆ្នាំទី1ដល់ឆ្នាំទី4លេខ1រហូតឆ្នាំទី5គេនឹងប្រគល់មេដាយមាសយើងឲ្យគេហៅ Gold Medal Gold Medalist នៅមាននៅក្នុងនេះកញ្ចក់នេះខ្ញុំចង់ឲ្យដឹងដល់បងប្អូនមើលគាត់ក៏និយាយលេងខ្ញុំមកបើនិយាយរបៀបស្អីខ្ញុំណាណាឯងមើលមិនព្រមគោជួយថាខ្ញុំតបរួចហើយខ្ញុំចូលគ្រូសាខ្ញុំលេងថានេះគ្រូសាខ្ញុំឲ្យទៅគាត់គាត់ថានៅតែទៅតាក់តងគ្នាត្រូវទៅទៀតប៉ុន្តែខ្ញុំអត់ទៅក៏រឿងខ្ញុំឲ្យយកបល់អង្គការសាភីទេថាយើងគួរតែទិញរយោមួយទូទូទៅកូនរយោមួយថោកនេះចែកប្រជាជននៅក្រីក្រតាមជនបទទៅហើយក៏សុខសកាប្រាប់ផ្សាយពីនីតិសុខភាពឲ្យប្រជាជនយើងអំពីសុខភាពទៅក៏ជាការល្អមួយតែក៏ខ្ញុំអត់ដឹងដែរទេហើយឬក៏មួយខ្ញុំបញ្យលអត់មួយទៀតដែរខ្ញុំជួយយោបល់អង្គការសាភីជាតិប្រធាននឹងពួកអាស៊ីធំហ្នឹងបងប្អូនខ្ញុំនិយាយថាគាត់ដែរខាវមកអាស៊ីមែនទាំងជប៉ុនទាំងចិនទាំងកូរ៉េទាំងស្អីទាំងអស់ទាំងថៃទាំងឥណ្ឌាទាំងអីទាំងអស់ណាអានឹងមកទ្វីបហ្នឹងបងប្អូនធំណាខ្ញុំចង់និយាយឲ្យចាំនិយាយពីរឿងនេះដែលខ្ញុំទៅយកឯកសារមកបង្ហាញបងប្អូនតិចតើខ្ញុំនិយាយអីខ្លះ3ថ្ងៃហ្នឹងបង្រៀនខ្មែរយើងអីខ្លះថ្ងៃហ្នឹងបង្រៀនជាមួយគុណជនជាតិគេ3 4 5នាក់ទៀតណាបងប្អូនមិនតែខ្ញុំម្នាក់តែខ្ញុំនិយាយជាអ្នកនិយាយជាងគេគឺខ្ញុំអ្នកបង្រៀនទាំងអស់គេក៏ជួយបន្ថែមបន្ថយឬក៏គេក៏តែជាជួយដែលថា support ខ្ញុំមិនទៅនិយាយទេបងប្អូនជួនយោបល់អង្គការសុខាភិបាលទិញ mobile phone ទៅកាលហ្នឹងបញ្ញាកាលហ្នឹងឆ្នាំ2014ខ្ញុំមិនដឹងថ្លៃម៉ាញថាទិញថោកបំផុតចែកប្រជាជនក្រីក្រតាមជនបទទៅអង្គការសុខាភិបាលចំណាយលុយទៅហើយឲ្យក្រសួងសុខាភិបាល website ទៅតាម Facebook ដូចធ្វើយើងឡើងអញ្ចឹងណាតែខ្ញុំអត់ដឹងទេពីទូលដល់តែខ្ញុំកម្របានទៅក្រៅពី Cambodia Division នឹងទីពេលនគរទេវខ្ញុំចេញចូលណាហើយនឹងតែប៉ុណ្្នឹងតែ2016 17មកបង្កប់ក៏នៅកថាជាងធ្វើក្រោយពីខ្ញុំទៅคลิปໃຄក៏ចាប់បានធ្វើคลิปធំធំណាកន្លងម៉ោង5 10នាទីណាបន្តមកទៀតក៏ថាដាក់ live អញ្ចឹងទៅ SK Media ទៅក៏ live រហូតមកទល់សប្ដាហ៍នេះទៅបងប្អូន live អញ្ចឹងដោយសារដើម្បីសុខភាពរបស់ប្រជាជនយើងនៅប្រទេសខ្មែរនៅអូស្ត្រាលីតែធ្វើអញ្ចឹងទៅហាក់ដូចជាដោយសារវិជាសាស្ត្រវិជឿនលឿនពេកពិភពលោកណាណាក៏ចង់ដឹងក៏ឃើញដែរឡើយ share គ្នាទៅតែថ្ងៃនេះខ្ញុំប៉ូលីបន្តែប្រាប់ខ្ញុំថាគាត់ថាខ្ញុំនិយាយអតីតមុនប៉ូលីបន្តែយិតអតីតមុនដែលខ្ញុំទៅស៊ីដនីអតីតមុនមួយទៀតណាគេដាក់ចូលក្នុង YouTube បាត់កាត់ខ្លីៗបាត់គេហៅថាអីគេហៅថា success reveal បងប្អូនហើយបងប្អូនខ្មែរយើងមកច្រើនបង្ហាញខ្ញុំចឹងខ្លះបងប្អូនមកលេងស្រុកខ្មែរក៏ចង់ជួបខ្ញុំគេថាអូឃើញនៅ YouTube ណាចុះខ្ញុំមិនដឹងនិយាយ YouTube ប៉ុន្តែពួក YouTube គេយកទៅដាក់ហើយគេកាត់ខ្លីៗគេផ្សាយពាណិជ្ជកម្មដើម្បីបានលុយផ្សាយពាណិជ្ជកម្មបានលុយហើយបានគេនិយាយពីខ្ញុំបន្តិចប៉ូលីបន្តែណាជួនខ្ញុំជួនប៉ូលីបន្តែគេកាត់ចកកងកងហើយអត់ខ្វះងប់
អាចចេញមួយនោះខ្ញុំគាត់ជាបងខ្ញុំហៅគាត់ចេញទៅចាំប៉ុន្តែប្រកបមិនជាបងខ្ញុំប្រហែលគាត់បង្ហាញខ្ញុំថាជុំមិនឃើញគាត់គាត់មើលម្ដងពីរទៅរាល់ថ្ងៃចេញមករហូតឃើញថាលឹមសួរឯងឃើញតែលឹមសួរឯងជួយឯងពូននេះបន្តែជួយលឹមសួរណាអូគេដាក់ YouTube រឿងនឹងចាញ់នេះបងខ្ញុំមកដល់សុខនីតិសុខភាពសុខភាពនេះគឺដើម្បីសុខភាពទាំងអស់គ្នាខ្មែរយើងជុំវិញពិភពលោក COVID គេសរសើរយើងដោយសារតែ social media នេះដែរដោយសារតែ Facebook ដែរខ្មែរយើងជុំវិញពិភពលោកគេថាបានចាក់វ៉ាក់សាំងច្រើនជាងគេបំពុះខ្មែរយើងណាបងប្អូនមែនសាគេបាទអញ្ចឹងខ្ញុំបញ្ចប់ទៅចោះមើលសំណួរទៀតដើម្បីរនសំណួរទីលក្ខណៈសុផលអរគុណដែលចម្រៃជីវិតនឹងវិជ្ជាសាស្ត្រដែលជួយខ្ញុំសូមអរមិនអានទាំងអស់បងប្អូនមួយទៀតខ្ញុំភ្លេចដាក់នេះខ្ញុំភ្លេចយកខ្ញុំមានតែ battery ប៉ុន្តែខ្ញុំភ្លេចដាក់ដល់អរគុណលោកអំនៃចៃរំលែកពីពិសោធន៍និងវិជ្ជាសាស្ត្រដល់ជំនឿរួមយើងអស់គ្នាបានបាទអរគុណបងប្អូនលក្ខណៈសុផលហើយអ្វីដែលអស្ចារ្យនោះគឺលោកអង្គវិញដែលអស្ចារ្យគឺលោកឯងក៏ដែរអ្វីដែលអស្ចារ្យនោះគឺលោកអមអនុញ្ញាតឲ្យសួរសំណួរគ្រប់បែបយ៉ាងតាក់ទងសុខភាពបាទអរគុណសួរឯកបាននេះខ្ញុំជួយបើមានពេលរីងនៅ Pharmacy បើខ្ញុំនៅ Pharmacy ខ្ញុំមានការបងប្អូនមើល link Pharmacy Facebook ណាឃើញខ្ញុំរូបខ្ញុំចុចលើក្បាលខ្ញុំប៉ follow ខ្ញុំណាឃើញថាថ្ងៃណាខ្ញុំនៅ Pharmacy 4 ថ្ងៃយ៉ាងតិចណាហើយមកម៉ោងខ្ញុំនៅរីងទៅក៏បានដែរខ្ញុំនឹងឆ្លើយតែខ្ញុំទៅវល់មិនក៏ខ្ញុំឆ្លើយឆ្លើយតាមទូរស័ព្ទដែរតែបើអត់ទេ text message ទៅនៅ mobile phone ពួកខ្ញុំនៅ Pharmacy ខ្ញុំនឹងឆ្លើយឆ្លើយទៅវិញជួយខ្ញុំសង្ឃឹមថានឹងមានពេលមួយណានឹងអាចជួបលោកអ៊ំផ្ទាល់ដោយសេចក្តីបាទអរគុណខ្ញុំជួបខ្មែរយើងច្រើនខ្ញុំសូមអរគុណដែលខ្មែរមកប្រសពខ្មែរយើងមកជួបខ្ញុំសេះលោកខ្ញុំចេញខ្ញុំលើកដៃថ្វាយព្រះដែលទទួលខ្ញុំរាប់អានខ្ញុំហើយផ្ដល់កិត្តិយសខ្ញុំសូមថតរូបជាមួយខ្ញុំខ្ញុំសូមលើកអរគុណហ្មងខ្ញុំយកឃើញអ្នកដែលសូមថតមកខ្ញុំគឺផ្ដល់កិត្តិយសខ្ញុំដល់ខ្ញុំសូមអរគុណជាដៃចាប់ប្រកាតែសូមកុំភ្លេចជួយ share ទៅបានណាទោះជាល្អមិនល្អស៊ីសងបងប្អូនយល់ទេណាប៉ុន្តែ share ទៅបងប្អូនណា share បងប្អូនច្រើនណាស់កាន់ល្អណាស់ជាតែបើយល់ថាមិនល្អជាបងប្អូនខ្លះបើជាវិជ្ជាមន្តតាមដានទេមិនសบายចិត្តដោយបងប្អូនវិជ្ជាមន្តខ្លះមកសុខស្មាយជាឯកទេសចិត្តដិតរាប់ខ្ញុំមករាប់អានឯកទេសខាងផ្នែកក្តីឯកទេសខាងចិត្តសាស្ត្រខ្ញុំរាប់អានពីបេះដូងខ្ញុំមកខ្ញុំជួយនឹងជួយតញ្ញាំបាយជាមួយខ្ញុំមួយអីណាតាក់ទងបន្ទាននេះទៅទៅជួយខ្ញុំជានិចខ្ញុំចង់ចេញឈ្មោះបងប្អូនដែរគឺខ្ញុំដាក់កំណត់ខ្ញុំកំណត់គាត់តែងជួយខ្ញុំមិនដឹងមានពេលដាក់ខ្ញុំនៅហ្វីលមួយថ្ងៃមួយខ្ញុំហ្វីលបែតខ្ញុំប្របាក់ចិត្តមួយឡើយខ្ញុំឆ្លៀតយកនេះប្រហែលចង់ដាក់កំណត់គាត់តែងឲ្យខ្ញុំច្រើនណាខ្ញុំអត់ដឹងមានពេលដាក់ជួយបងប្អូនមើលណាគាត់តែងកំណត់ល្អណាបងប្អូនអំពីសង្គមយើងនៅនេះផងអំពីបុណ្យទានរបស់ខ្មែរយើងនៅនេះផងណាបងប្អូនអានេះខ្ញុំមើលអំពីមើលលីងហ្វាមស៊ីសិនតើបងប្អូនណាខ្លះដែលមើលបាទប្រឆាំងនៃការខូចរិចរិលនៃកោសិកាបាទអរគុណប៉ូលីពេញតែអញ្ចឹងអង្គអេនទីអុកស៊ីដិនហ្នឹងប៉ូលីពេញតែជួយយោបល់ពាក្យថ្មីហៅថាការប្រឆាំងរិចរិលនៃកោសិកាមែនព្រោះវិការពាក្យកុំឲ្យកោសិកាខូចកោសិកាវាមាន DNA មានក្រូម៉ូសូមផ្សេងផ្សេងវិញឆាខ្ញុំនិយាយទៅបងប្អូនកុំយល់ណាការពៀកំអយតាកោសិកាអកាអាជីតអាជែនរបស់យើងអានអីតប៉ប៉ខូតមានកែប្រែវាទៅមហារីកទៅសាអញ្ចឹងនេះលបឿនកោសិកាមួយថ្ងៃឲ្យថាវិតាមីនថាបង្កើតលបឿនក្នុង60គីឡូម៉ែត្រក្នុងម៉ោងបើព្រោះថាលឿនជាងគេវាហៅមហារីកដែរអញ្ចឹងតែប៉ុណ្្នឹងតែបងប្អូនពៀកមហារីកហ្នឹងដែរវាលបឿនខុសធម្មតាវាទៅជាមហារីកខ្មែរយើងប្រើពៀកហ្នឹងក៏ត្រូវល្អយ៉ាងដែរវុធីវុធីបាទអរគុណសុស្ដីតើមានប្រភេទថ្នាំអ្វីបង្កើតការចងចាំមានបង
ការចងចាំវាមាន2ចាំថ្ងៃក្រោយខ្ញុំនិយាយឲ្យខ្លីព្រោះនេះចង់អស់ថ្មហើយខ្ញុំភ្លេចខ្ញុំមានថ្មការពារ3សម្រាប់ដោតសម្រាប់ដោតការពារយើងប្រើវាបើយើងមិនប្រើគូក្បាលយើងខាត Don't use it យល់ឫចយើងប្រើយើងខាតដូចកំបិតយើងមិនសម្លៀងវាមើលសភៅច្រើនគិតឬតែមើលអត់ប្រើការវាគិតតែមើល Facebook មិនអត់ប្រើគិតលេខគិតអីកំប្រើវិញពេកជួនអីគិតនឹងដៃនឹងគូក្បាលខាតទៅវាចង់ចាំក៏ដោយណាអានឹងមួយទី2មានថ្នាំលេបឲ្យឈាមរត់ល្អគូក្បាលនេះដូច Ginkgo អ្វីវាដែលមាន Ginkgo ឬក៏មានជាតិម្យ៉ាងផ្សេងទៀតដែលបោះអល្មងធ្វើនឹងមកហ្វាមស៊ីខ្ញុំមាន2ក្រុមមួយជីងកូបោះអូស្ត្រីធ្វើមួយទៀតមានជីងកូដែរជាមួយជាតិមួយទៀតមួយទៀតដែរមាន3ដែរជួយគូបាចង់ចាំហើយមានជាតិទឹកមួយយ៉ាងតែគេជួយមែនខ្ញុំភ្លេចឈ្មោះហើយជំនួសឲ្យបងខៀងដាក់ក្បាលអាថាំទឹកហ្នឹងញ៉ាំទៅវាថ្លៃបន្តិចមួយថ្ងៃម្ដងញ៉ាំទៅវាជួយវាស៊ូមែនតែហ្នឹងវាស៊ូមែនអញ្ចឹងខៀងមកខៀងនៅមើលជួយមើលដាក់ប្រាំដូចសួរមែនតើអានឹងញ៉ាំថ្ងៃមិញជួយគូកឲ្យចងចាំប៉ុន្តែការចងចាំនឹងយើងប្រើវាផងហើយយើងញ៉ាំបន្លែផ្លែឈើមានច្រើនដូចណាត់គ្រាន់តែវល់ណាត់នឹងក៏វាជួយគូក្បាលដែរវាមានជាតិវាជួយបងប្អូនមានច្រើននេះចាំថ្ងៃណាញ់និយាយពីរឿងធម្មជាតិម្ហូបអាហារអ្វីដែលជួយគូក្បាលយើងឲ្យចងចាំនឹងការថែទាំគូក្បាលឲ្យចងចាំកុំឲ្យភ្លេចភ្លាំងចាំថ្ងៃណាខ្ញុំនិយាយអញ្ចឹងខ្ញុំដឹងអង្គរគូសាមីនតើពេលណាទៅជប់ប្រើរហូតថ្ងៃបងប្អូនឈឺដោយសារនឹងលើកលែងតែបងប្អូនឲ្យទៅថាឈឺជង្គង់ដោយសារតងុនតងោវាធួនពេកបើស្រកគីឡូទៅវាលែងឈឺមិនអាចលេបគ្លុយកូសាមីនទៀតទេដូចខ្ញុំនិយាយរឿងប្អូនម្នាក់ចា80គីឡូទីហោគាត់លោកនៅសល់តែ60ផ្លាយលែងឈឺជង្គង់លែងធំគ្លុយកូសាមីនបាត់លើឈាមក៏លែងមានទឹកនោមផ្អែមក៏លែងមានអានឹងដោយសារតែតងុនរបស់យើងវាធ្វើឲ្យមានគុណវិបត្តិម្ល៉េះគ្លុយកូសាមីនតែយើងឈឺរិចរិលដោយសារពីក្មេងយើងធ្វើការធន់យើងរត់លើស៊ីម៉ងយើងហាត់ប្រាណយើងលីសែងខ្លាំងពេកអានឹងវាជារឿងមួយលេបមករហូតដែរតែបើយើងដោយសារគីឡូយើងធួនពេកតែយើងបន្ថយគីឡូវាឡានធម្មតាទេតែតងុនដាក់ទៅ50គីឡូយើងដាក់70គីឡូវាមក50គីឡូលេងជង្គង់លេងឈឺអញ្ចឹងអានឹងយើងលេងដែរនឹងស៊ីសងកលៈទីស័កថ្ងៃណាខ្ញុំពន្យល់ច្បាស់តាមទៀតឥឡូវវាមកនេះចិត្តអស់ថ្មនេះមកខ្ញុំចង់បញ្ញត្តិខាងនេះជំរាបសួរលោកគ្រូត្រូវប្រភេទណាអាចជួយការចងចាំបានអានឹងចាំខ្ញុំនិយាយឲ្យក្រោយទៅចោះខ្ញុំបញ្យល់មិញខ្លីៗណាចាំថ្ងៃក្រោយនិយាយពីរឿងការចងចាំល្អលីងហើយអស់លលីងហើយខាងនេះសម្រួលខាងនេះអាចមានមកទៀតដែរខ្ញុំឃើញមិញដូចមកភ្លេចដែរមកប្រភេទដែលលក្ខណៈសុផលដែរទេជួនពលលោកអំបាអរគុណដែលជួនពលខ្ញុំសូមអរគុណជាអតិបរមាមកដោយសេចក្តីបាទស្រឡាញ់ពីគុណបាទអរគុណថ្ងៃណាជួបគ្នាណាហើយខ្ញុំដឹងអរិបងប្អូនបើមានពេលមកជួបពេលវេលាបើខ្ញុំមានពេលវេលាទេក្រៅពីសាលាក្រុងនិងមុនអង្គការមុស្តអីជួយខ្ញុំជូនបងប្អូនទៅញ៉ាំបាយនៅស្វីងវ៉ាវហើយដឹងថាស្វីងវ៉ាវជាកន្លែងមហូបអាហារឆ្ងាញ់មិនឆ្ងាញ់មែនតើជួយនៅឆានជាងស្រុកយើងទេព្រោះនេះប្រាប់ត្រង់ជាងជាងស្រុកយើងយូរទៀតឆានជាងស្រុកចិនទៀតព្រោះមហូបអាហារនេះរបស់របស់វាស្រស់សាច់ជ្រូកសាច់គោអីវាស្រស់ល្អផុយល្អបាទនេះនិយាយលេងទៅចាស់បាទសូមបញ្ចប់ត្រឹមនេះតោះហើយសូមលឹមលាបងប្អូនយើងទាំងអស់បាទសូមរឹកបាយថ្វាយព្រះហើយជូនពរឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនអាយុយឺនយូរសុខហើយសុខទៀតកុំឲ្យមានរោគពីទីប៉ុន្តែកុំភ្លេចថែទាំសុខភាពកុំឲ្យសំណុកពេកខិតខំរវល់រហូតអញ្ចឹងបានគេថាចាស់មិនមែនចាំយើងរីត្រែទេខ្ញុំអត់ចង់ឲ្យរីត្រែទេយើងរវល់រហូតល្អនោះបានយូរទៅវិញទេយើងកើតមកជាមនុស្សត្រូវរវល់រហូតដោយសត្វតតិចនិចបាទសូមអរគុណហើយបាទ
ជម្រាបវាទាំងអស់គ្នាបាទអរគុណណាស់បាទបាយបាយមកខ្ញុំសូមលាទីហើយខ្ញុំសូមចុចខាងលីមហ្វាមស៊ីមុនទៅចោះ